មានផ្កាយអីត្រូវជូនលោកគ្រូតាំងចិត្តបូជានៅពធក្នុងនាលកសោតព្រះអង្គសម្ដែងពីមោនយៈបដិបទាពីរោះគួរដល់ការសិក្សាចងចាំណាមកាថាយថាអហង្គយថាអហង្គតទៅនឹងការពិចារណាថាអាត្មាអញ្ញយ៉ាងណាយថាអហង្គតថាអេតេបល័យមើលជួបមិញរឿងបល័យស្រួលចាំដែរទេយថាអហង្គតថាអេតេយថាអេតេតថាអហង្គអត្តានាំងឧបមាកត្វានហនយៈនិខិតយេគឺបុគ្គលក៏បីពិចារណាដោយការយកខ្លួនឯងជាឧបមាគឺអាត្មាអញនឹងយ៉ាងណាសត្វទាំងឡាយនឹងក៏យ៉ាងនឹងសត្វទាំងឡាយយ៉ាងណាអាត្មាអញនឹងក៏យ៉ាងនឹងពិចារណាដូច្នេះហើយបុគ្គលនឹងឯងមិនកប់បីបៀតបៀនសត្វនឹងឯងដោយខ្លួនឯងឬមិនកប់បីប្រើអ្នកដតីនឹងឲ្យបៀតបៀនទេមានខ្លួនឯងជាឧបមាដូចយើងសូត្រពធអីចឹងយើងតាំងចិត្តឲ្យសពសត្វបានសេចក្តីសុខហើយទាំងដែលបានសូត្រផ្សាយមេត្តាហើយសត្វលោកមានសេចក្តីទុក្ខណាមានសេចក្តីទុក្ខទោះបីក្នុងរូបភាពនៃការមានបានខាងក្រៅក៏ពិតមែនប៉ុន្តែសេចក្តីទុក្ខដែលតាក់ទងនឹងកិលេសហ្នឹងក៏មិនទាន់បានលះបង់អត់មានការអប់រំចឹងសេចក្តីទុក្ខហ្នឹងក៏នៅតែមានចឹងក៏ជាអារម្មណ៍ដែលនាំឲ្យយើងមានមេត្តាណាមិនប្រាថ្នាបៀតបៀនដោយកាយដោយវាចាឬក៏សូម្បីតែដោយចិត្តនឹកគិតអីនឹងទេបើមានការកើតឡើងមកយើងរង្គាសក្នុងការប្រព្រឹត្តរបស់យើងដែលវាមានរបៀបអញ្ចឹងទៅលើសត្វដែលសត្វនឹងមានសេចក្តីទុកស្រេចស្រាប់ហើយស្រាប់ពីថាយើងវាមានការប្រព្រឹត្តអាគំនិតបែបនឹងកើតឡើងបន្ថែមទៅលើសត្វដែលមានសេចក្តីទុកនោះថែមទៀតហើយទាំងដែលខ្លួនយើងហ្នឹងក៏វាចម្រើនទៅដោយកិលេសដែលជាហេតុនាំឲ្យកើតទុក្ខបន្ថែមទៅទៀតដូចមានភ្លៀងមានអីអញ្ចឹងញាតិញោមនឹកគិតមើលដល់សពសត្វដែលមិនមានទីជ្រកកោនទាំងសតិរិឆានហើយក៏រួមក្នុងនោះមានមនុស្សផងដែរត្រូវលំបាកណាហើយក្នុងរឿងរាវនៃពធជាដកអីអីខ្លះទៀតក៏លោកលំបាកដោយការគួងនៅចាំបាទគួងចាំព្រះវសាមានភ្លើងឆេះអីអីចឹងទៅត្រូវអាស្រ័យអ្នកស្រុកដើម្បីបានជួយជួសជុលកសាងអីព្រោះអ្នកស្រុកបានបវារណាលោកឲ្យគួងចាំព្រះវសានៅក្នុងទីនេះហើយខ្វះខាតបច្ច័យ4អីអីក៏ខ្ញុំបកណាអ្នកតនុបម្រុងយើងគិតមើលការរស់នៅរបស់លោកគ្រាន់តែបានទីអាស្រ័យសម្រាប់រស់មិនប្រាថ្នាអីច្រើនផងក៏គួងតែមានរឿងឲ្យលោកលំបាកក្នុងការគួងចាំព្រះវសាអញ្ចឹងដែរក្នុងរឿងដែលលោកអ្នកសន្តោសប្រាថ្នាតិចអីអីចឹងទៅប្រើប្រាស់សេនាសនៈនឹងក្រនដែលដូចជាពោះដែលអាស្រ័យរួនកណ្ដុលតែដល់ពេលប៉ុណ្ណឹងហើយនៅមានរឿងឲ្យលំបាកអញ្ចឹងទៀតអញ្ចឹងក៏លោកគ្រូជើញមកឲ្យញាតិញោមតាំងចិត្តគ្រប់ពធតាមសំរុំពុហង្រីខ្ញុំបងគុំវ័នទាចពោះព្រះ
ปะกะเวียพระทวาทลายทลาปรมแตงพระสังโพระพังสีลาจันดาลุมอดพระปุตนิยมสมอ้อยสับสัตปะเดบัตตามทวาสะสนาบอวอลอโดยพระเนียมอรหังสัมมาเมียนกาเตรียมเกลโรเวียมโรเวียดโซนบองส้มอ้อยศาสนาสัมมาสัมปุตบริสัตมุกหมดทัดเทเจรกาลอภิบาลดอยสองปรมเปลี่ยงสมองตรังชัดช่องสักขาโซมนุเตวดาเมียนกากูรบเตียงยบขนองประศาสนาสมบานสำราชโดยใดธนาอในตอนนหาตุกหาจอบมองจุนสมนุลครูมุยขนองใบดอกเลยสามสับปมใบเตะตรงหนึ่งปีโคเดลเมียนกาประปรดในสัตปทานตังมอมให้กระหับประดัยเนี่ยเมียนลุยกะประกะไอ้เมาปวารณาโลกอ้อยสักดำใบบานเบียบานประไอ้จังเต๋อก็มันอาจจะประดับบานโลกมันเต้ากาหนองเรื่องตึงอ่อนหนังเต๋อปลัวบานจุมราเราสัตปทานมันจะมุ่นมันยิ่งอ่ะเจนโอ้มาเต้าเราได้ป่ะเนี่ยสู้ให้น่าสู้สุดดับเชียงอ๋อจังน่ะปุถุให้ก็โลกมันเลียบบองเหตุบุญนึงเตาจีกเรียบเวดำใบบานมีพระนึงเตะตั้งนกนองกาอบรมจิมเรนสตปทานนกนองสกดายนังนองใบดอกเลยสามสับใบรูปรูปให้มาชงอัลธาตาสตปทานเดลูกอบรมจิมเรนนกดอลกมรดนาเดทาเกวอร์นาระเบียบจังมันเตาปลัวแต่เมียนสตปทานเกิดแล้วให้ดอกไปอัดสตปทานเวงเตาเตาหรืออย่างไม่ให้ดอกละไปโลกเนี่ยบุกตั้งนกนองสตปทานจังให้เกวอร์นามันสักให้ดอลเปิลกระเรียเวให้ได้บัญชีเมียนสตปทานจังเดให้ไปบัญชีโยปได้เมียนโกนเมียนไอ้โดยเยวิสาขายแต่เมียนสตปทานบัญสอดตาตั้งที่เลยสตปทานน่ะพระพุทธองค์ทรงประกาศสุดใดคือบัญประกอบในพอลน่ะฉบับล้อได้เชี่ยวประการะนองกาคงในขนองพบพนุโหดเต๋อคือสมราชดอลโลกัตระเดินแต่ประธานนั่งก็น่ะจังเต๋ออุปาลิไซได้บานคงในขนองพบพนุหายนั่งตำแหน่งตำนองคณีจะมวยนั่งแต่ประธานนั่งมันอาถาตรลับเต๋อเชี่ยเรียบเรียกรุบกรองเตี๋ยเตวิ่งบ้านเดินนั่งเตยตำเนี่ยตำนองจมูกเนี่ยนั่งเอาปากนิสัยได้บ้านโจกันพลัวบุษบาปจิตเฮ้ยเฮ้ยบ้านในแต่ประธานจีโลกตระก็น่ะไอ้จำในเรื่องเดินในเชียงเรียบเรียอัดเมียนเอาปากนิสัยในขนมปุ๊บพลัวจังในขนมกากรุบกรองเตี๋ยเตยจังเตะตัวหนึ่งอุปนิสัยได้กวงเหนือขนมผนวกนี้คืออาถาจะสิกขาบอดเตอร์บ้านกาณาเนยเชียประถอยชวนจังคืออุปนิสัยกวงเหนือขนมผนวกผู้ประดับอบรมเตยขนมเปรมจักรยะทัวบ้านเคยพอคือโลกกัตระอย่างนั้นจังคือมันเลียจ่าผู้ผนวกเตยเพราะอุปนิสัยได้โจมกันบุญนั้นเมียนสลับหายโลกกัตระนั้นเพื่อเอากาควงเหนือขนมผู้ผนวกนั้นมอมตอมระหดต่อเตยเด่นกระนาคือได้เด็กยำนาอายุบาลปนังเด่นนะฉันมันได้ท่าเตะตรงหนึ่งโลกบาลสมรจเบียพอล
ก็น่ะมันเหมือนถ้าบานสมรัยเมียพอลเตยแต่หมอกบัวกรุบอังกรุบเนี่ยไอ้จังเตยเตยแต่ดอลเตยอุปนิสัยได้บัวหายนั่นคือมันตลอดเตยเวงเตยปีโปรเคยพอลในขนมปุบนู่นนั่นคือโลกกตระนั่นจังสิกได้นั่นคือเตยประกอบซ้อมนั่นอุปนิสัยได้บานหมอกบัวนั่งพองจังก็น่ะបសិនជាក្រិនតែបានស្ថាបឋានអប់រំអីចឹងទៅអត់ទាន់បានមគ្គផលទេក៏អាចទៅបានកណាហ្នឹងអត់មានអីដើម្បីបញ្ជាក់កម្លាំងចិត្តឲ្យគង់នៅក្នុងពុភ្នោះជាប់លាប់ទៅទេដល់ទៅបានសម្រេចផលគឺលោកតរៈមកឧបនិស្ស័យនៅក្នុងភ្នោះហ្នឹងត្រូវរក្សាបានហើយក៏មានសំណួរដែលឆ្ងល់ស្ដាប់កន្លងមកហ្នឹងអាមាសាក់សួរត្រង់ឯថាសច្ចៈការពិតដល់ពេលសច្ចៈនឹងវាប្រកបជាការពិតមកវាមានការចម្រើនបញ្ញាឬក៏ថាបញ្ញានឹងជាអ្នកដែលដឹងសច្ចៈពីរហ្នឹងដែលដែលសច្ចៈនឹងប្រកបជាការពិតមកពីមានបញ្ញាចឹងបញ្ញាអ្នកទៅឃើញសច្ចៈកណាតើបញ្ញាកើតឡើងសច្ចៈមានស្រាប់ហើយតែមោហៈវាធ្វើកិច្ចវែងទៅក្នុងនឹងទៅបានរាគៈទោសៈទិដ្ឋិមាននេះអីចរប្រត់ទៅដល់តែបញ្ញាកើតឡើងបានសច្ចៈនឹងប្រកាសសច្ចៈនឹងមានស្រាប់ហើយដូចរូបនៅក្នុងទីងងឹតចឹងហ្នឹងណាហ្នឹងឯងវាអត់ប្រកាសដូចសាងងឹតវាបាត់បាំងដល់ពលឺដាក់ពុបទៅគឺរូបនៅតែជារូបដដែលចឹងក៏ប៉ុន្តែវាប្រកាសក្នុងពលឺហ្នឹងណាហើយសំណួរមួយទៀតតាក់ទងនឹងរឿងភិក្ខុដែលត្រូវក្លាខំបានសម្រេចមគ្គផលហូតដល់អរហន្តហើយបើនិយាយតាក់ទងនឹងតិអិឆានអីចឹងយើងមិនដឹងទៅនិយាយសុំថានៅមកយុបអីមិនបានទៀតទេប៉ុន្តែដល់ពេលតាក់ទងនឹងរឿងបធិរៈទេសៈដូចថាសុំនៅមកយុបទៀតចឹងបើក្នុងពេលណាក៏ជាធរដែរហើយលោកចាំសុំនៅធ្វើអីបើគេអាកក៏ពេលនឹងបានមគ្គបានផលដោយក្លាខំទៅអត់បានណាមកពីលោកដឹងសមត្ថភាពរបស់លោកក្នុងការប្រតិបត្តិរបស់លោកមកនឹងគឺវាតកតងនឹងពេលវេលាក្នុងរាត្រីហ្នឹងគឺលោកដឹងពីអំណាចទីកិលេសដែលមានហ្នឹងហើយលោកអាចសុំបានជាមួយនឹងចៅហ្នឹងនិយាយគ្នាដាប់បានអញ្ចឹងទៅចឹងក៏ជាឱកាសដែលលោកបានតំណាក់តំណងជាមួយនឹងចៅហ្នឹងចឹងគឺនៅមរត្រីហើយលោកមិនប្រកាសថាត្រូវតែបានសម្រេចអីទៅទេប៉ុន្តែមានរឿងមួយហ្នឹងធ្វើឲ្យព្រះធិរៈហ្នឹងលោកបានសម្រេចទៅក៏បានមកប្រកាសនៅក្នុងអត្ថកថាសតបឋានសោតហ្នឹងទៅក៏ណាហ្នឹងហើយមិនមែនចេះតែបានគ្រប់អង្គហ្នឹងឯណាទេដែលមានឱកាសដើម្បីបាននៅរស់ថ្ងៃពីរថ្ងៃអីមួយខែពីរខែអីក៏ដោយការដែលមិនបានសម្រេចហ្នឹងក៏មានដល់ប្រធិរៈអង្គដតីចឹងទៅហើយអង្គដែលក្លាខំហ្នឹងក៏ដូចគ្នាមិនមែនថាក្លាខំទៅត្រូវបានសម្រេចជាមួយគ្នានឹងក្លាខំគ្រប់អង្គគ្រប់អីទៅដែរក្លាខំហើយចូលអស់ជីវិតទៅទាំងនៅបឋមជនទៅក៏មានដែរហើយក៏មិនបានលើកយកមកប្រកាសសម្ដែងនេះក៏ជាការប្រកាសសម្ដែងបញ្ជាក់ឲ្យឃើញថាផលដែលត្រូវសម្រេចនឹងវាមានអញ្ចឹងសម្បីតែក្នុងពេលដែលទទួលឧបតវៈហេតុមានក្លាខំមានការត្រូវដោយលំពេងអីអីហ្នឹងហើយត្រូវបានសម្រេចប៉ុន្តែមិនមែនសត្វតែអញ្ចឹងគ្រប់អង្គទេអង្គដែលមិនសម្រេចក៏មានដែរគ្រាន់តែលើកមកបញ្ជាក់ឲ្យឃើញផលនៃចិត្តប្រឋានបរិបត្តិហ្នឹងគឺមានការសម្រេចដោយអង្គនេះអង្គនេះអង្គនេះនឹងចឹងទៅហើយបធិរៈទេសៈហ្នឹងក៏លើកយកមកដោយសារថាសុំឱកាសពេលវេលាបានមករាត្រីហ្នឹងបានសម្រេចក៏លើកយកមកអញ្ចឹងទៅតែរឿងដតីទៀតក៏មានដែរទាំងហ្នឹងឯងក្នុងសេចក្តីហ្នឹងអរគុណហើយមួយសំណួរទៀតក្នុងសិក្ដីដែលលើកមកដើម្បីបានជាសំណួរអានក្នុងបីដកទៅឆ្ងល់ត្រង់ថាធម្មទេសនារបស់ព្រះអង្គគឺជាទីតក់ slot នៃសត្វហើយសម្ដែងតទៅទៀតតកតងនឹងកម្មសកោមហិកម្មតាយាតោបើតកតងរឿងបាបហាក់ដូចជាយល់ខ្លះប៉ុន្តែក្នុងរឿង
กรรมสกอมเหตุกรรมตียโตจีเดิมนั่นก็เมียนสมแดงเตะตรงเรื่องท่าสัตว์นั่นเพื่อบาปเราตัวพอลบาปเราเปิดบอนเราตัวพอลบอนหรือเมียนบอนน้องนั่งได้ไม่บานเราจะต่อสลดนะต่อสลดนี้ได้เงียนอภัยนะนะนะคือเตะตรงเตือนนั่งดำเนินวัฏสงสารก็น่ะดำเนินวัฏสงสารในขนมเรื่องปฐอยชวนสายวัฏดะนี่เมียนวัฏดะนั่นเองได้ประกาศแล้วเขียนตกนะดิฉันเนี่ยการนับเบิ้ลเย็นปีวัฏดะตกนั่นเป็นในขนมตกกษัตริย์จะวิจิอารามระบายเงียนเงียนอภัยโดยจีปรุงไอ้จังตุนยามเคยเคยพยนึกพยในขนมได้พระองค์เจ้าพรมนั่งเองคือสังขารทัวนั่งมันทัดเทมันเตรียมตัวให้มันเป็นจิตีปังเตะคำแต่ตกชัดถ้าบางการจิตพรมนั่งบางจิตีปังมันแต่อาสาระทัดเทอาจมีจิตีปังไอ้ในขนมพรมนั่งสักจังเต๋อคือเมียนแต่ประเดี๋ยวเป็นจิตีปังนั่งพรมดับผมใบเก่านั่งสัตว์เมียนเงียนน่ะพยในไปดับประธรรมจักกับประวัตินาโสดนั่งเดินน้องสิกรัยตรองท่าตอนไปหลอดตอนบานรูดพอดจะตกจังเต้าเมียนกาปปรตเต้าดอยกามจีรบกลุ่นนะเมียนบาปเมียนบนกันนะน้องสองสารวัตรอันนั้นวิจโจนึกน้องอภิสังขาได้เชี่ยวัดดับเพยสมใบบนนึกน้องนั่งกระดาษนะขอบคุณนะสาธุคุณเจ้าท่านมนต์สวยสมอนุญาตไปลงจ้ารัตนสาราสมจันทร์ปอลกรูจันทร์ปอยันยมบทบาทสัตว์กรุขเนียดังเจริญปีพนมเปิงปอยแปดบทบาทสัตว์ปัตตบองเมียนอมพร้อมใส่ยมบาสสมรัตนจดามกรันแต่นึกอัตบทโทคลักละได้ลูกครูเสนนึกท่าบทเสนจะบานลูกครูอ่านได้ไงมนนึกรู้บานมาดมมออ่านดักกระแสจังวะบานบานบานสำเร็จพองจังนะครับจังกับพัดกำนามวยนั้นมวยนี้นั้นลูกครูทลอบสำแดงโทรตั้งปีลูกครูจึงมาปีออสเตรเลียช่วยเงี่ยปีบรอกมีปปนบุญเนี่ยครับน่ะแต่ในเกี่ยวกับนามได้ลูกครูสุเซมาถ้ามีมาเคลียร์นั้นอัตภาคมันดังถ้าลูกครูมีมนองบริยายทำไม่จะไม่จังรู้กำนับนี้ให้อัตบอดโทมวยในลูกครูโซเซปมใบมองมุนหนึ่งกำนับมวยนี้ในลูกครูทำไม่ใจจมจมนึกก็ปัญญาหยัดยงพลาได้ตีมวยรูปกายตีปีสมบัตินะครับตีมวยรูปกายตีปีสมบัติตีใบหยัดมดตีบุญคือบ่อนเปรียบโดยแผ่นยีระบอกจากคนเนียงบอนกมซอดประเดี๋ยวอัศนาหาจากคนสระหลังเนียงรูปเปกดัดหนึ่งเนียงสมบัติเงียดมดบริวาดอลเปลจากคนตรึสลับสู่ท้าตาเมียนเนนามรณาตามประเดี๋ยวเนียงรูปปรับท้าจบเนียตรมหนึ่งสมบัติดักพึ่งโสมยกประเดี๋ยวทำไมเงียดมดจูนดอลพูมือกรึกขนมใดฮัตไอ้ที่เจียเงียดมดนั่งจูนดอลพูมือกรึกขนมใดกรึก็น่ะน่ะมองมองกลายกอบสอบนั้นหยดหยดมดนะก็น่ะนั่นไงจังสักกับเปิดอ่านนึกอดกึดอดกับเปิดอดโยนกันนั่นแม่นแล้วครับเหมือนบรรทัดก็ขมอดนั่งกอบไปจังกอบกอบภูมิครึ่งไปเพราะสมานตะทายหยดมดหยดมดนั่งจูนดอลภูมิครึ่งสมานตะหยดมดนั่งเชียบปนตีใบระบาดจากคนตาอันนั้นตีใบยะนั้นเปรียบเปรียบนั่งประปวนตีใบอ่ะนั่งเหยียดมัดนั่งเหยียดมัดเจียประปวนตีใบก็น่าน่าเมียดาใบดาเพยเยสฟาไม่โกนใจไอ้จังอ่ะนั่งเจียประปวนตีใบคนไทยเหยียดมัดนั่งคือมันเหม็นจ้าคนนั่งจูนเต้คือเหยียดมัดนั่งจูนเหยียดมัดนั่งจูนน่ะไปเลยกวาดสลับเต้นะยังไงอ่านในออติกซ์นั่นก็น่ะเนียงรูปปรับท้ายจับเนื้อตรมหนึ่งสมบัติดักพึ่งมวยยกส้มยกประเดี๋ยวทำไมเงียดมดจูนดอลภูมิครึกขนมดีเนียงยกเนียงบ้นปราบดีปรมสลับเจียมวยจากคนเคาะจัดตบสรลังเคาะ
niềng bón sma sma prom slap tam chui tai khluon pro ngơi mần ban lơ stuoy propon ti muoy chia khiet ta ko chăng atmai cho lek atabot muoy tiet som lok kru chu panjol ma a lok kru so se 8 mong chieng mon nang kana nha tha sdap pra tho chia bachai oy chamran panya bon teing mdaong mon teing mdaong doy san som damnok tuk tok tok ti bomphot ping kaom doy chnao ai ការស្វែងរកបានអ្វីៗនៅក្នុងលោកមិនផុតពីរូបសំឡេងក្លិនរសផលថាពះនោះឡើយហើយសភាវៈទាំងអស់នេះប្រកាសបានត្រឹមតែមួយវិរិយចិត្តក៏រលត់បាត់អស់ទាំងការដឹងទាំងការសោយអារម្មណ៍នោះក៏មិនមែនជាអត្តាដែរនៅក្នុងខាងក្រោមទោះជាបានសម្បត្តិក្នុងលោកនេះច្រើនប៉ុណ្ណាក៏នៅតែខ្វល់ព្រោះអតតតិប្រកាន់ទូខ្លួនថាជាម្ចាស់បញ្ញាដឹងបរមត្តចែករូបចែកនាមលះបង់អតានុតតិកំណត់ដឹងនៅទុកមិនប្រកាន់ថាជាទូខ្លួនយើងទៅស្ងប់កន្លែងនេះមានចំណុចគួរបែងចែកដែរថាពធងជាបច្ច័យឲ្យចំណានបញ្ញាពេលថាស្ដាប់ក្នុងទីនេះមិនមែនត្រឹមឲ្យទៅលឺនៅក្នុងអត់ថាចង់ឲ្យលោកគ្រូជួយពន្យល់ពាក្យថាស្ដាប់ពេលថាស្ដាប់ធម៌ហើយធងជាបច្ច័យដែលនាំមកចម្រើនបញ្ញាតែមិនមែនត្រឹមតែអង្គុយឲ្យលឺទេណាតែទី1គ្រូកណាហើយក្នុងចំណុចដែលថាទាំងអស់ហ្នឹងបើការស្វែងរកទាំងអស់វាត្រឹមតែយកមកសម្រាប់ជារូបឥឡូវមកថាយក iPad មកហ្នឹង iPad វាបើយើងយកមកប្រើជាប្រយោជន៍មែនមិនមែនត្រឹមតែជារូបណាគ្រូណាហើយថាសំឡេងពិតមែនថាត្រឹមតែជាសំឡេងមែនប៉ុន្តែស្ដាប់ទៅយល់ទៅមានសេចក្ដីសុខទៅតាមការស្ដាប់របស់បរិស័ទអញ្ចឹងអាហ្នឹងមែនត្រឹមតែជាសំឡេងណាលោកគ្រូជាសំឡេងហិធោលោកគ្រូណាហ្នឹងអាថាពលតាមបញ្ញាទ្វាហើយចូលមកតាមមកដល់មโนទ្វាដូចថាមែនត្រឹមតែឃើញឮដឹងក្លិនដឹងរសដឹងផុតថាពេះមកវិញណាលោកគ្រូថាការប្រពន្ធមកបានប្រពន្ធត្រឹមតែផុតថាពេះប៉ុណ្ណឹងប៉ុន្តែវាបានជាប្រយោជន៍ច្រើនលើសពីផុតថាពេះហ្នឹងយ៉ាងម៉េចដែរលោកណាសូមលោកគ្រូអ្នកគ្រូណាតែអញ្ចឹងក្នុងអំណាចដែលរៀបរាប់ពីភេរវៈបួតហ្នឹងអញ្ចឹងពុទ្ធចាស់ក៏បានលើកមកឲ្យខ្ញុំណាបានអានជាសម្លេងណាទី1រូបកាយទី2សម្បត្តិទី3ញាតមិត្តទី4គឺបុណ្យប្រៀបដូចភេរវៈរបស់ចៅខុននាងបុណ្យកំសត់ប្តីអត់ស្នេហាចៅខុនស្រឡាញ់នាងរូបពេកក្តាត់នឹងនាងសម្បត្តិញាតមិត្តបរិវារដល់ពេលចៅខុនត្រូវស្លាប់សួរថាតើមាននាងណាមរណាតាមប្តីនាងរូបប្រាប់ថាចប់គ្នាត្រឹមហ្នឹងសម្បត្តិស្ដាច់ភឹងសូមយកប្តីថ្មីញាតមិត្តជូនដល់ភូមិគ្រឹះក្នុងដីនាងបន់ប្រាប់ប្តីព្រមស្លាប់ជាមួយចៅខុនខកចិត្តត្បិតស្រឡាញ់ខុសនាងបន់ស្ម័គ្រស្មោះព្រមស្លាប់តាមជួយតែខ្លួនប្រងើយមិនបានលើកស្ទួយប្រពន្ធទី1ជាឃាតករណាហ្នឹងគឺស្រឡាញ់ណាស់ស្រឡាញ់ណាណៃស្រឡាញ់ជាងគេចឹងកណាឬរូបកាយហ្នឹងតែត្រូវស្លាប់ដោយសាររូបកាយនឹងឯងតែបែកធ្លាយទៅនឹងបានស្លាប់នឹងឯងហ្នឹងក៏រណ្ដៅអានបានជាសំឡេងចឹងទៅព្រោះគុណចាស់បានសួរបញ្ជាក់ហើយក៏បានគុណចាស់បន្តមកបញ្ហាស្ដាប់ព្រះធម៌ជាបច្ច័យឲ្យចម្រើនបញ្ញាបន្តិចម្ដងបន្តិចម្ដងដូចសន្សំតំណក់ទឹកតក់តក់ទីបំផុតពេញក្អមដូច្នោះឯងនឹងព្រះពុទ្ធអង្គទ្រង់សម្ដែងឧទពិនទុនិបាទេនៈឧទកំភោបេពរតិ
อาโปรตเตชิโรปัญญาสะเท่ากังเท่ากังเปอาเจดังนังนังมาเกียรติธาขังกล่าวเดินกลาเกียรติธาขังเดิมก็นะก็เมียนให้เมียบมันเยธาปัญญาสะเนี่ยมัดตังอากรมิสเตนังเนี่ยทั้งหลายก็เอาเมื่อไงบอนธาติดตู้หนึ่งมันเอาพอลอีโปรโดยที่ตึกสระต่อเตาะเป็นฉนังเป็นคอมโดยฉนอเนี่ยพระได้สั่งสอนในบ่อนสมบัยเป็นติ่งดองติ่งดองก็บ่อนนั้นอาโปรเตทีโรปัญญาสะนั่งจังเตยบาปก็โดยที่องค์จำได้มีประมาณเยทะปาปัสสะเนี่ยมัดตั้งอาก็มีสเตคือถ้ากรมก็เมื่อเงยถ้าบาปนั่งติดตู้นั่งมันเอาพอจังอันใดถ้าก้มก้มเมื่อเงยบนถ้าติดตู้ทำไมอันมันจำบัดเธอไอ้ก็ก้มเอาเมื่อเงยถ้าบาปติดตู้เธอเตออันใดเตคือก้มเอาเมื่อเงยจังบาปนั่งข้าพเจ้าสมใจอุตเป็นตุนิปาเตเนอุตก้มโพเปโปรเตอาโปรเตเปโลปาปัสสะเท่ากังเท่ากังเปอาเจนังเตตวงตนังเปโลกุลเปลก็นะนังเองเท่ากังเท่ากังเปอาเจนังนั้นสันซอมนึกบาปปาปัสสะนั้นคือถ้าสมใบบันติกมาดองติกมาดองนั้นก็อาโปรเตโดยตึกสระมาต่อเตาะปิงฉนังปิงคอมจังได้จังพระพุทธองค์ก็ตรงกาสมใดการได้บารสตรีเธอบ่นนั่งกับใบเธอไอ้เรื่อยๆก็นะปัญญาเจปริสาวกายระกายระเทนังปนับปนังก็นะตามมาเหฉันเตียงกายระทะสขาวปัญญาเสอจะยาวเธอไอ้ปิงเจตีตามมาเหฉันเตียงกายระทะกับใบเธอบ่นนั่งไอ้ดาวปิงเจตนะวิโรกาสันสอมบ่นนำมาเนื้อสิกได้สอบก็นะจังคือการได้ยังสัมบันประกอบด้วยปัญญานี่เตะตวงหนึ่งการสดับประทูยังเมียนบอลบานเทิมปีเจียดมุนเจียดดามตุนมาเดนก็นะยำนะเตนเซมันเนี่ยไงบกกลได้เมียนออกกาบานสดับประทูปลวกบานสันสอมบอนอัมปีอตัยจะเชียเจียดามต้นมกดาเชียนี้เติมเมียนกุศลวิบาบานอ่านบานสดับลือประทัวได้เชียปัจจัยอุปการะเอาสมรัฐไปย้อยดอกวงปัวกือสัมมาติเถะกายุลตรึนองสัจจะทัวสถีตกโดยเจียได้หรือเจียเพียเมียสำหรับตัวตูลโยประทัวได้ประทัวนี้สำหรับบ้านอัมปีกาตระดังในเปรสมาสามปุตบรมครูนั่นไงเมียนรูปเพียนุ่มสมเนียโกดเมียนสมาลจังเตยนะไอ้บางสามรัตนะกับจูนก็นะปะไทมกามุยโบชีเปรียเปรียบบาทในเปรียสมาสัมปุตบรมครูหรือพนมศพเนี่ยโกรธนั่นไงคืออุปการะที่บ่อนนั่งมาทมเทงนะนั่นไงบ่อนไอ้บานเคยบานหรือบานไอ้ใบใบดอกเตยเซ็งเซ็งนั่นก็ติดตามสุขเพียบในบ่อนนั่งได้เป็นแต่บ่อนแต่ไอ้บานเคยบานลือเตะตวงเตือนนังประทัวเนี่ยยังเคยประไตรใบดอกบานอานนั่งอ่ะก็น่ะให้นั่งบานสดับลือเนี่ยสาวแต่ไปเยี่ยมนั่งจำบานมโนทวีระวิไทยเจ็ดนั่งตะตัวโยกอัดตะตัวโยกสิกดายก็น่ะประทัวนั่งเชี่ยปัญญาอัตสิกดายนั่นคือเจตธรรมเมรอมได้มโนทวีรวิไทยจัดนั่งบานดังให้ก็
អខញ្ញចោបបរិខតិនឹងឯងពិចារណាអត្ថសេចក្តីនៃវធัวទៅបានចម្រើនបញ្ញានឹងឯងចឹងនឹងចំណុចដែលគុណចាស់សូមឲ្យរំលឹកពីរឿងដែលការស្ដាប់ទៅបានចម្រើននៅបញ្ញាហ្នឹងវាមានអង្គបកបច្រើនទៅទៀតចឹងដូចជាការស្ដាប់ដោយសេចក្តីគោរពហ្នឹងហើយយោនិសោមអ្នកសិការៈហ្នឹងសំខាន់ហើយចឹងក៏ណាធัวដែលព្រះអង្គទ្រង់សម្ដែងហ្នឹងគឺពិសោធន៍បានណាពិចារណាសិក្សាសង្កេតពិនិត្យទៅឃើញលក្ខណៈបរមត្តធัวដែលព្រះអង្គសម្ដែងហ្នឹងកំពុងមានកំពុងប្រកាសហ្នឹងដូចគុណចាស់ព្រះអង្គរតនសារោរំលឹកពីរឿងដែលថាសេចក្តីពិតដែលប្រកាសហ្នឹងគឺមកពីមានបញ្ញាទេមានសតិរលឹកមានបញ្ញាទៅបានបរមត្តនឹងប្រកាសក៏ណាហ្នឹងឃើញរូបឬសំឡេងដឹងក្លិនដឹងរសអីដូចគ្នាជាមួយគ្នាហ្នឹងប៉ុន្តែការដែលបានរលឹកដឹងដល់បរមត្តធัวហ្នឹងវារៀងរៀងខ្លួនទេចឹងអញ្ចឹងអង្គណាបុគ្គលណាមានសតិរលឹកមានបញ្ញាអានឹងគឺបរមត្តនឹងប្រកាសឡើងគឺណាហើយបើវងវែងទេក៏នាំឲ្យមានក្តីប្រកាន់ទៅស្រឡាញ់ស្អប់កប់តោះអីទៅតាមនឹងអញ្ចឹងទៅមិនបានប្រយោជន៍គឺសម្មាទិដ្ឋិនេះទេសំខាន់ត្រង់ដែលថាយើងបានដើមទុនកុសលវិបាកដែលជាឧបការៈរបស់បុណ្យនេះដែលនាំឲ្យបានដូចថាសម័យពុទ្ធកាលឃើញព្រះវរកាយរបស់ព្រះអង្គណានឹងឯងហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺថាឧបនិស្ស័យដែលបានសំមកក្នុងតថាគតពោធិសទ្ធាហ្នឹងឬក៏ឧបនិស្ស័យនៅក្នុងបរតនត្រៃហ្នឹងជាដៃឬក៏ជាភាជសម្រាប់ទទួលយកគុណហ្នឹងឯងគុណពុទ្ធគុណពធគុណប្រសង់ហ្នឹងហើយបើខ្វះឧបនិស្ស័យហ្នឹងឃើញទៅក៏បទុះតោះអញ្ចឹងទៅណាមិនអាចទទួលយកនៅអ្វីដែលជាប្រយោជន៍ណាចឹងបានព្រះអង្គសម្ដែងអបរតាទេអមតសទ្វារាយេសោតវន្តោប្រមញ្ញចន្ទសត្វធាំងណាហ្នឹងឯងប្រមញ្ញចន្ទសត្វធាំងនេះឲ្យបញ្ចេញសទ្ធាហ្នឹងមកគណាហ្នឹងឯងជាដៃជាភេជាអ្នកមកទទួលយកអត្ថសេចក្តីនៃព្រះធម៌ហ្នឹងអញ្ចឹងនៅក្នុងព្រះពុទ្ធអង្គក៏អញ្ចឹងទទួលយកប្រគុណរបស់ព្រះអង្គបានជាពុទ្ធានុសតិឬក៏សេចក្តីជ្រះថ្លាចេញទៅជាអបជាយណៈការក្រាបព្រះការថ្វាយបង្គំអីអីចឹងទៅចឹងក្រំតែមានចិត្តជ្រះថ្លានៅក្នុងព្រះពុទ្ធអង្គហ្នឹងក៏អត់មានទេវតាប្រអិនប្រព្រំណាមករាប់បុណ្យនៃសេចក្តីជ្រះថ្លានឹងបានដែរទាំងបុជាទៅសំបីតែផ្កាមកទួងឬក៏ការថ្វាយបង្គំឬក្រំតែកសែភ្នែកសម្លឹងមើលសំបីព្រះសទ្ធោបច្ច័យដីហ្នឹងដោយសេចក្តីជ្រះថ្លាក៏ណាហ្នឹងឯងចឹងគឺដោយអំណាចនៃសទ្ធាហ្នឹងដែលជាឧបនិស្សយបច្ច័យមកទៀតហ្នឹងឯងចឹងទៅតាមសភាពនៃបុណ្យអញ្ចឹងប៉ុណ្ណាបុណ្យខ្លះគ្រាន់តែបានជាកម្មបច្ច័យឲ្យមានកុសលវិបាកបានឃើញបានឮអញ្ចឹងទៅក៏ប៉ុន្តែវាខ្វះឧបនិស្សយបច្ច័យដែលជ្រះថ្លាក្នុងបរតនត្រៃហ្នឹងអញ្ចឹងគឺมันអាចទទួលយកប្រយោជន៍គឺសម្មាទិដ្ឋិបានទេអញ្ចឹងតេតួងនឹងការដែលពុទ្ធបរិស័ទយើងត្រូវសន្សំត្រូវអប់រំត្រូវបំពេញនៅក្នុងបច្ចុប្បន្នហ្នឹងហ្នឹងឯងដែលយើងបានដើមទុនមកយើងប្រើប្រាស់ដោយការអប់រំនៅសតិបញ្ញានៅសម្មាទិដ្ឋិហ្នឹងឲ្យបានពេញលេញទៅព្រោះយើងវាអត់ពេញបានមិនទាន់ចាក់ធ្លុះនៅសច្ចធម៌ហ្នឹងឯងចឹងខ្វះអីអ្នកដែលស្ដាប់កិលាគាថាមកគាថាឬក៏
បសោតពេញខ្លៃអីហើយសម្រាប់មគ្គផលហ្នឹងអីដល់ទៅអ្នកដែលមិនបានសម្រាប់វាត្រូវអប់រំក្នុងបច្ចុប្បន្នជាតិហ្នឹងឯងឲ្យមានសម្មាទិដ្ឋិហ្នឹងក្នុងការដែលឃើញសច្ចធម៌ហ្នឹងអប់រំតេប្រឋានវិបស្សនាហ្នឹងឯងដែលជាប្រយោជន៍ដល់ខ្ពង់ខ្ពស់ដែលមានតម្លៃដល់ក្រៃលែងនៅក្នុងជីវិតហ្នឹងចា៎ទៅណាអ្នកប្រាក់លុយកាក់ទ្រព្យសម្បត្តិអីហ្នឹងយ៉ាងម៉េចយ៉ាងម៉ាក៏មិនអាចដោះស្រាយបញ្ហាក្នុងជីវិតបានដែរទៅណាប៉ុន្តែដល់ទៅមានបញ្ញាសមាទិដ្ឋិនេះហ្នឹងឯងចា៎គឺអាចដោះស្រាយសេចក្តីទុកបានក្នុងបច្ចុប្បន្នរហូតណាទុកក្នុងវត្តដាក់អីហ្នឹងក៏ជាស្ថាពរទៅបានដោយអំណាចនៃបញ្ញាហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនៃពធัวដែលគុណចាស់បានបញ្ជាក់មកនៅខាងចុងបន្ទាប់ពីការដែលបានឃើញហើយឮហើយណាហើយក៏បានប្រើប្រាស់ឲ្យទៅជាប្រយោជន៍ហ្នឹងអាហ្នឹងគឺសម្រាប់ដោយសមាទិដ្ឋិហ្នឹងឯងទៅកុំឲ្យយើងយល់ត្រឹមតែរូបសម្លេងក្លិនរសផលថាពៈហ្នឹងទៅណាយើងយល់តែអារម្មណ៍ជាបញ្ញកម្មគុណដើម្បីខ្សែផ្សោយសុបាយរីករាយអាហ្នឹងវាអត់បានសម្រាប់នៅប្រយោជន៍ដោះស្រាយសេចក្តីទុក្ខក្នុងជីវិតក្នុងវដ្តសង្សារទៅទេប៉ុន្តែដល់ទៅប្រយោជន៍បានពីរូបសម្លេងក្លិនរសផលថាពៈហ្នឹងចឹងដោយព្រះពុទ្ធអង្គទ្រង់ប្រៀបថាជាសន្ទូងចឹងហ្នឹងឯងហើយបើអត់មានការយាមដោយប្រុងប្រយ័ត្នចឹងទៅទេគោហ្នឹងវាស៊ីសន្ទូងហ្នឹងហ្នឹងឯងគោហ្នឹងជាឈ្មោះនៃចិត្តកោងចិត្តខូចហ្នឹងប៉ុន្តែដល់ទៅយាមដោយល្អហើយអប់រំចិត្តនឹងដូចជាការវាយកោនឹងម្ដងជាពីរដងបីដងរហូតដល់ទៅនឹកឃើញសន្ទូងនឹងគឺអត់មានចោះទៅបេះបោចអីទេនឹងឯងអញ្ចឹងគឺផលរបស់សន្ទូងនឹងដែលសម្រាប់បានជាលោកកតរៈសម្បត្តិនឹងនៅលើសន្ទូងនឹងគឺជាឈ្មោះនៃបញ្ញាកម្មគុណនឹងឯងចឹងកាលណាបើមិនបានប្រយ័ត្នប្រយែងគឺមិនបានអប់រំសតិចម្រើនប្រយោជន៍ទេវាទៅជាវិនាសនៅប្រយោជន៍ហ្នឹងប្រព្រឹត្តទៅដោយការបរិភោគខ្សែផ្សោយនៅបញ្ញាកម្មគុណហ្នឹងអាហ្នឹងវាវិនាសនៅផលដែលជាលោកតរៈហ្នឹងណាអញ្ចឹងរូបសម្លេងកិនរោផតពៈដដែលនឹងឯងចឹងនឹងឯងដែលបានជាអារម្មណ៍របស់វិបស្សនាហ្នឹងវាទៅជាសម្រាប់ប្រយោជន៍ពីអារម្មណ៍នឹងទៅវិញគាត់ណាក៏ដូចជាសក់រោមកញ្ចក់ថ្មិញស្បែកចឹងដែលគេប្រើប្រាស់ឲ្យទៅជាវត្ថុកម្មគុណយ៉ាងចំណាប់ហើយនឹងសក់នឹងរោមនឹងកញ្ចក់នឹងថ្មិញនឹងស្បែកនឹងត្រូវចំណាយប្រកាសអីទៅសម្បើមដូចជាជាមួយនាងសិរីមាអំពពាល័យអីអីហ្នឹងចឹងហ្នឹងឯងបានជាភិយាមួយថ្ងៃត្រូវចំណាយ1000កហបណៈហ្នឹងឯងអាតរាំងពហុសង្កប្បងគឺថាមហាជនត្រេះរិះទៅជាមួយគ្នានឹងសក់រោមកញ្ចក់ថ្មិញស្បែករូបរាងហ្នឹងឯងពួកសម្បល់ហ្នឹងស្រឡាញ់រូបស្រឡាញ់វណ្ណៈរូបសុតហ្នឹងហ្មងណាតែពួកហ្នឹងហ្មងណាហ្នឹងឯងហើយសំឡេងក្លិនរសផតពៈហ្នឹងសរុបមកទោះជាមាសប្រាក់លុយកាក់សម្បត្តិអីលៀបយោះអីក៏វាតាកទួងទៅនឹងរូបដែលបានឃើញហើយបានដឹងរឿងបញ្ញត្តិកតយុះគេឈ្មោះអីអីហ្នឹងក៏តាកទួងទៅនឹងវិបាកដែលបានឃើញហើយក៏បានដឹងថា
đôi chỉ mơ à so ấy ấy chẳng tới cái xa ấy ấy chẳng tới chỉ riêng bản nhạc mến vấn đề về trời tròn cắt à cà khơi như này rồi còn lư sầm lên như tới bàn đăng thờ cà xa cà lư trầm cà ấy ấy trong ở nắng chẳng về tiệt tuông đằng rùp sầm lên trên rùa phật thập bẹ đằng hàng chậm tôi chỉ miền nôm miền nôm prà sầm bô bài kia mấy cái đó thì bạn ta sẽ rộp máu về ảnh miền ấy khai bị rụp xâm lĩnh cho nó phát tập bệnh năng thế ai năng mà nô vị nhiên để đăng thăm mê rạm năng bằng to bị bằng nhiều vị nhiên năng và dân mình bàn ọp rùm sự tệ rồi lực đăng mình bàn cũng nọt bò ra mặt thế về nơi trời o mẹ bạ lùi cả sự bắt nông lộp năng thật thê tiên tật là bỏ anh thầy bạn ta đào từ áp rộm sẽ tệ rồi lực đăng tới việc miền miền prà lôi cả sầm bát sầm bô luôn dương luôn kê ấy na cái tầm pi rùp sầm lên cần rùa phật thập bẹ năng thế hay rùp sầm lên cần rùa phật thập bẹ nó bật cọt mà về rẽ chết rồi luật tự bát ở miền tự tăng được nông tì na phong năng năng ảnh chứ mà đôi chân ấy cứ sầm bát bản nhà nè để chơi sầm bát sầm khăn còn nào năng ảnh để bột bò thì sạp dân khởi tha ca để dân bàn mà chuột năng và thua năng cứ sầm khánh trong để bàn bị giáo ích bản nhà sầm ma tịch thệ dù trời nông và thua để vào ăn truông sầm đại ở đằng nâng năng ảnh chẳng nông ca để con cha lược làm bị ca pra về về ở bàn chưa bị giáo ích năng nâng về tầm đệ tầm nuông đôi tha sợi sần tuông chăng dập dài anh cầm ao cô về từ bè bào tới ở nâng về bàn chè phò từ chẳng thể nâng anh chẳng cứ aram từ tam phía chẳng phổ mùi nâng vì nằm ao vọt đạ phổ bật tới pro hà sợi chăn ở rìa kia nâng đôi vợ ông tiền đạo bệ phật na nòng phật na hòa tự so đại ni muôn tự sanh áp rắn tạ chuyên ở bọn chẳng rùp sầm lên cần rô phật tập bẹ tham mê rầm nâng cả na bờ bậc cô ban ra ơn và nhà cầm nọt đằng chẳng tới về lệ chăn ở rìa kia tới về sầm rách bị giao cứ rùi phật trả tục nâng anh chẳng chẳng có ra thân địa ni muôn nâng anh bàn chụp chung đời khu bom khu tham mê cha ai từng ao nằng anh đào chỉ đây đi đây chỉ là quân cha quân bò sạp nông tì chật tì ngay có im muôn châu rùm tơ tam đây chỉ là cả sạp cả bị chật na rư có xả su ấy tam rư vậy ấy chẳng tới có bàn ok chấm ra anh bảy nhà rồi dừng chế độ động lực cái này bị chuyện đại tha tầm khăn cứ sầm bát bản nhà chẳng sầm bay ọt trọp còn nơi để bàn thì cái đấy sọc đấy nữa của bột thì đấy cá chẳng nè hay tôi chỉ miền bản nhà ấy dầm bách để thả cuội cá tốc vận tải để miền bản nhà nơi để rồi thì cái đấy sọc bàn nè chẳng thì cái đấy tốc nâng cứ từ chỉ mê riêng thạc bản nhà đòi này thì cá ọp rum bản nhà chẳng từ chia tầm rách nơi bây giờ cứ ca rung luật tốc bàn đòi xa đăng tốc đòi xa score tốc nâng anh chẳng bàn chia rụi phật trả tốc nâng chẳng bây giờ thông thêm đòi xâm bạch bà nhà này anh bụt bò sạch dưỡng đại xoay anh rục xì cái đầy sọc nâng có xô mời bàn vô chất tục đạ chẳng mùi khen nên xâm bạch bà nhà bây giờ bàn được nông cụm nạp chìa mà nút dưỡng ai vì vậy khen nên xa đập nè bán tam phlâu nây bà thua tiền xông rạch tên nền môn xông rục chơi anh thân khá nà xa thuận tiền khá nhóm kẹt nà xông Namasaka thvai văn công châm pù côn prê xa ma xa mpô tiền nâng xông Namaskar krat phai bangkom lok mecha krop krop pa ong tien dai kong mien vatthamien nak knong ti ni ning som lom on kai krop chompuh dik kru akya dai sekrey krop kot kraing da yang krey leng tien som krop chompuh dik kru thom bandit som krop chompuh dik kru omnat som krop chompuh dik kru pa hai chamran som krop chompuh dik kru thomecha amreya tien đại chỉ kêu ra bọc nhom cả na nhom ba đại sĩ cây kêu rộng cọt cây nâng đằng côn đại giang cây lên tiền sông kêu rộng chấm bùa
អ្នកគ្រូគន្ធាដែលជាគ្រូរបស់ខ្ញុំកាលណាខ្ញុំបានផងដោយសេចក្តីគោរពកោតក្រែងនិងដឹងគុណទៅយ៉ាងក្រៃលែងនិងគោរពចំពោះញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងដែលបានចូលរួមនៅក្នុងឱកាសនេះកាលណាខ្ញុំបានសូមឱកាសពីសំណាក់លោកម្ចាស់គ្រប់ព្រះអង្គដូចជាលោកគ្រូគ្រប់រូបនិងញាតិធម៌ទាំងបីបានឱកាសចូលរួមសាកសួរបញ្ហាកម្មទាំងដែលបានសិក្សាមកហើយមានសេចក្តីសង្ស័យនៅត្រង់រឿងអវិជ្ជាទាំងអវិជ្ជានឹងសិក្សាមកថាជាហេតុនាំឲ្យបានរបស់ដែលមិនគួរបាននឹងឲ្យមិនបានរបស់ដែលគួរបាននឹងរបស់ដែលមិនគួរបាននឹងគឺបានដល់អកុសលកម្មបុត្រ10នឹងឲ្យរបស់ដែលគួរបាននឹងគឺកុសលកម្មបុត្រ10នឹងជាដើមនៅក្នុងបញ្ញកិយា10ផងហើយអញ្ចឹងដូចជាបុគ្គលដែលទៅកើតជាទេវតាឬកើតជាព្រហ្មអីហ្នឹងឈ្មោះថារបស់ដែលគួរបានទៀតប៉ុន្តែនៅត្រង់បញ្ញាភិសង្ខាបញ្ញាភិសង្ខាហ្នឹងគឺជាផលរបស់អវិជ្ជាប៉ុន្តែអវិជ្ជាហ្នឹងជាហេតុឲ្យបានរបស់ដែលមិនគួរបានទាំងដល់តែបានកើតជាទេវតាកើតជាព្រហ្មហ្នឹងគឺអាស្រ័យអវិជ្ជាគឺការមិនដឹងហ្នឹងហើយបានជាទៅធ្វើនៅកុសលផ្សេងផ្សេងឬក៏ចម្រើននៅឈានអីហ្នឹងឲ្យតែកើតនៅក្នុងរូបបុគ្គលរូបព្រហ្មហ្នឹងឬក៏ថាដល់អរូបព្រហ្មរហូតដល់នេវសញ្ញានេសញ្ញាយតនៈអីហ្នឹងគឺការចម្រើននៅឈានហ្នឹងឯងមិនសាបសូន្យចុតិទៅក៏ប្រតិសន្ធិនៅក្នុងអរូបភូមិហ្នឹងអញ្ចឹងសំណួរហ្នឹងសួរថាតើសេចក្តីហ្នឹងខុសគ្នាយ៉ាងណាទៀតទី1ហ្នឹងគឺអវិជ្ជាជាហេតុបានរបស់ដែលមិនគួរបានហើយដល់តែនៅក្នុងបតិចៈហ្នឹងគឺសំដែងថាអវិជ្ជាជាបច្ច័យដល់បញ្ញភិសង្ខាបញ្ញភិសង្ខានឹងជាភិសង្ខាទៀតតើសេចក្តីនេះផ្លែកគ្នាយ៉ាងណាទៀតអញ្ចឹងសំណួរនេះប្រកេនក៏ដូចជាជូនចំពោះធម្មសាកិច្ឆាទៀតសូមអនុមោទនាគុណសម្បក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតន៍ហើយស្ដីគោរពក្រាតក្រែងសូមក្រាតថ្វាយបង្គំនមស្ការចំពោះលោកម្ចាស់គ្រប់អង្គទាំងអស់ទាំងមានចាស់គ្រូព្រះរតនសារោព្រះសន្តចតោលោកម្ចាស់ព្រះបញ្ញាបញ្ញោតោជាដើមដោយស្ដីគោរពក្រាតក្រែងសូមក្រាតថ្វាយបង្គំដោយសេចក្ដីគោរពពលគ្រូអគ្គមន្ត្រីសូមក្រាតថ្វាយបង្គំពលគ្រូធម្មមន្ត្រីដែលលោកបានជើញមកទាំងភ្លៀងទាំងយប់ចុងក្រោយនៃថ្ងៃអាទិត្យនេះអរគុណលោកគ្រូដើម្បីបានឱកាសលើកម្លាំងចិត្តអ្នកញាតិញោមក៏ជើញមកអពើអីមកទាំងអាវភ្លៀងហើយអីណាដើម្បីបានឱកាសគ្រប់ត្រួតនៅក្នុងធម្មសន្តានព្រះធម៌យើងរួមគ្នាគុណចាស់គ្រប់ព្រះអង្គក៏និមន្តមកចានព្រះអង្គទាំងណានឹងសូមអនុញ្ញាតគោរពព្រះលោកគ្រូធម្មចារ្យអិមរាយាលោកគ្រូធម្មចារ្យហើយចម្រើនលោកប្អូនណាហាប់ព្រមទាំងបងធម្មចារ្យឡានធានញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងណាសូមអនុញ្ញាតចូលរួមបញ្ហាបានមុនហ្នឹងគឺថាខ្លីហើយមុនតិចតែទាំងណាចាំជួយលោកគ្រូជាម្ចាស់លោកគ្រូធម្មចារ្យអិមរាយាអីក៏ចូលរួមហើយព្រោះក្នុងបញ្ហាហ្នឹងមានជម្រៅទាំងអញ្ចឹងយើងឃើញថានៅក្នុងបដិចត្តមុខបាទធោគឺអវិជ្ជាវិជ្ជាបច្ច័យដល់អភិសង្ខារហើយមានអបញ្ញាពិសង្ខាបញ្ញាពិសង្ខាអនេជាពិសង្ខានឹងវិជាបច្ច័យប៉ុន្តែចំណែកដែលព្រះអង្គសម្ដែងថាវិជាវាបានរបស់ដែលមិនគួរបានហើយបានរបស់ដែលមិនបានដែលរបស់ថាមិនបានរបស់ដែលគួរបានហាបានរបស់ដែលមិនគួរបានបានន័យថារបស់អក្រក់អក្រក់វាមិនគួរបានទេវាមិនត្រូវបានទេមិនតែអវិជាវាបានមកបានជារាបានព្យាធិបានអីបានអកុសលកម្មបត10នឹងមកដោយវិជាហេតុតបច្ច័យអញ្ចឹងទៅដូច្នេះក្នុងន័យដែលថាវិជាបច្ច័យក្នុងបដិចត្តមុខបាទហ្នឹងគឺថាយើងចែកគ្នាឲ្យបានដាច់ពីព្រោះអបញ្ញាពិសង្ខាអាហ្នឹងវិជាហេតុតបច្ច័យហើយបច្ច័យច្រើននៅក្នុងហ្នឹងសម្បីបកតោហ្នឹងក៏បានប៉ុន្តែចំពោះបញ្ហាបញ្ញាពិសង្ខាវាបច្ច័យបានតែ2ទេបានតែបកតោបនិជ្ជបច្ច័យហើយនឹង
អារាមណោអារាមណបច្ច័យប៉ុណ្ណឹងទេអារាមណបច្ច័យបានវាជាបច្ច័យញ៉ាំងឲ្យកុសលនឹងបានពិចារណានៅក្នុងអវិជ្ជានឹងជាមន្តៀងជាទុកជាអនត្តាបានជាអារម្មណ៍របស់សតិប្រធានអីចឹងទៅសតិប្រធានក៏ជាបញ្ញាពិសង្ខារនឹងផងដែរវិបស្សនាឯហ្នឹងហើយនឹងមួយទៀតដោយអំណាចជាបច្ច័យដល់អានេជាពិសង្ខារមានតែមួយទេគឺបកតោតែមួយទេធម្មតាវាធូនវាប្រព្រឹត្តទៅណាការឡើងពីបច្ច័យច្រើនបច្ច័យហ្នឹងអញ្ចឹងបច្ច័យហ្នឹងវាជាបច្ច័យក៏ពិតមែនប៉ុន្តែវាក៏ជាបកតោមួយគឺថាវាជាបច្ច័យធំចៃធំហ្នឹងយើងជ្រាបហើយលោកគ្រូកិមនិតអីក៏ធ្លាប់សម្ដែងលោកគ្រូធម្មនិតក៏បានលើកឡើងញាតិញោមគុណចាស់អីក៏ធ្លាប់លើកឡើងអំពីបច្ច័យធំហ្នឹងអញ្ចឹងអ្វីៗវាដូចថាទីហោថាមកស្ដាប់ធัวមកស្ដាប់ធัวហ្នឹងបានមករៀនធัวបានមកអីហ្នឹងមកពីប្ដីហ្នឹងវាក្បត់ចិត្តតែមានពួនថ្មីទៅធ្វើបាបអីចឹងទៅក៏បានមករៀនធัวទៅហើយសួរថាដល់មករៀនធัวហ្នឹងសួរថាម៉េចមកខ្ញុំមកប្ដីរកមានពួនថ្មីហ៎ខ្ញុំឈឺចិត្តពេកមកទៅក៏កើតទុកពេកហើយសួរថាអាហ្នឹងត្រូវព្រោះអត់មានខុសទេអញ្ចឹងប្តីមានគុណអានន់អីខ្លះទេមកលើភរិយាហ្នឹងចេញចូលមកជើងពីរជើងនោះថាអត់មានគុណអីទេប៉ុន្តែវាជាបច្ច័យមួយញ៉ាំងឲ្យភរិយាហ្នឹងមកស្រាប់ធោអញ្ចឹងយ៉ាងណាមិញអវិជ្ជាវាអត់មានគុណអីទេគាត់នឹងវាជាបច្ច័យមួយញ៉ាំងបញ្ញាវិសង្ខារឲ្យកើតឡើងជាបកតោនឹងប៉ុណ្ណឹងទេចំណែកនៅក្នុងដែលថាសួរពីរឿងអវិជ្ជាវាមាន7ចំណុចធ្លាប់មាន7ម៉េចនៅ7ចំណុចបានរបស់តែមិនគួរបានហើយវាសកលទៅលើស្រីប្រុសអីហ្នឹងក្នុងអវិជ្ជាអានោះដូចអាចមួយបានធัวហ្នឹងណាបងសំដែងទៅណាហ្នឹងហើយការយកបញ្ញត្តិអញ្ចឹងទៅអញ្ចឹងវាបានអារបស់ដែលថាគោអកុសលកម្មបត់បត់ហ្នឹងវាចុះអវិជ្ជាវាល្ងងខ្លៅហ្នឹងណាមាននៅដូចវិជ្ជាណាអញ្ចឹងបានរបស់ដែលមិនគួរបានហើយមិនបានរបស់ដែលគួរបានមគ្គផលអីរបស់នេះគួរបានកុសលកម្មបត់អីរបស់នេះគួរបានតែអវិជ្ជាអត់បានទេនេះខ្ញុំកណ្ដាលបាទចូលរួមប៉ុណ្ណឹងខ្វះខាតយ៉ាងណាក៏មានអង្គធម្មសន្តានាវាធំពេញបន្ថែមតាមការគួរទៀតសូមអរគុណសូមអរគុណករណីសូអ្នកមកសក្ការជួបគាត់ព្រះដ៏មានព្រះភិយដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងទៅធរនឹងព្រះអរិយសង្ឃដោយគោរពសម្មាដោយជីវិតសពសពកាហើយនៅសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលព្រះអង្គមានបតិខិតខំប្រឹងប្រែងណាស់ទ្រង់និមន្តគង់ដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនៅសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យទាំងអសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាតយ៉ាងក្រៃលែងឥឡូវមានបញ្ហាកម្មដែលលោកប្អូនបានលើកមកអំពីរឿងអវិជ្ជាហើយជាពិសេសគឺអវិជ្ជានៅក្នុងបតិចសមុប្បាទដែលលោកម្ចាស់សំណួរបានរតនីថាអវិជ្ជានេះវាបាននៅរបស់ដែលមិនគួរបានហើយក៏មិនបាននៅរបស់ដែលមិន
ដែលគួរបានចឹងយើងត្រូវនិយាយអំពីរឿងអវិជ្ជាដែលវាបាននៅរបស់ដែលមិនគួរបានហ្នឹងវាបានអីនឹងដែលយើងអ្នកស្ដាប់យើងត្រូវមានការឆ្ងល់ចឹងតើវាបាននៅរបស់ដែលមិនគួរបានហ្នឹងគឺវាបានអីវាបានអីចំពោះអវិជ្ជានៅក្នុងបតិចសមុប្បាទវាបានអីដែលវាមិនគួរបានវាបានអីគឺវាបាននៅជាតិជារានៅមរណៈដែលជារបស់មិនគួរបានតើតែស្អោះឃើញគឺវាទៅជារឹសគល់ដើម្បីឲ្យមានជាតិជារានៅមរណៈហើយជារានៅមរណៈនឹងជារបស់គួរបានដែរជារបស់គួរបានដែរជាពោះពុទ្ធសាសនាវិញនេះឯងដែលយើងត្រូវបានយល់ហើយវាបែរជាមិនបាននៅរបស់ដែលគួរបានដែលវាមិនបាននៅរបស់ដែលមិនដែលគួរបានហ្នឹងវាមិនបានអីវាអត់បានអាការរលត់ទៅនៃជាតិជារានឹងមរណៈនេះវាអត់បានអានឹងទេនឹងនេះយើងនិយាយអំពីរឿងអវិជ្ជានៅក្នុងបតិចសមុប្បាទវាបានតែរបស់ដែលមិនគួរអ្នកណាមួយចង់បានជាតិហើយដើម្បីឈឺរាល់ថ្ងៃមានណាចង់បានឈឺដែរសួរមើលអ្នកណាចង់បានឈឺទេគ្មានអ្នកណាមួយចង់បានឈឺទេយើងសួរខ្លួនយើងមើលយើងចង់បានចាស់ដែររាល់ថ្ងៃនេះអត់ទេយើងចង់បានសេចក្តីស្លាប់មកដែរទេថាអត់ទេហើយអវិជ្ជានឹងវាអ្នកបានមកបកគលឲ្យខណ្ឌបញ្ញកៈនឹងអានឹងគឺកើតមកហើយចាស់ហើយស្លាប់ហើយអាមិនតាន់ស្លាប់នឹងយំនឹងប្រហែលដងទេឃើញសោកនឹងប្រហែលដងទេសឹកស្រួលអីអីនោះចង្អៀតចង្អល់អីរាប់មិនអស់មិនតាន់បានពាក់កដាលអាយុផងយំច្រើនរាប់មិនអស់មកហើយហើយទាំងអស់នឹងអ្នកណាអ្នកនាំយកមកគឺអតវិជ្ជាទាំងឯងឃើញទេចុះស្អីដែលវាអត់បានដែលគួរបានគឺអស់នៃជាតិអាការរលត់ទៅនៃជាតិនេះវាអត់បានអាការអស់ទៅនៃជារីអាការរលត់ទៅអជារៀងនេះវាអត់បានអាអមតាំងនឹងវាអត់បានអារបស់ដែលគូបានវាទៅយឺអត់បានវិញអានេះអីដែលលោកអូនលើកមកហ្នឹងអញ្ចឹងរឿងចំពោះអវិជ្ជានេះជំរឿហ៎យើងអត់និយាយនៅក្នុងមេរៀនទេយើងនិយាយនៅក្នុងជីវិតរបស់យើងនៅតែម្ដងហ្នឹងតើរាល់ថ្ងៃនឹងយើងបានអីដែលយើងបានរបស់អីដែលគួរបានដែរឬអត់រាល់ថ្ងៃដែលតាំងពីយើងភ្ញាក់មករហូតដល់លក់វិញយើងមានមើលឃើញសភាពយើងបាននៅរបស់ដែលគួរបានដែរឬអត់ឃើញទេរបស់ដែលគួរបានអចេតារបស់ដែលគួរបានគឺអចេរញរបស់ដែលគួរបានគឺអព្យាធឹងរបស់ដែលគួរបានគឺអមតៈនេះដែលគួរបានគន្ធវាទៅជាអត់បានវិញណាស់ចឹងពីយល់លោកអូនអញ្ចឹងបាទសេចក្តីថាល
ពរិសន្ធិដោយតេហេតកៈហ្នឹងគឺបរិសន្ធិព្រមដោយបញ្ញាហ្នឹងគឺទូអមោហៈហ្នឹងហើយបើថារបស់ដែលគួរបាននៅក្នុងបសាសនានេះតាមដែលលោកគ្រូលើកមកហ្នឹងគឺបានដល់អរិយមគ្គអរិយផលទៀតនឹងប៉ុន្តែដូចជាវិជ្ជាសម្រាប់បុគ្គលដែលញ៉ាំងឈានឲ្យកើតឡើងហ្នឹងលុះត្រាតែថាបុគ្គលហ្នឹងបរិសន្ធិទៅដោយព្រមដោយតេហេតកៈហ្នឹងប្រកបដោយហេតុ3ហ្នឹងអញ្ចឹងនឹងក៏ឈ្មោះថាវិជ្ជាដែរហើយដល់តែសួរថា តកាតក្នុងព្រមលោកឬក៏ទេវតាអីហ្នឹងអាស្រ័យមានបញ្ញាដែលធ្វើនៅកុសលឬក៏ថាមានបញ្ញាចម្រើនឈាននឹងឲ្យកើតឡើងបានហើយឈានមិនសាបសូន្យហើយចុតិទៅទេវធិក្នុងព្រមលោកអីហ្នឹងអាហ្នឹងមកឈ្មោះថាលោកប្អូនលើកនៅកន្លែងហ្នឹងអត់ចូលនៅក្នុងសំណួររបស់លោកប្អូនដែលលើកអំពីអវិជ្ជាជាបច្ច័យដល់អភិសង្ខារនេះលោកប្អូននិយាយអំពីរឿង កម្មដែលមានញាណសម្បយុត្តលោកគ្រូដែលធ្វើឲ្យមានបដិសន្ធិអានឹងយើងអត់និយាយើងអត់និយាយរឿងអវិជ្ជាអវិជ្ជាអីទេណាគាត់ទេលោកប្អូនលើកអវិជ្ជានៅក្នុងបដិចសុបាទនេះដែលជាបច្ច័យដល់សង្ខារនេះគេនិយាយចឹងគេនិយាយវាអត់បានអ្វីដែលគួរបានគឺ អាការអត់មានជានវាអត់បានដល់លោកប្អូនលើកអំពីរឿងវិជ្ជានឹងអានឹងគឺរឿងអំពើនៃកម្មដែលយើងត្រូវធ្វើបច្ចុប្បន្ននេះយើងត្រូវធ្វើប្រកបទៅដោយបញ្ញាជាញាណសម្បយុត្តជាឧក្រិតឬក៏អមកៈអានឹងយើងត្រូវនិយាយអំពីរឿង ការដែលយើងធ្វើនេះតើធ្វើឲ្យយ៉ាងម៉េចបានជាបដិសន្ធិជាតិហេតុកៈត្រូវធ្វើកម្មយ៉ាងម៉េចដើម្បីឲ្យបានជាបុគ្គលដែលទុហេតុកៈអានឹងយើងអត់និយាយរឿងអវិជ្ជានៅក្នុងបដិចសុបាទទេកន្តែបើលើកអវិជ្ជានៅក្នុងបដិចសុបាទគេត្រូវនិយាយចឹងលោកគ្រូនៅក្នុងហ្នឹងគឺសំណួរសួរថា អវិជ្ជានឹងជាហេតុដែលបានរបស់ដែលមិនគួរបាននឹងរបស់ដែលមិនគួរបានហ្នឹងគឺបានដល់អកុសលកម្ម 10 និងកាយកម្ម 3 ហ្នឹងកម្មកាយកម្ម 3 វិជ័យកម្ម 4 មនោកម្ម 3 ហ្នឹងគឺប្រព្រឹត្តទៅព្រមដោយចេតនាអញ្ចឹងហេដល់តែអវិជ្ជាជាបច្ច័យដល់សង្ខារសង្ខារហ្នឹងគឺសំដៅដល់ចេតនាដែលប្រព្រឹត្តទៅក្នុងចិត្ត 29 និងអកុសល 12 មហាកុសល 8 ហើយនឹង មហាកតៈ 9 ហ្នឹងអានឹងគឺចេតនាប្រព្រឹត្តទៅក្នុងហ្នឹងហើយអញ្ចឹងបាទដែលថាលោកប្អូនលើកអំពីអវិជ្ជាដែលបាននៅរបស់ដែលមិនគួរបានគឺអវិជ្ជាវាបណ្ដាលឲ្យធ្វើអកុសលមែនទេបាទអានឹងឯចុះដែលគួរបានអវិជ្ជាដែលវាជាបច្ច័យឲ្យធ្វើនៅកុសលអានឹងគឺអវិជ្ជាវាបាននៅរបស់ដែលគួរបានអញ្ចឹងវិញទេឬមិន ថាអវិជ្ជានឹងនៅក្នុងសេចក្តីនឹងគ្រាន់តែចង់បញ្ជាក់ថាអវិជ្ជានឹងជាហេតុឲ្យបាននៅរបស់ដែលមិនគួរបានអញ្ចឹងលោកគ្រូនឹងគឺរបស់មិនគួរបាននឹងអកុសលកម្ម 10នឹងបុគ្គលដាក់កាលប្រព្រឹត្តកន្លងហើយឲ្យសម្រេចហើយជាកម្ម 10ហើយបើកម្មនឹងឲ្យផលគឺរមែងធ្វើចេតនកម្មនឹងនាំបរិសន្ធិនឹងហើយដល់តែអវិជ្ជាជាបច្ច័យដល់បញ្ញៈភិសង្ខារអញ្ចឹងបញ្ញៈភិសង្ខារនឹងគឺសំដៅដល់ ចេតនាដែលប្រព្រឹត្តទៅក្នុងមហាកុសលបំបីនឹងរូបាវចរៈ5អញ្ចឹងនឹងគឺជាការធ្វើកម្មដល់តែពេលធ្វើកម្មទៅមិនឲ្យទៅបដិសន្ធិជាទេវតារូបព្រំឬក៏អរូបព្រំនឹងក្នុងអានិញ្ញានឹងទៅបដិសន្ធិនៅក្នុងរូបព្រំនឹងហ្នឹងមិនឈ្មោះថាអវិជ្ជាជាបច្ច័យដល់សង្ខារប៉ុន្តែសង្ខារនៅក្នុងទីនេះគឺបានដល់បញ្ញៈភិសង្ខារនឹងឯង ចឹងសួរថាតើសេចក្តីនឹងវាហាក់បីដូចជាខ្ទាស់គ្នាបើថាអវិជ្ជាឲ្យបានរបស់ដែលមិនគួរបាន
นั่นคือบานดอกอักษรกรรมบอกดอกปุ่นแท้ดอกตะเปียอักวิจิอ้อยตัวบานปุ่นหยาพิสังขารนี่จะหาดอ้อยเพื่อกรรมเพื่อนกุศลหรือก็จะมารันเชียนให้ตราตะเปียสักทีฉันสตาร์ทคุ้มเด็ดบอกพระโอนโยละลูกพระโอนอ้อยสมัติกรรมถ้าอักวิจิคือเชี่ยธรรมเชี่ยเดบานในระบบได้มันกลัวบานจะให้ไอ้บานเชี่ยอักวิจิเนี่ยជាបច្ច័យឲ្យចេះធ្វើបន់ឲ្យចេះធ្វើឈានចេះអីបានអញ្ចឹងកន្តិសក្តីនៅក្នុងអវិជ្ជានៅក្នុងបដិចាសុបាទសូម្បីតែវាជាបច្ច័យឲ្យការធ្វើបន់ក៏នៅតែឈ្មោះថាវាបាននៅរបស់ដែលមិនគួរបានដូចគ្នាមែនទេអាចារ្យអានេះមកទៅចង់ចូលរួមបន្តិចកត់ដូចឆ្ងល់ថាអវិជ្ជាហ្នឹងវាបាននៅអកុសលអញ្ចឹងហើយដល់អញ្ចឹងកត់ឆ្ងល់ទៅក្នុងអវិជ្ជាជាបច្ច័យនៃសង្ខារហ្នឹងហើយក្នុងសង្ខារហ្នឹងវាមានកុសលមានបញ្ញាវិសង្ខារអីអញ្ចឹងណាដូច្នេះកត់គិតថាមិនដូចជាមិនត្រូវគ្នាអញ្ចឹងហ្នឹងហើយអានេះគឺចំពោះកុសលដែលមានអវិជ្ជាជាបច្ច័យហ្នឹងវាមិនមែននៅលើអវិជ្ជាសុទ្ធណាហ្នឹងឯងវាត្រូវមានកុសលមូលទៀតបើកុំតែអាស្រ័យកុសលមូលហ្នឹងគឺវាមិនអាចមានកុសលកើតឡើងទេណាហ្នឹងគឺចំពោះអវិជ្ជាខ្លួនវាហ្នឹងវាបានតែរឿងអកុសលហ្នឹងព្រោះវាវង្វេងណាវាវង្វេងវាជាមូលវាជាហេតុណាវាជាមោហៈហេតុហ្នឹងអានឹងវាត្រូវបាននៅអកុសលកម្មហ្នឹងប៉ុន្តែដែលកុសលគេកើតឡើងហ្នឹងវាគ្រាន់តែថាជាប់តាក់ទួងដោយឧបនិស្សយបច្ច័យតែណាកុសលគេមានកុសលហេតុបើគេមានលោភមានអលោភៈអតោសៈអមោហៈបើគេណែបើកុំតែកុសលមូលបើគេណែគឺអវិជ្ជាខ្លួនឯងហ្នឹងវាបានតែអកុសលហ្នឹងឯងសេចក្តីហ្នឹងអញ្ចឹងក៏ប៉ុន្តែបើសិនជាយើងលើកអវិជ្ជានៅក្នុងបដិចសុបាទយើងត្រូវនិយាយពីដើមរហូតដល់ចុងបើយើងលើកអំពីអវិជ្ជានៅក្នុងបដិចសុបាទយើងនិយាយឫសគល់ពីដើមរហូតដល់ចុងលទ្ធផលបានអីសូមបីតែធ្វើនៅកុសលធម្មតាកុសលសម្បយុទ្ធធរមានកុសលមូលនឹងពិតមែនកន្តែទីបំផុតគឺបានអេជាតិជារាជាធិនឹងមរណៈជាបើសិនយើងកុំនិយាយរឿងអវិជ្ជានៅក្នុងបដិជុចសុបាទយើងនិយាយអំពីអំពើកម្មកុសលតើវាសម្បយុទ្ធដោយធម៌សភាវៈអវ័យអវ័យអវ័យអញ្ចឹងទៅយើងស្រួលយល់ក៏តែបើមិននិយាយរឿងអវិជ្ជានៅក្នុងបដិចសុបាទគឺត្រូវនិយាយផលគឺជារានឹងមរណៈអត់អាចនិយាយពាក្យកដាលបានទេណាពីព្រោះអីពីព្រោះបដិចសុបាទជាសមុទ្ទយវិរៈវាបដិបៈជាមួយនឹងបដិចសុបាទដែលជានិរោធវិរៈគឺព្រះអង្គទ្រង់សម្ដែងច្បាស់លាស់អញ្ចឹងជាពោះលោកប្អូនដែលថាអវិជ្ជាជាធម្មជាតិមួយដែលវាបាននៅរបស់តែមិនគួរបានសូម្បីតែកុសលកើតឡើងមានអវិជ្ជាជាឫសគល់ក៏នៅតែឈ្មោះថាបាននៅរបស់ដែលមិនគួរបានដូចគ្នាពីព្រោះលទ្ធផលរបស់វាគឺជាតិជារានឹងមរណៈអានឹងគឺចង្កោមនៃធរគឺអញ្ចឹងនឹងហើយកាលណាយើងនិយាយអំពីរឿងអវិជ្ជានៅក្នុងបដិចសុបាទយើងនិយាយខ្លួនយើងឥឡូវនេះកំពុងតែស្ដាប់នៅព្រះធរនេះ
ើការស្ដាប់របស់យើងដោយមហាកុសលនេះតើខណៈនឹងមានវិជ្ជាដើម្បីកើតឡើងជំនួសអវិជ្ជាដែលឬអត់ដែលជាឬក៏នឹងធ្វើយើងស្ដាប់វិជ្ជាមហាកុសលហើយប៉ុន្តែឬគល់របស់វាគឺអវិជ្ជាអវិជ្ជាវិញអញ្ចឹងយើងកំពុងស្ដាប់នៅបឋមនេះមានវិជ្ជាដើម្បីជំនួសអវិជ្ជាជាឫសគល់នឹងមានឬអត់នេះឯងដែលយើងត្រូវនិយាយពីរឿងបដិចសមុប្បាទពីព្រោះកាលណាលើកអង្គធនៅក្នុងបដិចសមុប្បាទគឺត្រូវនិយាយអំពីសមុទ្ទយវេរៈបដិបកជាមួយនឹងនិរោធវេរៈដែលព្រះអង្គសម្ដែងច្បាស់លាស់ហើយអញ្ចឹងលោកប្អូនមានសេចក្តីយ៉ាងម៉េចដែរចា៎នេះមកសូមសេចក្តីអនុញ្ញាតពីសំណាក់នៃព្រះសង្ឃធិរៈលើកសូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3ដែលជារតនៈដ៏ប្រសើរគង់ខ្ពស់ជាទីពឹងទីរលឹកដោយសេចក្តីរូបនិងសេចក្តីជ្រះថ្លានៃខ្ញុំព្រះករុណានមស្ការចំពោះព្រះសង្ឃធិរៈទាំងឡាយគ្រប់ព្រះអង្គមានលោកចាស់គ្រូចូលវិរៈធម្មោចាស់គ្រូសន្តចិត្តោណាលោកចាស់ណារតនសារោជាដើមដោយសេចក្តីកោតក្រែងចម្រើនពរចំពោះលោកគ្រូកិបណ្ឌិតគ្រូធម្មបណ្ឌិតគ្រូធម្មចារ្យណាជំនុំនិតគ្រូធម្មចារ្យហើយចម្រើនគ្រូធម្មចារ្យអមរយាណាពុទ្ធបរិស័ទស្រីប្រុសគ្រប់រូបទាំងអស់ណាស្ដាប់សំណួររបស់បងបាសកតំហាប់ណាសាកសួរក្នុងបច្ចយាការវិភាំងនឹងក៏មានសេចក្តីជ្រះថ្លាចង់ចូលរួមផងហើយនឹងសាកសួរបន្ថែមទៀតផងក្នុងណាអវិជ្ជាណាសិក្សានៅក្នុងបេដកលេខ81ដែលព្រះអង្គទ្រង់នៅប្រកាសសម្ដែងខាងដើមក្នុងបដិចសមុប្បាទវិភាំងនៅក្នុងអវិជ្ជាហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងតត្ថកត្ថមាអវិជ្ជាទុក្ខេអញ្ញាណังទុក្ខសមុទយេអញ្ញាណังទុក្ខនិរោធេអញ្ញាណังទុក្ខនិរោធគាមមិនិយាបដិបទាយៈអញ្ញាណังណាអយ៉ាងវុជតិបណ្ដាលបច្ចយាការទាំងនោះអវិជ្ជាតើដូចម្ដេចការមិនដឹងក្នុងទុក្ខមិនដឹងក្នុងហេតុជាទីកើតឡើងនៃទុក្ខមិនដឹងក្នុងធัวណាជាទីរលត់ទៅនៃទុក្ខមិនដឹងក្នុងបដិបទាជាដំណើរទៅកាន់ទីរំលត់ទុក្ខនេះហៅថាអវិជ្ជាទៅតាមអភិធម្មន័យដែលព្រះតមានវិភាកព្រះអង្គទ្រង់ប្រកាសសម្ដែងអវិជ្ជានឹងមិនដឹងនៅក្នុងអរិយសច្ចៈទាំង4ហ្នឹងនៅក្នុងព្រះអថកថាសមោហវិនូទនីជាព្រះអថកថាព្រះអភិធម្មដែលពន្យល់នៅក្នុងបច្ចយាការវិភាំងហ្នឹងនៅក្នុងសេចក្តីដែលថាអវិជ្ជានឹងរមែងបាននៅវត្ថុដែលមិនគួរបានណាក្នុងបទអវិន្ទិយំអញ្ចឹងគឺបានដល់កាយទុច្ចរិតជាដើមប្រើពាក្យថាជាដើមឬក៏ជាអាចជាអតិនឹងមានត្រឹមតែកាយទុច្ចរិតប៉ុណ្ណឹងទេគឺវិជ័យទុច្ចរិតហើយមโนទុច្ចរិត
ណាចំណែកវត្ថុដែលគួរបានហ្នឹងគឺមិនបានណាវិន្ទិយងគឺកាយសុចរិតវិជ័យសុចរិតនិងមโนសុចរិតហ្នឹងគឺជាសភាវៈជាធម្មជាតិគួរបានតែមិនបានព្រោះអាស្រ័យអវិជ្ជាហ្នឹងនៅក្នុងសេចក្តីដែលលោកពញ្ញុលហ្នឹងមានច្រើនចំណុចហើយមានលក្ខណៈដែលលោកលើកអំពីលក្ខណៈទីចតុកៈរបស់អវិជ្ជាជាដើមនៅក្នុងព្រះអត្ថកថាហ្នឹងអវិជ្ជាគឺមានការមិនដឹងហ្នឹងជាលក្ខណៈអញ្ញាណលក្ខណៈដែលមិនដឹងជាលក្ខណៈហ្នឹងគឺមិនមែនអវិជ្ជាហ្នឹងជាអនារម្មណធម្មាទេមិនមែនជាពួកធូរមិនដឹងអារម្មណ៍ទេដែលណាអញ្ញាណលក្ខណៈមានការមិនដឹងជាលក្ខណៈនេះគឺមិនដឹងនៅក្នុងទុក្ខេអញ្ញាណជាដើមណាហើយសម្មោហនៈរក្សាមានការវង្វេងហ្នឹងគឺណាជាកិច្ចឆេតនៈបច្ចុប្បឋានាមានការបិទបាំងសភាវិរមហ្នឹងគឺជាអការៈប្រកតឬក៏ជាផលហើយអាសវៈបតដ្ឋានាមានអាសវៈហ្នឹងគឺជាណាហេតុចិត្តនឹងខ្ញុំកណ្ដាអាត្មាភាពក្រន្តែមានសេចក្តីជ្រះថ្លារួមចំណែកណាតិចតួចនៅក្នុងណាការដែលបានសិក្សានៅក្នុងបច្ចយាការវិភាគហ្នឹងក្រន្តែនៅក្នុងលំដាប់នៃធម្មទេសនាដែលព្រះតមានពភិបព្រះអង្គទ្រង់ប្រកាសសម្ដែងគឺណាអវិជ្ជាបច្ចយាសង្ខារាសង្ខារទាំងឡាយកើតមានព្រោះបច្ច័យគឺអវិជ្ជាណាតែដោយលោកគ្រូធម្មបណ្ឌិតបានលើកឡើងរហូតទៅដល់ជាតិព្រោះធម្មទេសនានៃព្រះមានពភិគឺព្រះអង្គទ្រង់ប្រកាសសម្ដែងលោកសមុទយៈហ្នឹងគឺការកើតឡើងនៃលោកក្នុងបដិចសមុបាទពេលខ្លះព្រះអង្គសម្ដែងអំពីអវិជ្ជាហ្នឹងទៅទល់គ្នានឹងជរាមរណៈកើតមានព្រោះជាតិជាបច្ច័យពេលខ្លះព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីជរាមរណៈកើតមានព្រោះជាតិជាបច្ច័យដេញរហូតមកដល់សង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យក្នុងពេលខ្លះព្រះអង្គទ្រង់ប្រកាសសម្ដែងតណ្ហាកើតមានព្រោះវេទនាជាបច្ច័យដេញមកដល់សង្ខារកើតមានព្រោះណាអវិជ្ជាជាបច្ច័យពេលខ្លះទៅព្រះអង្គសម្ដែងពីជរាមរណៈកើតមានព្រោះជាតិជាបច្ច័យដេញមកដល់រហូតណាតណ្ហាកើតមានព្រោះវេទនាជាបច្ច័យព្រះថាកថាក៏លោកបញ្យលក្នុងសិក្ដីនឹងដែរណាប្រៀបដូចជាបរោះបុគ្គលដែលកាត់នៅវួអញ្ចឹងពេលខ្លះកាត់នៅគល់ហើយកាត់នៅចុងហើយទាញមកណាពេលខ្លះក៏កាត់ចុងកាត់គល់ហើយទាញមកពេលខ្លះក៏កាត់ត្រង់ទីកណ្ដាលហើយកាត់គល់ទាញមកក៏មានហ្នឹងក៏មានសេចក្តីបញ្យលខ្លះខ្លះក្រិនដែលអាត្មាស្ដាប់ពាក្យលោកគ្រូមិញគ្រូធម្មបណ្ឌិតដែលលើកឡើងរតនាមកថាក្នុងណាលោកសមុទយៈហ្នឹងគឺថារហូតទៅដល់ថាណាអវិជ្ជាដែលណាបាននៅវត្ថុដែលមិនគួរបានរហូតដល់ទៅជារាមរណៈហ្នឹងបានតែឃើញថាជារាមរណៈនេះគឺនៅក្នុងលំដាប់មួយដែលព្រះតមានពភិព្រះអង្គទ្រង់ប្រកាសសម្ដែងថាជារាមរណៈកើតមានព្រោះជាតិជាបច្ច័យហើយជាតិកើតមានព្រោះភពជាបច្ច័យអញ្ចឹងត្រង់ចង់សាកសួរបន្ថែមនៅក្នុងសេចក្តីនឹងត្រង់ដែលថាណាជាតិកើតមានព្រោះភពជាបច្ច័យក្នុងភពហ្នឹងគឺព្រះអង្គទ្រង់ចែកជា2មានកម្មភពនិងឧបបត្តិភពតើនៅក្នុងកម្មភពណាត្រង់ដែលថាជាតិកើតមានប្រភពជាបច្ច័យហើយនឹងណាសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យហ្នឹងនៅក្នុងណាសេចក្តី2ហ្នឹងក្នុងសង្ខារនិងកម្មភពហ្នឹងវាមានសេចក្តីខុសប្លែកគ្នាយ៉ាងណាដែរសូមលោកគ្រូចូលរួមបន្ថែមបញ្យលនៅក្នុងសេចក្តីនេះដោយអនុគ្រោះពុទ្ធដើម្បីបានជាប្រយោជន៍នៃការចេះដឹងសូមអនុមោទនីណាចូលរួមសួរបញ្ជាក់បញ្ហាដោយបញ្ហាចាប់ដើមមក
អូនដែលសាកសួរហ្នឹងគឺនៅក្នុងអវិជ្ជាដែលជាបច្ច័យនៃសង្ខារហ្នឹងបច្ច័យការរវិភាំងហ្នឹងហើយនៅក្នុងអត្តនៃអវិជ្ជាហ្នឹងគឺកបបីបាននៅរបស់នៃមិនគួរបានហ្នឹងគឺមានកាយទុច្ចរិតចិត្តទុច្ចរិតនៅទុច្ចរិតកណាហ្នឹងហើយគុណចាស់ក៏បានបញ្ជាក់ហើយហើយម្យ៉ាងទៀតគឺតាំងវិនទីយ៉ាងអ្នកវិនតេតៃតេអវិជ្ជាហ្នឹងដែលឈ្មោះថាអវិជ្ជាហ្នឹងព្រោះអត្ថារមែងមិនបាននៅរបស់ដែលគួរបានគឺរបស់ដែលគួរបានហ្នឹងគឺកាយសុចរិតជាដើមវិជ័យសុចរិតនៅសុចរិតដែលឈ្មោះថាធម្មជាតិដែលគួរបានណាព្រោះជាភាវៈផ្ទុយគ្នាពីកាយទុច្ចរិតកណាអញ្ចឹងហើយលោកគ្រូបងក៏បានបញ្ជាក់ម្ដងមិញពីរឿងថាអវិជ្ជាហ្នឹងវាត្រូវបានទាំងអស់ហ្នឹងទាំងកុសលទាំងអកុសលនៅក្នុងអភិសង្ខារហ្នឹងចឹងតើត្រូវយល់សេចក្តីហ្នឹងយ៉ាងម៉េចទៅវិញជាមួយនឹងអត្ថកថានេះពីព្រោះលោកបញ្ជាក់ពីអវិជ្ជាហ្នឹងវាអត់បាននៅរបស់ដែលគួរបានហើយរបស់ដែលគួរបានហ្នឹងគឺកាយសុចរិតជាដើមហ្នឹងហើយសេចក្តីហ្នឹងយ៉ាងម៉េចតើចំពោះរឿងកាយសុចរិតវាជ័យសុចរិតនិងមេណោសុចរិតនេះគឺជាអាហាររបស់សតបដ្ឋាគឺជាអាហាររបស់សតបដ្ឋាគន្ធចំពោះយើងកាយសុចរិតរបស់យើងទីទួចនេះមិនជាកាយសុចរិតដែលអវិជ្ជាគួបានទេដែលមិនគួបានកាយសុចរិតវិជ័យសុចរិតមេណោសុចរិតនេះគឺជាសុចរិតដែលជាអាហាររបស់សតបដ្ឋានជួយលោកគ្រូដោយសេចក្តីប្រពន្ធហ្នឹងឯកាយសុចរិតវិជ័យសុចរិតនេះបានមកពីណាគឺមានឥន្ទ្រិយសង្វរៈនឹងហើយដែលអវិជ្ជាវាមិនគួរបានឯកាយសង្វរៈនេះបានមកពីណាគឺដោយសតិសម្បជញ្ញៈនេះឯដែលអវិជ្ជាវាតែគួរបានវាអត់បានហ្នឹងឯងនេះធធហ្នឹងវាមានប្រតិតទៅយ៉ាងណាអញ្ចឹងរឿងកាយសុចរិតវិជ័យសុចរិតមโนសុចរិតនេះគឺជាអាហារនៃសតបដ្ឋានវិបស្សនារយមិប្រកបដោយអង្គ8ប្រការដើម្បីរំលត់ជាតិដើម្បីរំលត់ជារាជាធិនិងមរណៈចឹងបានជាព្រះអធិកថាលោកបញ្ជាក់យ៉ាងណាចឹងបើសេចក្តីយ៉ាងហ្នឹងលោកគ្រូជាម្ចាស់មានយោបល់យ៉ាងម៉េចទៀតទេមកសុំជើញទៀតណាអានឹងគឺវាជាផ្នែកមួយនៃអវិជ្ជាដែលព្រះរដ្ឋាហ្នឹងលោកបញ្យល់ពីអត្តនៃអវិជ្ជាណាវាជារឿងងងណាហើយតកតងទៅនឹងអវិជ្ជាហ្នឹងវាជាមូលជាឫសគល់ណានៃពួកអកុសលដែលនាំឲ្យប្រព្រឹត្តនៅកាយទុច្ចរិតវិជ័យទុច្ចរិតនៅទុច្ចរិតហ្នឹងឯងដែលវាដែលឈ្មោះថាវាបានអាហ្នឹងដែលមិនគួរបានហ្នឹងហ្នឹងឯងពីព្រោះវាជាធัวដែលគួរឲ្យខ្ពើមបណ្ដាជាអកុសលហ្នឹងហ្នឹងឯងហើយដល់ទៅដែល
bạn hà nó nghe đây đây phụ nó gật gật sòng sài nó nghe cái nòng ăn trăng để thả cài sợi chỉ rết để chơi sợi chỉ rết mano sợi chỉ rết nấng nấng cua bàn ấy à vị chia nấng về ăn bàn nơi nơi thua để cua bàn nấng thì sợi chỉ rết nấng ấy để chia chầm ngòi nấng cứ phụ nó gật ngòi thả việc to nè trăng là về chia chia và cháy nấy à phi sang khà hay nơi nông à phi sang khà nó về trời miền bò nhà phi sang khà nâng chẳng cái sự chia đất về chơi sự chia đất nô sự chia đất nâng về nơi nông bò nhà phi sang khà nâng hay mấy bàn thả à về chia nó về ọt bán nâng ảnh nâng cứ chia chầm ngò lợt phi chầm ngò thôn nâng gặp ngò đất thả về đôi chiếc to xì cái đầy khní chẳng cứ bạn chia bình chúa ở phố nâng bạn chúa thà nực nông sẽ đầy nâng lúc bình chúa bí áp bỏ hạ vị chia nâng vì chia mô hạ mô chia rực quân nây áp xa là cảm nâng đòi tới vì chia ô bình đi sẽ dạp trái vì chia rương mùi mà tìa và nè đây cô xa là cảm để cạt là bỏ hạ vị chia chia ô bình đi sẽ dạp trái nâng cô sao đại chi bò nhà bị sang khá rư anh nên chia bị sang khá nó về trời tiện tuông chỉ mùi khía nâng cô sao là mù này cô sao là cảm nâng về miền ạ lô phê ạ tô xa ạ mô hạ nơi khả nông nâng ở chìa mù nâng chẳng tất bán về cao đoàn bàn và chẳng buộc để tu ạ vị chi nâng về chẳng về chìa mù này ạ cô sao là cảm nâng ánh bàn quật chọc xua tới cái thai gật vô là chẳng hết á hay bàn chia lợn máu bình chia nồng thì cái đấy đây là khu bon lợn thì riêng à vị chia chia và cháy nơi sòng khà nó về nơi nông thì cái đấy để thà à vị chia nó về tới bàn từ mỏ nó về nơi nông riêng à vị sòng khà nâng chẳng nơi nông à vị sòng khà nó về miền tiền à của xó à bò nhà vị sòng khà hay chấm bùa bà nhà bị sang khà nên chia bị sang khà nấm chấm thì cái đây tầng ở nấm bán chia xu bên chia khu bon thà chấm chấm bùa thì cái đây nơi nông cài sợi chỉ rết để chơi sợi chỉ rết nâu sợi chỉ rết nấm về nơi nông bà nhà bị sang khà nấm ngày để ạt nấm bán chấm đây thà về ạt bàn năng ảnh về ắt ban là nâng chấn đời tây chấn cù bón và bàn lơ thà cài sợi chỉ rết về chay sợi chỉ rết mà đâu sợi chỉ rết nâng về nơi nồng đại chi à ha rồi bỏ sợi tay bát tha nâng chẳng tề chấn nồng sợi đây nâng cứ cái này sẽ đập cù bón thà cài sợi chỉ rết về chay sợi chỉ rết mà đâu sợi chỉ rết đại khổng tỷ ní ạ vị trí mình gặp bay ban nồng này rồi cụ bon lược lại nước màu tí cài sợi chỉ rết về chơi sợi chỉ rết mà nô sợi chỉ rết nướng về thật được nồng ạ ha rồi bo sẽ tập than là ngày chấm cứ nồng xịt đây để bình chè tha nướng về mềm là phi sòng khá rồi gọi giảm mệt ban chi nướng về nơi nồng xịt đây để tha cái sợi chỉ rết về chơi sợi chỉ rết mà nô sợi chỉ rết nâng à nâng à để bẻ thả lơ láng thả à vị trí để mình bàn nơi cái sợi chỉ rết về chơi sợi chỉ rết mà nô sợi chỉ rết chỉ đào nâng để cua bàn nâng cứ à vị trí nó bị ọt bàn nâng à chẳng cứ nơi nông sự đây để thả cái sợi chỉ rết về chơi sợi chỉ rết mà nô sợi chỉ rết để chia hà bớt sẽ tập thả nâng về đời lai ông pí bò nhà bị sòng khá đời lai pí anh nên chia bị sòng khá sẽ đập cụ bom bị chia nó lực là anh chàng này mày chết đó sẵn đời này thiệt đâu nông bồ tát sa sơn này dương bế sen này dương gì ông pí riêng bế đệ bế tì rồi bỏ ông cứ dương này gì ông pí sự tập thể, rồi hốt đó là để gì mẹ bác có được ông làm bài bạc cả, nâng để bác ông trung bạc cả, có vấn đề bác ông trung xâm đại ông bị ăn nụ bộc bẹ
បដិបទាអនុពពពបដិបទានឹងក៏វិជាបដិបទាទៅតាមលំដាប់ដើម្បីឲ្យសតិប្បដ្ឋានកើតឡើងដើម្បីឲ្យអរិយមេប្រកបដោយអង្គ8កើតឡើងចឹងយើងនាំគ្នាយួរសេចក្តីទាំងអស់នឹងថាជាអភិសង្ខារដែរក៏យើងយួរទៅតាមការយល់របស់យើងចឹងទៅពីព្រោះអីពីព្រោះរឿងធម៌ឲ្យទៅនៅជាលោកិយៈនៅតែឲ្យមានបដិសន្ធិទោះជាវិបស្សនានឹងទោះជាសតិប្បដ្ឋាននឹងក៏ដែរឲ្យទៅជាលោកិយៈគឺវាឲ្យទៅបដិសន្ធិហើយអញ្ចឹងយើងថាជាអភិសង្ខារក៏យើងថាទៅក៏តែនេះជាផ្លូវដើម្បីទៅកាន់ព្រះនិព្វានក៏តែអភិសង្ខារដែលមិនបានថានៅលើយើងថាបងមិនពីថាតាមពីព្រោះវានៅមានបដិសន្ធិអើអានឹងបើថាកំពីថាអញ្ចឹងមិនចាំបាច់ថានៅលើយើងថាក៏ប៉ុន្តែចំពោះយើងឲ្យត្រូវដឹងថាបដិបទារបស់ព្រះអង្គគឺប្រព្រឹត្តទៅដើម្បីទៅកាន់ព្រះនិព្វានហើយចុះបើយើងនិយាយចែកថាដូចជាបញ្ញាពិសង្ខារនោះវាមាន2ណាមួយគឺវាប្រព្រឹត្តទៅនៅក្នុងវត្តៈវាជាមិឆាបដិបទាមួយទៀតបញ្ញាពិសង្ខារដែរប៉ុន្តែវាជាសម្មាបដិបទាប្រព្រឹត្តទៅដើម្បីព្រះនិព្វានយើងថាអញ្ចឹងតាមកំពីទៅម្បាទបាទអញ្ចឹងហើយគាត់តែខ្ញុំគ្រាន់តែបញ្ជាក់ខ្ញុំគ្រាន់តែបញ្ជាក់ថាជើងកាយយើងប្រើអភិសង្ខារលោកអ្នកស្ដាប់ដែលលោកអត់ឆ្លៀសទៅថាការចម្រើនបัสនានេះក៏នាំឲ្យកើតទុក្ខដែរនឹងលោកអ្នកស្ដាប់ដែលលោកអត់បានស្រាវជ្រាវបានច្បាស់លាស់យើងថាការចម្រើនសតិប្បដ្ឋានក្តីជាលោកិយៈតនាំឲ្យកើតទុក្ខដែរវាព្រោះវាឲ្យទៅបដិសន្ធិគន្តែយើងភ្លេចគិតថាអភិសង្ខារនឹងគឺជាមគ្គអោះសតិប្បដ្ឋាននឹងគឺជាមគ្គដើម្បីទៅកាន់ព្រះនិព្វានអញ្ចឹងយើងត្រូវបញ្ជាក់ថាអភិសង្ខារចំពោះវិបស្សនាចំពោះសតិប្បដ្ឋានដែលជាលោកិយៈគឺជាអភិសង្ខារដែលទៅនាំឲ្យទៅកើតនៅក្នុងភពផងហើយមានដំណើរចេញទៅកាន់ព្រះនិព្វានផងក៏វាមិនតាន់ដល់វាមិនតាន់ដល់គន្តិចំពោះអវ័យដែលជាអភិសង្ខារក្រៅអំពីវិបស្សនានិងសតិប្បដ្ឋានគឺគ្មានដំណើរទៅកាន់ព្រះនិព្វានទេគឺមានតែបដិសន្ធិនៅក្នុងភពតែមួយយ៉ាងអញ្ចឹងយើងត្រូវបញ្ជាក់ថាអភិសង្ខារនឹងជាអភិសង្ខារយ៉ាងម៉េចអភិសង្ខារឲ្យបដិសន្ធិផងហើយទៅកាន់ព្រះនិព្វានផងដូចជាសង្ខាររូបេខាញាណរហូតដល់កំពូលនៃវិបស្សនាដើម្បីលោកុត្តរៈក៏នៅឲ្យមានបដិសន្ធិដែរអញ្ចឹងយើងហៅថាជាអភិសង្ខារទៅប្រាប់គេថាជាអភិសង្ខារទៅហើយអ្នកដែលលោកអ្នកស្ដាប់លោកអត់ដឹងលោកថាអូសង្ខាររូបេខាញាណក៏នាំឲ្យកើតទុក្ខដែរអានឹងមកពីអីមកអំពីលោកអ្នកស្ដាប់និងលោកអ្នកដឹកសំដែងអត់វិជ្ជាគន្តែសង្ខាររូបេខាញាណជាវិបស្សនាកំពូលដើម្បីលោកុត្តរៈផ្លូវទៅកាន់ព្រះនិព្វានគន្តែឲ្យបដិសន្ធិឲ្យបដិសន្ធិផងគឺជាផ្លូវទៅកាន់ព្រះនិព្វានផងដែលទៅវាមិនតាន់ដល់អានេះយើងបញ្ជាក់ត្រូវបញ្ជាក់ឲ្យអញ្ចឹងអីចំពោះកុសលធម៌ដែលទេដែលទៀតក្រៅអំពីវិបស្សនាក្រៅអំពីសតិប្បដ្ឋានគឺកុសលទាំងអស់ហ្នឹងជាអភិសង្ខារនាំឲ្យទៅកើតជាតិជារៀបជាធិមរណៈតែមួយយ៉ាងអត់មានផ្លូវទៅកាន់ព្រះនិព្វានពីតែបើសិនជាមិនធ្វើបើសិនជាមិនប្រតិបត្តិបន្តទេគឺគ្មានផ្លូវចេញទៅកាន់
ព្រះនិព្វាននេះនឹងគឺយើងត្រូវបញ្ជាក់ឲ្យគេដឹងអញ្ចឹងផងកណ្ដាលសូមនមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតន៍ដែលចរតនៈដ៏ឧត្តមសើគង់ខ្ពស់លើកលោកសូមនមស្ការថ្វាយបង្គំចំពោះកណ្ដាលម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គព្រះសង្ឃថេរៈគុណចាស់ចក្រគ្រូព្រះថេរៈចុលវរៈធម្មោចក្រគ្រូព្រះថេរៈរតនសារោចក្រគ្រូព្រះសន្តចិត្តោចក្រគ្រូព្រះវិធម្មាននន្ទោជាដើមទាំងដើម្បីគោរពកោតក្រែងចក្រគ្រូព្រះបញ្ញាបច្ចុប្បន្នតោដែលមានសេចក្តីព្យាយាមប្រឹងប្រែងក្នុងកិច្ចការងារធម្មទាននេះដើម្បីគោរពកោតក្រែងសូមគោរពថ្វាយបង្គំដល់លោកគ្រូជាម្ចាស់ទាំងពីររូបដែលសូមឲ្យគោរពកោតក្រែងគោរពដល់លោកគ្រូបងគ្រូបងធម្មចារ្យអរិយាពុទ្ធបរិស័ទយើងទាំងអស់គ្នាដែលតែគោរពជ្រះថ្លាទាំងសូមសក្តិអនុញ្ញាតពីអង្គធម្មសាកិច្ឆាដើម្បីបានឱកាសចូលរួមក្នុងសិក្ដីនេះកណ្ដាលឲ្យតាមន័យនៃព្រះអត្ថកថាសម្មោហៈវិនោទនីនឹងលោកគ្រាន់តែលើកជាបញ្ហាសាកសួរថាសង្ខារមានអវិជ្ជាជាបច្ច័យយ៉ាងណាក្នុងន័យនឹងហើយបានឆ្លើយថាក្នុងបទនេះក៏បីជ្រាបបានយ៉ាងណាថាសង្ខារទាំងឡាយនោះរំលែងមានព្រោះអវិជ្ជាជាបច្ច័យឆ្លើយថាដឹងបានព្រោះអវិជ្ជាមានសង្ខារទើបមានសក្តីក្នុងព្រះអត្ថកថាហ្នឹងអាហ្នឹងលោកឆ្លើយដោយខ្លីប៉ុន្តែលោករៀបរាប់ច្រើនមកទៀតទៅក្នុងការដែលមិនដឹងនៅក្នុងសច្ចៈ4ហ្នឹងឯងហ្នឹងហើយទើបបានទាំងបញ្ញាភិសង្ខាអបញ្ញាភិសង្ខាអនិញ្ញាភិសង្ខាហ្នឹងកើតឡើងអញ្ចឹងគឺនៅក្នុងន័យដែលសរុបនេះគឺតាមន័យព្រះអត្ថកថាលោកប្រាប់ថាដឹងបានដោយម្ដេចដែលថាសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យណាជាបច្ច័យបានលោកឆ្លើយថាព្រោះអវិជ្ជាមានទើបសង្ខារមានហ្នឹងអញ្ចឹងគឺយើងអាចប្រកបន័យនឹងបានហើយថាសូម្បីតែក្នុងបទដែលលោកលើកឡើងតាក់ទងជាមួយនឹងអត្តរបស់អវិជ្ជាដែលបានលើរបស់ដែលមិនគួរបាននិងមិនបានលើរបស់ដែលគួរបាននឹងក៏អាចកាន់យកសេចក្តីត្រង់ថាសូម្បីតែបានលើរបស់ដែលមិនគួរបានឬក៏មិនបានលើរបស់ដែលគួរបាននឹងក៏ព្រោះអាស្រ័យអវិជ្ជានៅមាននឹងឯងអញ្ចឹងគឺសេចក្តីហ្នឹងគឺថាសូម្បីតែបញ្ញាភិសង្ខាដូចជាប្អូនណែគាត់សាកសួរមិញហ្នឹងតុងហាប់ហ្នឹងគាត់សាកសួរថាដូចជាមានសេចក្តីប្លែកគ្នាត្រង់ថាពន្យាយពីលក្ខណៈរបស់អវិជ្ជាបានរបស់ដែលមិនគួរបានហ្នឹងគឺទុច្ចរិតណាទាំង3ហ្នឹងប៉ុន្តែដល់តែនៅក្នុងបដិចសម្បុបាទព្រះអង្គសំដែងអំពីអវិជ្ជាជាបច្ច័យដល់សង្ខារ3ដែលមានទាំងបញ្ញាភិសង្ខារនឹងផងអញ្ចឹងគឺថានៅក្នុងន័យរបស់អត្តកថានោះប្រាប់ថាដែលថាសង្ខារកើតមានហ្នឹងសូម្បីតែទុច្ចរិតហ្នឹងក៏វារាប់ចូលទៅនៅក្នុងសង្ខារជាបញ្ញាឬក៏អបញ្ញាភិសង្ខារនឹងហើយអញ្ចឹងដែលថាសង្ខារវាកើតមានមកពីមានអវិជ្ជានឹងឯងអញ្ចឹងបាននៅក្នុងសេចក្តីសរុបខាងក្រោយព្រះអត្ថកថាលោកលើកឡើងពីពុទ្ធដីកាដែលព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយបុគ្គលល្ងង់ខ្លៅដែលប្រកបដោយអវិជ្ជារមែងញ៉ាំងនៅសង្ខារទាំងឡាយ3នេះឲ្យកើតឡើងតែបុគ្គលដែលបានដឹងប្រកបទៅដោយវិជ្ជាណារមែងធ្វើឲ្យសង្ខារនឹងមិនមានណា
ព្រោះអាស្រ័យវិជ្ជាអញ្ចឹងគឺនៅក្នុងសេចក្តីនៃព្រះអត្ថកថាលោកលើកឡើងប៉ុណ្ណឹងចូលរួមអង្គធម្មសាកិច្ឆាក៏តែប្អូនគួរតែវិជ្ជាថាក៏បីដឹងអវិជ្ជាមាននឹងដឹងមិនយើងអង្គសាកិច្ឆាជួយវិជ្ជាថាព្រោះមានព្រោះអវិជ្ជាមានថាអវិជ្ជាមាននឹងបានដេកថាមិនណែនៅក្នុងនៃហ្នឹងដោយសារអាការមិនដឹងក្នុងសច្ចៈហ្នឹងដែលលោកលើកឡើងដោយសង្ខេបណាក្នុងសច្ចៈគឺមិនដឹងក្នុងទុក្ខណាដូចចាស់គ្រូព្រះអវិធវេនន្ទូលរតនាខាងដើមអញ្ចឹងនៅក្នុងលក្ខណៈរបស់អវិជ្ជាហ្នឹងមិនដឹងនៅក្នុងទុក្ខទុក្ខេអញ្ញានังណាណាមិនដឹងនៅក្នុងទុក្ខសមុទយៈមិនដឹងក្នុងនិរោធមិនដឹងក្នុងមគ្គព្រោះអាការមិនដឹងនឹងឯងទើបសង្ខារនឹងកើតមានណាអតិក្តីព្រោះអវិជ្ជាមានបាទបាទព្រោះអវិជ្ជាមានសង្ខារទើបមានអាហ្នឹងលោកឆ្លើយតែចិត្តដែលយើងស្ដាប់ធម៌ឥឡូវហ្នឹងការស្ដាប់ធម៌របស់យើងព្រោះអវិជ្ជាមានឬអត់ឬក៏អត់មានអវិជ្ជាដែលឥឡូវនេះយើងកំពុងតែសាកឆានេះសាកឆាធននេះគឺជាមហាកុសលក៏តែតើអវិជ្ជាមានឬក៏មិនមានដែលយើងក៏បីដឹងមានទេកូនចាស់កូនណាមានទេព្រោះអីបានដឹងថាមានតែយើងកំពុងស្ដាប់នៅព្រះធម៌យើងសាកិច្ចាធម៌នេះយើងដឹងថាអវិជ្ជាមានឬក៏អត់ថាមានហើយដឹងថាមានមកពីអីបើយើងអត់ដឹងទេទៅវិញមកពីយើងអត់ដឹងនោះបានជាយើងចេះតែធ្វើទៅទាំងអត់ដឹងហើយតែយើងដឹងថាកំពុងស្ដាប់ព្រះធម៌នេះអវិជ្ជាមានឬអត់មានតែហេតុអីបានដឹងថាឥឡូវនឹងកំពុងស្ដាប់ដល់ព្រះធម៌អវិជ្ជាមានហេតុអីបានដឹងចឹងព្រោះអីល្អល្អមែនទែនព្រោះយើងអត់បានលះបង់អីផងអញ្ចឹងវាមានរហូតឃើញទេយើងមានតែបានមកគិតគូររឿងលះបង់អវិជ្ជាដោយរឿងអីដែរទេរាល់ថ្ងៃនេះអញ្ចឹងអវិជ្ជាចំពោះយើងមានឬអត់ដូចកូនចាស់បួសចូលក្នុងបព្វនោះអីអញ្ចឹងអវិជ្ជាមានឬអត់កូនចាស់អវិជ្ជាមានឬអត់មានព្រោះមកពីអីមកពីអាត្មាមិនដែលគិតរឿងលះបង់អីផងដឹងអានឹងឯងអានឹងឯងដែលដឹងថាយើងគឺយើងធ្វើអីព្រោះមានអវិជ្ជាព្រោះយើងអត់ដែលយើងអត់បានធ្វើអីដើម្បីលះនៅអវិជ្ជាផងហើយយើងមកនិយាយកុសលអត់មានអវិជ្ជាមិនកើតមិនអញ្ចឹងពុរាយាឬយ៉ាងម៉េចលោកប្អូនស្ងៀមយូរហើយអញ្ចឹងណាខ្ញុំប្រកាសណាសូមនមស្ការព្រះរតនត្រ័យដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់និងក្រាបថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គយទីគ្រប់សក្ការៈមានព្រះអង្គគ្រូចូលវរៈធម្មោជាដើមនិងគុណចាស់ព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់ព្រះអង្គគ្រូបញ្ញាទាំងសូមក្តីអនុញ្ញាតចូលរួមនៅក្នុងការសន្ទនាព្រះធម៌និងសូមក្រាបថ្វាយបង្គំចំពោះលោកគ្រូជាម្ចាស់គ្រូកែបដិតគ្រូធម្មដិតអ្នកដោយក្តីគោរពដឹងគុណសពសពកាលនឹងសូមគោរពគ្រូបងដោយក្តីគោរពសូមគោរពពុទ្ធបរិស័ទទាំងអស់ទាំងអ្នកបានណាស់ស្ដាប់នៅការសន្ទនាក្នុងព្រះធម៌អញ្ចឹងពុទ្ធបរិស័ទយើងក្រាន់តែចាប់គោលសេចក្តីនៃពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងគឺ
នៅអវិជ្ជាជាប្រធាននៃការជួបប្រសពនៅអកុសលណាហើយនឹងការមិនខ្មាស់មិនខ្លាចបាបណាហើយក្តីត្រេះរិះខុសកើតមានព្រោះការយល់ខុសតទៅរហូតដល់ការតម្កល់ចិត្តនឹងខុសកើតមានព្រោះការរលឹកខុសនឹងបជួរនឹងយើងចាប់សេចក្តីនឹងឲ្យជាប់ចឹងទៅដល់ទៅពេលវិជ្ជាជាប្រធាននៃការជួបប្រសពនៅកុសលនឹងហើយការខ្មាស់បាបខ្លាចបាបនឹងក៏មានតាមក្រោយចឹងទៅហើយការត្រេះរិះត្រូវកើតមានព្រោះការយល់ត្រូវនឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងដូច្នោះគឺយើងត្រូវចាប់ចំណុចសេចក្តីមួយដែលត្រង់ថានឹងគឺកុសលនឹងគឺត្រូវតែកើតអំពីកុសលមូលដដែលហើយអកុសលក៏កើតអំពីអកុសលមូលដដែលនឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងមូលសូត្រនឹងអញ្ចឹងវាគ្រាន់តែនៅក្នុងបញ្ហារបស់បងប្អូនសាសួរនឹងឆ្ងល់ត្រង់ចំណុចដែលគ្រូកិច្ចជាម្ចាស់លោកបានបញ្ជាក់មកអញ្ចឹងណាថាចុះដែលវាមានអភិសង្ខាផ្នែកកុសលដែលកើតឡើងព្រោះអវិជ្ជាដែរនោះនឹងអញ្ចឹងយើងអាចនិយាយបានថាអភិសង្ខាហ្នឹងគឺជារបស់ដែលអវិជ្ជាគួបានដែរឬទេពីព្រោះបញ្ញភិសង្ខាហើយនឹងអនិច្ចភិសង្ខាហ្នឹងជាចំណែកនៃសុចរិតនៅក្នុងសេចក្តីនេះណាយើងគ្រាន់តែយល់សេចក្តីនឹងដូចជាថាយើងដាំស្រូវនៅលើផែនដីអញ្ចឹងតើយើងគួរថាស្រូវនឹងកើតពីដីបានដែរទេស្រូវដែលយើងដាំនឹងពុទ្ធបរិស័ទឆ្លើយមើលថាស្រូវនឹងអាចកើតពីដីបានទេដែលស្រូវដុះនោះវាមិនអាចកើតពីដីវាកើតពីពូជស្រូវមកប៉ុន្តែបើសិនជាអត់មានផែនដីវាដុះអត់វាអត់ទេអញ្ចឹងកាលណាដែលយើងអាចពិចារណាត្រង់នេះមានន័យថាអវិជ្ជាវានៅតែបាននៅរបស់ដែលមិនគួរបានដដែលនឹងឯងនឹងហើយវិជ្ជាហ្នឹងវាបាននៅរបស់ដែលគួរបានគឺសុចរិតនឹងឯងទៀតប៉ុន្តែនេះវាត្រង់កន្លែងហ្នឹងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងដោយបច្ច័យដោយមានអវិជ្ជានេះនឹងក៏ពិតហើយនឹងក៏ប៉ុន្តែអភិសង្ខាដែលជាចំណាយកុសលនោះណាគឺជាមិនជាគឺជាធម៌ដែលមិនមែនគួរបានដោយអវិជ្ជានោះទេប្រៀបដូចជារុក្ខជាតិឬក៏ថាស្រូវដែលវាដុះឡើងហ្នឹងវាមិនមែនជារបស់ដែលគួរកើតពីដីទេតែវាមានពូជស្រូវហ្នឹងវាមកទេហើយដាំលើផែនដីទៅក៏វាដុះអញ្ចឹងទៅនេះបច្ច័យនៃអវិជ្ជាដែលជាបច្ច័យដល់អភិសង្ខារហ្នឹងណាអ្វីត្បិតតែនាំឲ្យកុសលកើតឡើងជាបញ្ញភិសង្ខាបញ្ញភិសង្ខាក៏ប៉ុន្តែកុសលដែលកើតឡើងហ្នឹងគឺមិនមែនជារបស់ដែលអវិជ្ជាគួបានទេអ្វីត្បិតតែវាមានឱកាសដែលកុសលនឹងកើតឡើងបានណាអញ្ចឹងគឺកុសលនឹងវានៅតែកើតតែពីកុសលមូលដដែលហ្នឹងឯងដូចជាយើងសិក្សានៅក្នុងចក្កធោអញ្ចឹងហេតុនៃនាំឲ្យកើតកុសល4ប្រការនោះណាมันមានការកើតក្នុងប្រទេសដ៏សមគួរសែបគប់សប្បុរសតម្កល់ខ្លួនត្រូវអត្តសមាបនិធិហើយនឹងបពេចកតបញ្ញតាភាពជាអ្នកមានបុណ្យបានធ្វើទុកហើយណាអញ្ចឹងគឺវានៅតែណាសុចរិតនឹងឯងគឺដែលមានវិជ្ជាជាប្រធានដដែលពីព្រោះព្រះអង្គទ្រង់ត្រាស់សម្ដែងថាវិជ្ជាជាប្រធាននៃការជួបប្រសពនៅកុសលធម៌ទាំងឡាយហើយនឹងការខ្មាស់បាបខ្លាចបាបនឹងឯងអញ្ចឹងគឺនៅក្នុងសេចក្តីហ្នឹងគឺតាមដែលខ្ញុំកណាចាប់បានមកនឹងគឺកុសលដែលត្រូវកើតឡើងក្នុងអវិជ្ជាជាបច្ច័យដល់អភិសង្ខារនឹងឯងគឺនៅតែជាធัวដែលមិនមែនត្រូវបានដោយអវិជ្ជាទេនឹងថ្មីត្បិតតែមានអវិជ្ជាពីជាបច្ច័យនៅក្នុងនោះក៏ពិតមែនអានឹងដូចជា
đàm sơ đây việc đọc là ứng chấn viên mẹn cao vì đây với viên miền bụi đấy con thả đòi hạt nâng mùi đòi viên miền hạt nâng mùi nâng đây việc trở miền tìa sái cử hành đầy có bình tái sơ nâng cứ việc trở tại miền bụi sơ đọc tầy tiệt nâng đẹp nhầm vì cha ra nà sẽ cái đây không nâng lực rù vì bù vọt đạn viên miền áo vị chia chữ rực cuộc vì con là miền áo vị chia chữ rực cuộc lê nâng có bình tái rum bạch cha là dễ thua nấy mẹn cao ở bị ảo bị chia thế, nè bọn trung tra sầm đai cổ sơn là thua nấy cứ nỡ tại cao đồng pi cổ sơn đó đọt đài gran thà, nòng nắng cứ vọt đạ từng mù nắng cứ về miền ảo bị chia chữ được cua là ngày này vọt đạ nằng tiền nằng chẳng sẽ cái đây nắng cái nhom là chập sẽ cái đây nằng máu bàn và phần nằng đôi chân ấy ca đài bộ phật tử chỉ côn này cả nhang prum bạch trả để dễ thua ở sầm rạch nước viêm mén chỉ côn rồi bỏ áo bịch chia nồng tê nè chẳng cứ viêm mén thua để phật tử chỉ côn đòi chấm lại xề chẳng nhầm cả nà cho rùm dạng nằng quạt khát dạng ná miền bọn kru miền lục kru chiêm cha nằng bàn bệnh chia sẽ cái đây nằng bệnh thai côn lục ổn có phần tay chụp phố tập ổn xâm đáy ổn phí ạ vị chìa chìa bạch chay đọt ạ phí sang khá nít được ổn đọt bọn nhà phí sang khá chẳng vị nhiên rô mên chô kia nâng bọn tập ổn xâm đáy mô thà kà ná bọn nhà phí sang khá nế đi cả là bà rô ạ vệ chìa chìa rứt cua rứt ạ vệ chìa chìa bà chạy dạng nế bình nhiên rô mến chô kia nâng bọn đây là group ổn hai trong đài lợp mình nế không sổ nè bình nhiên chô kia chú mùi nâng ăn anh chìa hay cả nào bình nhiên về chô kia hay miền rừng ấy để thà trở rụi thoát trả tội. Chẳng vì dân đi dì ông bì rừng cổ xoá để dân thao vớ đòi mình tệ tin chú mùi nâng ạ vị chìa tế chẳng bắt đại trả sư mụ bạc để bọn xâm nay thà miền ạ vị chìa chứ rực cổ nâng vì tớ giảng mệnh bình ta chứ. Cần tới tam chỗ bọn chú mất lục ổn tạm trong kết khuôn cho mấy mình đang thả từ tù vô rồi có mình từ tù vô em đang cái này là cái xong xong mà cả một cái là chấm nói năng cứ từ khi nào có để chạm số một ba từ thoa năng xong đài vị trí chia bài trái đào sang kha năng thì đào lên chân tới trong số bản thay tha là nó không sang kha bay nữa nghe ta sang kha na mối đào biên đại tử tế sang kha na mối đại chia bạch trai ở khơi niệm ru tam sĩ đại phật nữa sang kha bay nữa nghe đại phong sam đại tha ạ vị chia chia bạch trai đâu sang kha chẳng sang kha vị miền bay à bồi nhã phi sang kha nó cứ mình à chơi bị ruột tham mình bạc cọp ở đòi sắc tệ nương bảy nhảy tệ phần tết nó không bồi nhã phi sang kha nên chia phi sang kha nó ngã sang kha pi nó miền tết sang kha là mỗi đại chia bảy chạy ở khơi niệm mà ru hay bị bát sơn ác lăng cắt đại nở sang kha rồi vọt nó nghe hai đại ban chia miền à bị chia chia bảy chạy ở khơi niệm mà ru bàn bàn nâng chẳng ban chỉ su sạch đầy nâng su thế chẳng là không chấm nói đại bảo ông sầm đại thà bị chi chi bị chạy đào sang kha nâng ta sang kha nâng bộ bật từ chi vật đã rửa gọt coi dạng nào chẳng nói tiền bị bồi tha bị ắt khởi tham miên sang kha na mui đại chi bị chạy ở bộ bật từ tầm bay ruồn ruồn pi vật đã nâng tê hay sôm bay đã bị chi ban là thọ đại mình của ban nâng cứ ban là ạ tôi sau là ca mà bọt đọc nâng ca bộ bật từ hay cứ rồi mình cắt vô nó không sang xa được vật nâng của Phật tử chỉ cả cắt sạp mình miễn tì bằng phận chẳng tờ hay đau cả bị chia chia bạch trái đau sang kha nó có ớt miễn khinh thật sang kha nó rùi tại vấn tế
សួរថាបានសេចក្តីសុខទេវាឃើញបានបន្តិចបន្តួចដូចជាថាអវិជ្ជាជាបច្ច័យដល់សង្ខារដែលប្រព្រឹត្តទៅក្នុងរូបឈានអញ្ចឹងសុខនៅក្នុងការបានឈានតែវាតិចតួចនេះវាត្រូវបែកចែកសង្ខារហ្នឹងហ្នឹងឯងអំពេទ្ធធម៌ហ្នឹងយើងយល់ត្រូវទៅដូចតែគ្នាហ្នឹងនៅក្រៅថាយើងនិយាយទៅដែលម្យ៉ាងម្នាក់ដូចជារឿងអវិជ្ជាជារឿងគល់នៃវត្តដាក់អីហ្នឹងយើងរៀនហ្នឹងក៏យើងដឹងហើយណាអវិជ្ជាជាបច្ច័យនៃសង្ខារអីទាំងអស់ហ្នឹងនៅក្រៅថាបញ្ហាវាកើតមានត្រង់ថាបងប្អូនចាប់ដើមសាកសួរហ្នឹងប៉ុណ្ណឹងទេយើងត្រូវដោះស្រាយនៅក្នុងសេចក្តីហ្នឹងគឺបញ្ជាក់អំពីត្រង់ទួមូលទួបច្ច័យហ្នឹងដែលដោយអំណាចនៃមូលដែលជាហេតុបច្ចយោហ្នឹងចាំតើជាឫសគល់ហើយត្រង់ឧបនិស្សយបច្ចយោយើងក៏ត្រូវអធិប្បាយទៅតាមឧបនិស្សយបច្ចយោចាំតើព្រោះសេចក្តីនៃព្រះអត្ថកថាលោកដាក់មកអញ្ចឹងហើយយើងក៏ត្រូវយល់ទៅតាមហ្នឹងព្រោះបើយើងមិនយល់ទៅតាមបច្ច័យហ្នឹងយើងអាចយល់យ៉ាងម៉េចទៅបានបើដូចជាបងប្អូនឯងចាប់ផ្ដើមឆ្ងល់មកអញ្ចឹងទៅហើយថាអវិជ្ជាហ្នឹងវាមិនអាចបានកុសលហើយមិនក៏ជាបច្ច័យនៃបញ្ញាពិសង្ខារហ្នឹងយើងត្រូវយល់ពីរឿងអវិជ្ជាហ្នឹងវាជាអកុសលមូលប៉ុន្តែដល់ទៅបញ្ញាពិសង្ខារកើតឡើងហ្នឹងវាដោយឧបនិស្សយបច្ច័យហើយដល់មកសំណួរទី2គឺដែលវាអាចឲ្យរួចផុតចាវត្តដាក់ទុកនឹងទៅបានហ្នឹងដូចគ្រូបងវិជ្ជាអញ្ចឹងវាមិនមែននៅលើអវិជ្ជានឹងដែលនឹងអាចថាឲ្យទៅឃើញបដិចសមុបាទធัวឬក៏ឲ្យទៅឃើញអរិយសច្ចធัวទេប៉ុន្តែណែវាតេតងនឹងនៅក្នុងការដែលយើងវាមានការស្ដាប់ពធัวរបស់ព្រះអង្គទៅហ្នឹងឯងហើយក៏មានការបណ្ដោះនៅយោនិសោមនិសិការៈមានការបណ្ដោះឡើងនៅបញ្ញាទៅពិតមែនទៅថាគុណធម៌ទាំងអស់ហ្នឹងវានៅក្នុងបញ្ញាវិសង្ខារហ្នឹងដែលវាកើតឡើងហ្នឹងប៉ុន្តែបញ្ញាវិសង្ខារនេះប្រព្រឹត្តទៅដើម្បីការដែលត្រូវចេញផុតចាកទុកអញ្ចឹងបានវាត្រូវចែកបញ្ញាវិសង្ខារហ្នឹងជា2មួយវាប្រព្រឹត្តទៅជាវត្តដាក់មួយវាប្រព្រឹត្តទៅដើម្បីវិវត្តដាក់វាត្រូវបែកគ្នាអញ្ចឹងដែលដូចជាវេទនាបច្ចយាតណ្ហាអញ្ចឹងទៅហ្នឹងឯងហើយដល់ទៅមានសតិប្បដ្ឋានទៅជាវេទនានុបស្សនាតេបដ្ឋានវាបែកផ្លូវទៅព្រះនិព្វានទៅដោយអំណាចនៃសតិប្បដ្ឋានហ្នឹងអញ្ចឹងអាឡែងអភិសង្ខារហ្នឹងវាត្រូវសន្សំអប់រំពូជនៅក្នុងបសាសនាហ្នឹងតាមពធัวដ៏មានតម្លៃជាទីបំផុតដែលត្រាស់សម្ដែងដោយព្រះសម្មាសម្ពុទ្ធហ្នឹងវាត្រូវបែកចេញពីកន្លែងហ្នឹងគឺថាវាបញ្ចូលឧបនិស្ស័យមួយនៅក្នុងបញ្ញាវិសង្ខារហ្នឹងប្រព្រឹត្តទៅដើម្បីវិវត្តដាក់ហ្នឹងអញ្ចឹងទៅបានទៅជាយើងនិយាយពីបញ្ញាវិសង្ខារដែលប្រព្រឹត្តទៅដើម្បីព្រះនិព្វានហ្នឹងវាមិនមែនគ្រាន់តែជាកម្មបច្ច័យឲ្យមានវិបាកក្នុងភពទេគឺនៅលើឧបនិស្សយបច្ច័យហ្នឹងវាបែកចេញទៅជាដំណើរទៅកាន់ព្រះនិព្វានដោយដែលគ្រូបងលើកពីអាហាររបស់ស្ទឹកឋានគឺសច្ចរិតហោខែរហូតមកតាំងពីរឿងស្ដាប់ពធัวហ្នឹងមានការសេពគប់សប្បុរសជាអាហារហ្នឹងហើយការស្ដាប់ពធัวហ្នឹងជាអាហារនៃសទ្ធាជាអាហារនៃយោនិសោមអ្នកចការៈឃើញណាអាហ្នឹងផ្លូវបែកទៅព្រះនិព្វានហើយពិតមែនទៅជាកម្មបច្ច័យប៉ុន្តែឧបនិស្សយបច្ច័យទីបំផុតគឺមគ្គដែលត្រូវកើតឡើងនឹងធ្វើឲ្យអស់កម្មនឹងទៅតែម្ដងបើមិនអញ្ចឹងទេធ្វើម៉េចសម្រេចបានបើគ្រប់គ្នាកើតមកវាមានអវិជ្ជានឹងជាឫសគល់គ្រប់អង្គគ្រប់គ្នាសំបីតែព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអគ្គសាវកសិតតែមានអវិជ្ជាជាឫសគល់ទាំងអស់ប៉ុន្តែបើមិនមានបែកក្នុងនឹងទេធ្វើម៉េចនឹងបានត្រាស់ដឹងទៅបានវាត្រូវបែកពីវត្តដាក់នឹងឯងចេញទៅជាផ្លូវវិវត្តដាក់នឹងអញ្ចឹងគឺដែលត្រូវបែកវាបែកដោយអភិសង្ខារហ្នឹងឯងគឺថាបញ្ញាវិសង្ខារអញ្ចឹងបានគ្រូបងក៏បញ្ជាក់ថាយើងត្រូវនិយាយបញ្ជាក់ឲ្យច្បាស់ដូចជាវិបស្សនាអីអីហ្នឹងអញ្ចឹងដែលមុននឹងវិបស្សនាហ្នឹងក៏ដែរជាអភិសង្ខារមែនប៉ុន្តែជាបដិបទាជាព្រមចរិយធម៌ព្រឹត្តទៅដើម្បីការអស់ទៅនៃកម្ម
ហ្នឹងហើយដូចសំបីព្រះអនន្តសម្ដែងពីតណ្ហាអញ្ចឹងតណ្ហាហ្នឹងគឺក៏ប្រព្រឹត្តទៅដើម្បីការអស់នៅតណ្ហាហ្នឹងដែរហ្នឹងក៏វាមានមួយផ្នែកអញ្ចឹងទៅទៀតទៅអាស្រ័យតណ្ហាប្រព្រឹត្តទៅដើម្បីលះតណ្ហាឬក៏អាស្រ័យមាននេះប្រព្រឹត្តទៅដើម្បីលះបង់នៅមាននេះវាត្រូវមានបដិបទាប្រព្រឹត្តទៅដើម្បីការអស់ទៅនៃកម្មហ្នឹងវាបែកកន្លែងអភិសង្ខារហ្នឹងឯងបើមិនបែកកន្លែងហ្នឹងបែកចេញមិនរួចបើម្នាក់ម្នាក់មានវត្តដាក់មកទាំងអស់ទីគ្នារហូតហ្នឹងគណៈគ្រូសាធុអរគុណប៉ុន្តែវាស្ដាប់នៅតែឆ្ងល់នឹងសេចក្តីពីរោះចូលចិត្តនៅតែឆ្ងល់ត្រង់តែថាបញ្ញាភិសង្ខារហ្នឹងជាផលរបស់អវិជ្ជាព្រោះនៅក្នុងសេចក្តីអវិជ្ជាហ្នឹងគឺបានរបស់ដែលមកគួរបានហ្នឹងគឺបាននៅពួកអកុសលកម្មបត10នៃកាយសុចរិត3អីហ្នឹងហើយដល់តែកាយសុចរិត3ហ្នឹងគឺជាផលដែលបានមកអំពីវិជ្ជាហ្នឹងគឺថាវិជ្ជាបានរបស់តែគួរបានហ្នឹងហើយមិនបានរបស់តែមិនគួរបានហ្នឹងរបស់ដែលមិនគួរបានហ្នឹងគឺអកុសលកម្មបត10មិនគួរបានហើយរបស់ដែលគួរបានហ្នឹងគឺកុសលកម្មបត10មានសុចរិត3កាយសុចរិតវិជ័យសុចរិតហ្នឹងហើយសុចរិត3ហ្នឹងជាបច្ច័យជាអាហារឲ្យសតិប្បដ្ឋានកើតឡើងដល់រហូតដល់វិជានិងវិមុតអញ្ចឹងសង្ខារដែលបញ្ញភិសង្ខារដែលជាផលរបស់អវិជ្ជាហ្នឹងតើប្រព្រឹត្តទៅដើម្បីបានលពៀនដែរឬទេឬក៏ថាកាយសុចរិតបច្ច័យសុចរិតដែលជាផលរបស់វិជ្ជាហ្នឹងទេតែម្យ៉ាងគាត់ដែលប្រព្រឹត្តទៅដើម្បីព្រះលពៀនអញ្ចឹងលោកគ្រូតាន់ឲ្យបានទេនៅក្នុងរឿងលោកយៈហ្នឹងណាហ្នឹងឯងបើគ្រាន់តែថាជាឧបនិស្ស័យឲ្យសម្រេចអរិយមគ្គហ្នឹងឯងតោះតែសម្រេចអរិយមគ្គទៅបានព្រះនិព្វានហ្នឹងតែនេះគ្រាន់តែចង់បញ្ជាក់នៅត្រង់របស់គួរបាននិងរបស់មិនគួរបានអញ្ចឹងរបស់គួរបានហ្នឹងគឺបានដល់សុចរិត3គឺវិជ្ជាគួរបានរបស់ដែលគួរបានហ្នឹងគឺសុចរិត3នឹងគឺជាសង្ខារសុចរិត3នឹងហើយដល់តែអវិជ្ជានឹងឲ្យបានរបស់ដែលមិនគួរបាននឹងគឺសុគឺទុចរិត3ទុចរិត3នឹងគឺអានឹងគេនិយាយនៅក្នុងរឿងអវិជ្ជាជាមូលបាទមូលអានឹងណាអានឹងហើយអានឹងមកវគ្គរួចហើយបាទតែដល់ទៅបងអញលើកមកចូលគ្នានឹងអវិជ្ជាជាឧបនិស្ស័យនៃបញ្ញាវិសង្ខារនេះកុំឲ្យវាចូលគ្នាបាទណាត្រឹមតែបានឬមិនបានហ្នឹងអាហ្នឹងវាជាមូលគឺអវិជ្ជាហ្នឹងវាជាមូលនៃទុច្ចរិតហ្នឹងឯងចំណែកសុចរិតវាមានវិជ្ជាជាបញ្ញាជាអមោហៈជាមូលអញ្ចឹងណាអាហ្នឹងនឹងគ្រាន់តែឆ្ងល់អវិជ្ជាហ្នឹងវាជាបច្ច័យដល់បញ្ញភិសង្ខារហ្នឹងគឺអាហ្នឹងដីឡែកដីឡែកដល់ឧបនិស្សយបច្ច័យវាជាមូលនៃវត្តដាក់ចឹងបានន័យថាអវិជ្ជាជាបច្ច័យដល់បញ្ញាភិសង្ខារហ្នឹងគឺថាបញ្ញាភិសង្ខារហ្នឹងមិនជាមិនមែនមានតែអវិជ្ជានឹងមួយជាបច្ច័យហើយបញ្ញាភិសង្ខារអាចកើតឡើងបានទេបើនៅតែអវិជ្ជាតែមួយតែឯងចឹងវាត្រូវតែទុច្ចរិតហើយណាណីហើយបញ្ញាវិរិយអសលកម្មហើយប៉ុន្តែនេះវាត្រូវមានបច្ច័យដតីផ្សេងទៀតដែលនាំឲ្យបញ្ញាភិសង្ខារកើតឡើងគេមានកុសលមូលរបស់គេប៉ុន្តែវាត្រូវជាប់ទៅដោយអវិជ្ជាជាឧបនិស្សយបច្ច័យអានោះវាត្រូវពីផ្នែកហ្នឹងឯងណាខ្ញុំកណានឹកឃើញតើតិចបងវិចារណាដូចជាបុគ្គលហ្នឹងមានជំងឺណាបើសិនជាមិនព្យាបាលទេគឺហើយជំងឺហ្នឹងមិនជាទេផលនៃជំងឺហ្នឹងល្អឬក៏មិនល្អមិនល្អទេណាមានន័យថាអ្នកហ្នឹងគឺត្រូវតែស្លាប់បើសិនជាមិនព្យាបាលប៉ុន្តែស្រាប់តែគ្រូពេទ្យព្យាបាលទៅជាអញ្ចឹងដែលជាហ្នឹងគឺជារបស់ដែលជំងឺនឹងគួរបានឬក៏យ៉ាងម៉េចមែននេះការពិតអារបស់ដែលជំងឺនឹងគួរបានវាឈោមទៅរោគសេចក្តីស្លាប់នោះទេបើសិនជាមិនជាណាហ្នឹងបើកុំតែមានគ្រូពេទ្យព្យាបាលឯណេះអាជំងឺហ្នឹងគឺវាត្រូវឈោមទៅរោគសេចក្តីស្លាប់មានអត់របស់ដែលជំងឺនឹងគួរបានគឺសេចក្តីវិនិច្ឆ័យនឹងដែលរបស់ត្រូវបានណាវាមិនមែនឈឺយូរយូរទៅស្រាប់តែបានជាមិនមែនមកអញ្ចឹងទេណាអ្នកឯងឈឺយូរយូរយូរទៅតែអត់ព្យាបាលរបស់ដែលជំងឺនឹងត្រូវបានគឺសេចក្តីវិនិច្ឆ័យ
ប៉ុន្តែស្រាប់តែមានគ្រូពេទ្យព្យាបាលទៅជាអញ្ចឹងអាជាហ្នឹងណាវាមិនមែនជារបស់ដែលជំងឺនឹងគួរបានទេអារបស់ដែលជំងឺនឹងគួរបានគឺសេចក្តីវិនិច្ឆ័យនោះទេយល់ទេអញ្ចឹងប៉ុន្តែដល់ទៅពេលគ្រូពេទ្យនឹងព្យាបាលទៅស្រាប់តែជាណែអាជាហ្នឹងមិនមែនជារបស់ជំងឺនឹងគួរបានទេការពិតអាជានេះវាចេញមកពីវិជាចំណេះវិជារបស់គ្រូពេទ្យដែលត្រូវព្យាបាលដែរហ្នឹងអត្តន័យថាអវិជាហ្នឹងគឺបាននៅរបស់ដែលមិនគួរបាននឹងដូចជាជំងឺអញ្ចឹងអមថាដូចជានឹងឲ្យដូចជំងឺអញ្ចឹងគឺថាលទ្ធផលនៃចុងក្រោយរបស់ជំងឺហ្នឹងគឺត្រូវតែបាននៅសេចក្តីវិនិច្ឆ័យអាហ្នឹងគឺធាតពិតយើងចង់និយាយពីធាតពិតនៃជំងឺហ្នឹងគឺលទ្ធផលគឺត្រូវតែសេចក្តីវិនិច្ឆ័យធាតពិតនៃអវិជ្ជាហ្នឹងគឺជារបស់ដែលត្រូវបានគឺទុច្ចរិតណាស់នឹងតែបានអីអញ្ចឹងនឹងប៉ុន្តែដល់ទៅពេលនេះមានគ្រូពេទ្យមកព្យាបាលទៅស្រាប់តែជាណាការពិតអ្វីដែលជាហ្នឹងគឺមិនមែនជារបស់ជំងឺចង់បានទេជំងឺចង់បានឲ្យតែយើងងាប់ទេអានោះយើងចង់និយាយអញ្ចឹងមកថាបំណងសត្រូវមិនមែនចង់ឲ្យយើងបានតែក្តីសុខទេធ្វើម៉េចឲ្យយើងវិនិច្ឆ័យអញ្ចឹងឡើយហ្នឹងយល់ទេអានោះអាសេចក្តីវិនិច្ឆ័យគឺជាបំណងរបស់សត្រូវមែនអាជាហ្នឹងត្រូវចែកជា2ទៀតបាទអាមួយជាអត់ដាច់អាមួយជាអត់ដាច់បាទបាទមួយជាដាច់មួយជាអត់ដាច់ដោយយើងចង់និយាយថាចៅវាមិនមែនលួចយើងទៅបំណងវាឲ្យយើងបានសុខទេអញ្ចឹងរបស់ដែលបំណងសេចក្តីសម្រេចរបស់ចៅគឺចង់ឲ្យយើងវិនិច្ឆ័យឃើញទេអានេះរបស់ដែលចៅចង់បានគឺថាអ្វីដែលវិជានឹងគួរបានគឺទុច្ចរិតហ្នឹងហើយប៉ុន្តែស្រាប់តែនេះវាមានហេតុឯណាអញ្ចឹងណាអញ្ចឹងខ្ញុំជូនប៉ុណ្ណឹងបាទចេះតែគ្រូពេទ្យព្យាបាលហ្នឹងបើគេសួរថាមិនបានគ្រូពេទ្យព្យាបាលជាមកមានជំងឺបាទមានជំងឺក៏គ្រូពេទ្យក៏ព្យាបាលជាដែរនេះវាដូចយ៉ាងដែរឧទាហរណ៍ទៅវាតាកតងនឹងជំងឺនឹងឯងហើយគ្រូពេទ្យព្យាបាលថាមកពេលជំងឺបើជំងឺនឹងអាជានជារបស់ដែលជំងឺត្រូវបានអត់បានទេអានឹងតរិះត្រុសបានលោកគ្រូជាម្ចាស់ឆ្លើយផ្ដាច់មិញថាមកពីមូលអក្សរលមូលនឹងបានជារបស់មិនគួរបាននឹងខ្ញុំសូមចូលរួមនេះគំនិតរបស់ខ្ញុំឯងនៅក្នុងសិក្ដីដែលអវិជ្ជាជាមូលនៃទុច្ចរិតគឺអវិជ្ជានឹងវាបាននៅរបស់ដែលមិនគួរបានគឺទុច្ចរិតពាក្យថាមូលនៅក្នុងទីនេះគឺវាដូចជាឫសគល់ស្មើគ្នាណាមូលនៅក្នុងទីនេះហ្នឹងគឺវាមានអវិជ្ជាជាឫសគល់ជាឫសគល់របស់វត្តៈកន្តែដែលសួរថាអវិជ្ជានេះជាមូលនៃទុច្ចរិតដែលបានរបស់ដែលមិនគួរបានហ្នឹងយ៉ាងម៉េចបុគ្គលដែលមានអវិជ្ជាហើយមានអវិជ្ជាហើយមិនបានស្អីថាអវិជ្ជានេះវាឲ្យទៅធ្វើទៅទុច្ចរិតតែម្យ៉ាងបាននោះទេមែនទេមែនអ្នកមានអវិជ្ជាជាមូលមិនចេះធ្វើបុណ្យទេនៅចេះធ្វើបុណ្យចេះសមាទានសិលចេះស្ដាប់ធម៌ក៏ប៉ុន្តែគឺទុច្ចរិតរត់អត់រួចទេចេះធ្វើបុណ្យមែនក៏តែទុច្ចរិតក៏នៅតែចេះដែរត្រឡប់មកឈប់ពីធ្វើបុណ្យទុច្ចរិតអានឹងឯងដែលឈ្មោះថាមានអវិជ្ជាជាមូលណាមិនថានិយាយទុច្ចរិតនិយាយសម្បយុត្តធរខណៈដែលមោហៈមូលសម្បយុត្តជាមួយនឹងអកុសលមិនអញ្ចឹងឯងអវិជ្ជាជាមូលដែលវានាំមកនៅទុច្ចរិតនេះបានដេកថាមែនអ្នកដែលមានអវិជ្ជានឹងមិនចេះធ្វើបុណ្យនេះចេះធ្វើក៏ប៉ុន្តែឲ្យរួចផុតអំពីទុច្ចរិតរត់អត់រួចទេចេះធ្វើបុណ្យឈប់ពីធ្វើបុណ្យទុច្ចរិតចេះសមាទានសិលឈប់សមាទានសិលចេះធ្វើបាបអានឹងឯងដែលឈ្មោះថាអវិជ្ជាវាជាមូលនៃទុច្ចរិតមានន័យថាពុទ្ធជនមិនរត់រួចអំពីការធ្វើនៅទុច្ចរិតទេក៏ប៉ុន្តែពុទ្ធជនមិនចេះតែធ្វើតបាបរហូតណាវាមានពេលខ្លះធ្វើបន់អានេះនៃដែលខ្ញុំយល់ចំពោះខ្លួនខ្ញុំគឺអញ្ចឹង
còn thấy chúng phố rương sơ chờ rất đề cát mà ông bị vị chia chỉ mù lĩnh cứ xâm đạo dụ vị chia nơi khả nông bố thị bạc kỳ dịa thọ sát sát thượng lực cứ xong bạc thầy nhầm đạp mô lực cứ thả ai tài miên ạ vị chia nâng cứ chỉ mù này tôi chờ rất đề cát vừa nơi tôi chờ rất chân đôi chỉ xua thả bệ sao ta bệ sạ cả tia bệ hà na kia nâng ạ ông nói vị chia hay rồi nữa, nó cứ tha vị chia mình toàn ông, cho hai đây còn lô ọt chia phải chạy ở phơi nở ba na thì ba. Mà khi lô ôn ọt đăng thà riêng sự mối chết, và lô ôn kết riêng sự mối chết là nó mà về này. Vì pro sao ta bắt tay mẹ sự mối chết nè, sự mối chết nơi tôi chờ rất khá nè. Lớp ổn trời tình dễ bị rương xa rơi dơ bộ cố lấy dân dây xa mỗi chết. Mình ạ bị chia mến con ta lớp ổn trong thạ sao ta bán bộ cố lấy thật chết thơ nơi thơ ạ có xa đôi cho thật chuôn đá. Ổn mê nè lớp ổn. Con ta nơi khăn ông xùm lúa để bộ ổn lỡ thạ ạ bị chia nếu bộ bán nơi ở vầy đềm của bán nó cứ tự chờ rạch nó bán đấy thạ. Nẹ để mến ạ bị chia cứ rốt mình rút ông phí ca và bất nơi tôi chờ rẻ để rốt mình rút vậy. Chết niềm thơ chết khao có thơ đấy. Nên bạn này thành chẳng ạ. Chết thật thơ chân nam này ấy. Chết thật thơ nơi phê để mau sạp thơ nên tế là lô tật chết sạp thơ. Thơ tôi chờ rẻ trong khăn lỡ đào. Nên ạ. Mình sơ thơ tôi chỉ rất đầy xa sai cúp trâu ấy, chọc tạc ca sai cúp trâu vấp lỡ đào. Tôi chỉ rất lỡ đào. Chẳng miên đây thà, nịa để miên ạ vị chia chỉ rư cô lấy rút mình rút ổng bì ca thơ vơ nơi tôi chỉ rất tê. Còn tế mình chung ta nịa nâng chè thơ bọt nè, chè thơ bọt. Dương mơ dập hiếp, dương rõ thằng ngài. Dương chè thơ tiên, dương chè thơ sơ ma tiên sơ. Còn ta tôi chờ rất những nơi chết thôi đây. Nơi bê đa bà mạ tôi chờ rất cả là. Ní khiêm vô miền này chẳng. Ê chúng bố sơ chờ rất để miền vết chia chi môn. Cư chia sơ chờ rất nơi khá nông bố thị bạc kỳ dịa thọ. Để chia án đụ bố bị bạc đệ bạc tí. Đảm bê nhăn nơi sơ tập thàn. Bị bạc sơ ná. Để chia mẹ tới cánh bệnh nệ biển. Bỏ ọt miền vị trí nâng tế ọt đề. Ní ấy để ạ vị trí chia phải cháy đó sang khá tầng bầy nè. Mình chết thật thua ta ạ của sao ta nói chết thật bọn. Còn ta bụi bạp nâu ta chết thua ta rồi hồn. À cho rắc, à cho rắc thua bạp, à cho rắc mơ nghe kế nâu ta miền chẳng. Còn ta mình ta mình chết thật bọn nha chết thua. Ní ấy để chúng ta ạ vị chia nâng án, vị chia mô, vị chia rư cô này tốt chả rạch. Thôi nhé. Xua thập ông với chỗ tao, tớ xong chỗ tao nơi khẳng đấy. Con chạc bu hoài nơi khẳng đấy. Mên bố ra dạ. Ní án đây chúng có chia mô. Mên vô mô, dây xăm phải dứt được thò, khả nạ này, cổ sao lại chất mùi đuông để miên. Mùl cư ạ lô phê ạ tô xa ạ mô hạ. Mên dìa chẳng ấy. Nâng tam cái đất khá nhau mê. Cứt chẳng thể. Để chìa mùl này tư chìa rết. Cứ ta bọt thói chuôn rút mình rút. Ông bí ca thơ nơi tư chìa rết tê. Rút mình rút dê. Nó là sợ đập. Khu bọn tới cư. Dân. Lợt chìa. Bọc cái liệt thật thàm. Anh chơi chơi bọc cua đó. Đôi chú phụ bọn. Lơ kêu ngon bánh mình chẳng. Nó như thầm nệm thầm nôn. À vì chia mù lúc nông vọt đạ. Nóng anh. Bọc rực tới bán. Nơi khá nông. Bỏ nhà vì xoắn khai. Nóng tới đường ọt nóng. Nóng cứ. Trong để thà. Xâm tay anh chơi bọc cua đó. Phía rẻ hà rao chạc bọc cái lô nóng. Nóng tam. Làm phía xa
ៅក្នុងពុទ្ធសាសនាហ្នឹងហៅថាជាការសម្ដែងដោយបុគ្គលិកឋានណាសម្ដែងជាបុគ្គលហ្នឹងឯងអញ្ចឹងហើយបើយើងវិនិច្ឆ័យនៅក្នុងធម្មាឋានដោយថាតួអវិជ្ជាយើងមិនអវិជ្ជាហ្នឹងគឺនិយាយជាតួធោធម្មាឋានហ្នឹងក៏យើងអធិប្បាយតកតងទៅតាមបច្ច័យអញ្ចឹងទៅពីព្រោះជាបច្ច័យតាមដែលព្រះអង្គទ្រង់សម្ដែងវិញមានអញ្ចឹងវាមានហេតុបច្ច័យអារម្មណបច្ច័យហោហែដល់ឧបនិស្សយបច្ច័យអញ្ចឹងហ្នឹងឯងហ្នឹងគ្រាន់តែចែកជា2អញ្ចឹងទៅក្នុងទីក្ដីដែលលោកគ្រូបងលើកមកបំបញ្ញមិញហ្នឹងវាជាបុគ្គលិកឋានសម្ដែងនៅក្នុងរឿងបុគ្គលដែលវានៅក្នុងអវិជ្ជាទោះជាពេលដែលធ្វើកុសលអីអីហ្នឹងក៏នៅក្នុងអវិជ្ជាដែលជាឧបនិស្សយបច្ច័យហ្នឹងហ្នឹងហើយវាមិនមែនជាហេតុបច្ច័យទេវាអត់មានសម្បយុទ្ធធម៌កុសលនិងអកុសលចូលគ្នាទេប៉ុន្តែវាជាឧបនិស្សយបច្ច័យបានអាហ្នឹងវាជារឿងវត្តដាក់ដែលប្រព្រឹត្តទៅនឹងឯងនៅអវិជ្ជាជាមូលជាឫសគល់នៃវត្តដាក់ហ្នឹងណាបុគ្គលអ្នកធ្វើនៅកុសលអីយ៉ាងម៉េចក៏ដោយប៉ុន្តែថាវាមានមូលវាត្រូវនៅមានអកុសលកម្មហ្នឹងហ្នឹងឯងប៉ុន្តែយើងក៏ទុកមកផ្លូវទៀតក្នុងការដែលយើងបកស្រាយអំពីរឿងធម្មាឋានទៅតាមបតិចសមុបាទធัวហ្នឹងទៅតាមបច្ច័យហ្នឹងអញ្ចឹងទៅដូច្នេះវាអត់មានស្អីទេព្រោះធัวយើងតាមដែលយើងរតនាបកស្រាយមកហ្នឹងគឺយល់នៅក្នុងសេចក្តីនៃវធัวហ្នឹងដូចតែគ្នាហ្នឹងអញ្ចឹងមិនមែនយើងទៅបរិស័ទអវិជ្ជាមិនមែនជាបច្ច័យនៃបញ្ញាវិសង្ខាទេជាបច្ច័យរហូតដល់ទៅវដ្តសង្សារនឹងឯងប៉ុន្តែថាចំពោះការដែលមានអភិសង្ខាហ្នឹងវាត្រូវបញ្ចូលឧបនិស្ស័យមកក្នុងសាសនាហ្នឹងធ្វើឲ្យមានការបែកផ្លូវចេញពីវដ្តដាក់ហ្នឹងទៅបានដោយជាគូបងក៏លើកពីកាយសុចរិតវិជ័យសុចរិតនោសុចរិតអីហ្នឹងដែលជាអាហារនៃសតបដ្ឋានហ្នឹងហើយនិយាយពីវិជ្ជាដែលនាំឲ្យមានកាយសុចរិតអីអីហ្នឹងប្រតទៅដើម្បីវិវត្តដាក់ហ្នឹងយើងបណ្ដោះពូជហ្នឹងដែលយើងបានទទួលក្នុងសាសនាហ្នឹងគឺយើងស្ដាប់ពធัวដើម្បីឲ្យបានយល់ធัวដែលព្រះអង្គទ្រង់សម្ដែងទៅឲ្យមានពូជវិជ្ជាហ្នឹងជាវិជ្ជាដែលព្រឹកទៅដើម្បីរលត់អវិជ្ជាហ្នឹងយើងអប់រំអញ្ចឹងទៅវាមានតម្លៃនៅក្នុងជីវិតដែលព្រឹកទៅដោយចិត្តឋានវិបស្សនាហ្នឹងឯងជាតម្លៃដល់ក្រៃលែងអញ្ចឹងប៉ណ្ណឹងក្នុងបញ្ហាហ្នឹងប៉ណ្ណឹងចុះណាសូមកាពីសំណាក់នៃថេរៈហើយមកស្ការព្រះគ្រូប្រសងអ្នកគ្រប់ព្រះអង្គហើយច្រើនពរលោកគ្រូគ្រប់រូបមួយលើញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាចូលរួមក្នុងនៃដែលជាអត្តរបស់អវិជ្ជាដែលព្រះតថាលោកបញ្ញុលនឹងយើងសិក្សាថាតើលោកបញ្ញុលនៅក្នុងនៃអីណាដែលអវិជ្ជាដោយអត្ថារមែងមិនបាននៅវត្ថុដែលគួរបានណាហើយនឹងរមែងមិនបាននៅវត្ថុណាដែលគួរបាននឹងតើនៃដែលអត្តកថាលោកបញ្ញុលនៅក្នុងអត្តរបស់អវិជ្ជាមាននៅក្នុងអត្តកថានោះសម្ដែងដល់8ចំណុចតើចំណុចដែលព្រះអត្តកថាលោករតនីលើកមកហ្នឹងតើនៅក្នុងនៃរបស់អវិជ្ជាហ្នឹងក្នុងនៃថាជាលក្ខណៈនៃសម្បយុត្តបច្ច័យឬក៏នៅក្នុងនៃដែលថាពីគណៈនៃអវិជ្ជាដែលកើតឡើងហ្នឹងព្រោះដល់ពេលយើងយល់នៅក្នុងនៃនឹងមកហើយយើងនឹកឃើញថា
cho đôi chi sập hiệp này hạ vị trí để chia vị trái đó song khả. Hãy song khả để cả lãng để bố hạ sài hạ vị trí đã tui chi vị trái. Chỉ vì sẽ dừng mình ngọt ấy tới đôi lực nông hạ vị trí chia vị trái đó hạ bố nhà vị song khả nâng. Đó về một đó bố nhà vị song khả rư có nên chia vị song khả. Đại phép miên bộ phía bộ ông xâm đánh ạ vị chia chia bởi trái đòi bồi nhà vị song khá hơi nâng nên chia vị song khá đòi bởi trái miên tè ra mặt nạp bởi trái hơi nâng open this dập bởi trái nâng tì để bồi nhà vị song khá cả lá hơi nâng nên chia vị song khá nâng cả lá nâng chân lực nông này nâng cả chờ rùm tàm này để bạn cực nông mê riêng nâng nông này đã bọn trùng xâm đại nâng cư đội này là cừu lực màu chân vì tiện tôn rương bồ lùm bí tu này ạ vị chia đại ca láng ở đại bàn có xó thì cứ mùi xong xa rồi quát ạ vị chia mà đá cả rùm chủ mùi nâng cậu xó thì ở đại cả rùm chủ mùi nâng cài sôi chở rất vị chây sôi chở rất mà nâu sôi chở rất thì nâng đòi nấy tiện tôn nâng xăm vị chốt đạn nấy tiếp tục ạ vị trí để việc cả là ứng nâng sầm mây na để ạ vị trí cả là ứng su thả ạ vị trí đại bàn cài giật sôi chật mà đòn nà thế ở đại miền thế vụ ạ vị trí xăm và vô tay cho mùi nâng ạ của sao lại chật đọc đọc vì miền đại bộ tư nóng tôi chật bật nọ nên xùm chô ruông không này nâng bật nắc phát hạt ấy ông son tình ấy bật hai ngày cao ấy tiết tam cả cụ nà xùm ạ nà mô tình ấy ថាទៅបញ្ហាលោកចាស់គ្រូព្រះអភិធម្មមានអន្តោមិនតាន់ឆ្លើយទេគឺជានឹងកើតប្រោះអាស្រ័យកម្មឬក៏ភពនឹងជាជាពីកម្មភពនឹងបបតិភពអញ្ចឹងសូមរតនានមុនគុណចាស់ក្នុងបញ្ហារបស់ព្រះអង្គគ្រូអភិធម្មមានអន្តោបានលើកឡើងពីសង្ខារជាបច្ច័យដល់វិញ្ញាណហើយនឹង កម្មភពកលែងភពនឹងយកមានកម្មភពជាបច្ច័យដល់ឧបបត្តិភពអង្គធូនឹងដូចគ្នាអត់មានសភាពផ្លែកគ្នាទេគឺអង្គធូតែមួយអញ្ចឹងជាតិជាវាមានកម្មភពជាបច្ច័យឬក៏មានឧបបត្តិភពជាបច្ច័យដល់ជាតិ យាយពីភពដែលជាបច្ច័យដល់ជាតិណាភពដែលនេះក្នុងនៃនេះគឺសម្ដៅយកកម្មភពជាបច្ច័យដល់ជាតិទេជាតិទេនោះក៏គឺជាឧបបត្តិភពនឹងឯងអង្គលេថាទសែមវាដូចគ្នាគឺមិនបានអបដៃពីណាព្រោះមិនសម្ដៅឧបបត្តិភពផងជាតិផងមូលហេតុអានោះគឺដោយនៃទេសនារបស់ព្រះសម្មាសម្ពុទ្ធហើយដែលព្រះតកថាក៏លោកបានពន្យល់នៃអង្គធូនឹងមក อันนั้นคือជាជានៃមួយដែលព្រះអង្គសម្ដែងសរុបថាអង្គធូមួយមួយដែលជាបច្ច័យថាអវិជ្ជាជាបច្ច័យដល់សង្ខារសង្ខារជាបច្ច័យដល់វិញ្ញាណនោះគឺរាប់ទូនៃបច្ច័យនីមួយៗតែសភាពនៃធូដែលកើតឡើងមិនមែនមានតែមួយទេណាសមុបាទិៈណាដែលវាកើតឡើងព្រមគឺអីវិញ្ញាណនាមរូបសលាយតនៈភាសាវេទនា นั่นเวสมุปปาติอวิคาลังเป็นแต่ឯងนี่โปรมให้อาศัยปัจจัยก็มีอาศัยอวิจัยแต่อวิชชาแต่มวยได้ฉะนั้นบ่ยังเกิดปัจจัยอวิชชาสังขารตัณหาปาติณกรรมแต่ในองค์ทูคือมวยๆจังแต่สภาพในทูได้กาลังมันมีแต่มวยเด้ในក្នុងในปฏิจจสมุปบาท ព្រោះដោយអង្គធោដោយណាអង្គធោឧបបត្តិភពលោកយៈវិបាក 7កម្មជរូបភ័យដល់ជាតិហ្នឹងវាអង្គធោវាជីវិតតន្ត្រីជីវិតតន្ត្រីចិត្តសឹកមួយនិងរូបៈជីវិតតន្ត្រីមួយណាវានៅក្នុងឧបបត្តិភពហ្នឹងដែរវាមានបច្ច័យតាមបឋានហ្នឹងវាបច្ច័យទាំងកម្មភពទាំងឧបបត្តិភព ជាជ្រាមរណៈហ្នឹងអង្គធัวគឺជីវិតតន្ត្រីហើយនៅក្នុងឧបបត្តិភពហ្នឹងកណាកណាទៅ
ជាតិជារាមរណៈហ្នឹងវាជាតួឧបបត្តិភពហ្នឹងប៉ុន្តែអង្គធัวគឺជីវិតិន្ទ្រីគឺថារូបជីវិតិន្ទ្រីហើយនឹងជីវិតិន្ទ្រីចេតសិកណាគណាប៉ុន្តែឧបបត្តិភពវាជាកម្មជរូបទាំងអស់ហើយនឹងលោកយៈវិបាកអាហ្នឹងតួឧបបត្តិភពដូច្នេះវានៅក្នុងបច្ច័យរបស់ជាតិហ្នឹងគឺកម្មជាបច្ច័យហើយដល់ទៅជីវិតិន្ទ្រីតាំងពីបដិសន្ធិហ្នឹងក៏វាត្រូវអាស្រ័យបច្ច័យក្នុងគណៈបដិសន្ធិហ្នឹងដែលជាតួឧបបត្តិភពជាមួយគ្នាហ្នឹងក៏ជាបច្ច័យទៀតអញ្ចឹងនៅក្នុងកម្មដែលជាបច្ច័យនៃជាតិហ្នឹងត្រូវអង្គធัวគឺសំដែងហើយនៅក្នុងធម្មហតិយវិភាំងហ្នឹងបានដល់ខណ្ឌ2ជាតិក្តីជារាក្តីមរណៈក្តីគឺរូបជីវិតិន្ទ្រីជារូបខណ្ឌជីវិតិន្ទ្រីចេតសិកជាសង្ខារខណ្ឌបានដល់ខណ្ឌ2អាយតនៈ1ហើយនឹងធាត1គឺធម្មយតនៈហើយនឹងធម្មធាតហ្នឹងគឺតួជាតិជារាមរណៈអង្គធរហ្នឹងអញ្ចឹងគឺឧបបត្តិភពកម្មជរូបហើយនឹងលោកយៈវិបាកទាំងក្នុងបដិសន្ធិកាលទាំងក្នុងប្រវត្តិកាលហ្នឹងតួឧបបត្តិភពអញ្ចឹងគឺនៅក្នុងបញ្ហាដែលថាកម្មជាបច្ច័យនៃជាតិហ្នឹងគឺហ្នឹងហ่ะភពដែលជាបច្ច័យនៃជាតិហ្នឹងវាទាំងកម្មភពទាំងឧបបត្តិភពហ្នឹងឯងដែលជាបច្ច័យណាខ្ញុំកណាធ្លាប់ជួបសក្តីហ្នឹងបន្តិចហើយយ៉ាងស្ដាប់ទៅហាក់ដូចជាមានអភិសង្ខារ2អញ្ចឹងណាស្ដាប់ក្នុងបដិចចសមុប្បាទហ្នឹងទៅតាមគុណចាស់លើកមកដូចថាយើងស្ដាប់ទៅហាក់ដូចជាមានអភិសង្ខារ2អញ្ចឹងវាមានកលែងសង្ខារនឹងមួយមានកលែងនៃភពនឹងមួយអញ្ចឹងណាចាណាវាមានកម្មភពហើយនឹងឧបបត្តិភពនៅក្នុងសេចក្តីនេះព្រះអង្គសម្ដែងបដិចចសមុប្បាទដល់បុគ្គល2ពួកបុគ្គលពួកមួយគឺវត្តដាក់របស់បុគ្គលនឹងមានអវិជ្ជាជាមូលហើយបុគ្គលមួយទៀតវត្តដាក់របស់បុគ្គលនឹងមានតណ្ហាជាមូលអញ្ចឹងបើសិនជាព្រះអង្គសម្ដែងវត្តដាក់របស់បុគ្គលណាមានតណ្ហាជាមូលព្រះអង្គចាត់ផ្ដើមពីតណ្ហាកើតមានព្រោះអវិជ្ជាជាបច្ច័យឧបាទានទៅហើយបានកាន់យកកម្មភពលេខហ្នឹងហ្នឹងហើយមួយទៀតវត្តដាក់របស់បុគ្គលណាដែលមានអវិជ្ជាជាមូលព្រះអង្គចាត់ផ្ដើមសម្ដែងពីសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យនឹងខ្ញុំណាធ្លាប់សិក្សាមកជួបអញ្ចឹងហ្នឹងដឹងគុណចាស់លោកគ្រូបានជួបអញ្ចឹងដែរអត់ណាហ្នឹងយ៉ាងណាយ៉ាងណាជួយពេញបន្ថែមប៉ុណ្ណឹងឃើញព្រះអង្គសំដែងចែកនៅក្នុងបដិចចសមុប្បាទដល់សង្ខេប4សន្ធិឃើញសន្ធិ3បាទសង្ខេប4សន្ធិ3ហ្នឹងគឺសង្ខេបទី1ហ្នឹងសំដៅដល់អវិជ្ជាដល់តែសង្ខេបទី3រោគយតណ្ហាវិញប៉ុន្តែនៅក្នុងន័យហ្នឹងក៏ក្រោយទៅយកមុនក្រោយមុនក្រោយហ្នឹងបើប៉ុន្តែគ្រូបាយាលើកមកមិញហ្នឹងសូមជួយរួមលោកគ្រូធ្លាប់ឃើញហេតុអីបានជាព្រះអង្គទ្រង់សម្ដែងបដិច្ចៈមានសន្ធិរវាងគឺសង្ខារជាមួយនឹងវិញ្ញាណហើយនឹងសន្ធិមួយទៀតគឺវេទនាហើយនឹងតណ្ហាហើយនឹងសន្ធិមួយទៀតគឺភពហើយនឹងជាតិនឹងឯងគឺព្រះអង្គទ្រង់សម្ដែងចង់បញ្ជាក់ពីរឿងសន្ធិសង្ខារជាមួយនឹងវិញ្ញាណនេះចង់បញ្ជាក់ថាយើងដែលបានមកកើតនេះដោយសារអវិជ្ជាដែលយើងអត់បានលះបង់ពីអតីតយើងឲ្យដឹងខ្លួនថាយើងដែលមកកើតហ្នឹងគឺមកអំពីកាលមុនយើងអត់បានលះបង់នៅអវិជ្ជាបានជាអភិសង្ខារនោះវាតតែងឲ្យយើងបដិសន្ធិមកហើយ
នឹងត្រូវឲ្យយល់អាកលែងសន្ធិណាលើកបានមកសពថ្ងៃនេះហើយមានវិញ្ញាណនាមរូបសឡាយយតនៈភាសៈវេទនាហើយដល់យើងមកជួបព្រះហើយយើងមានចម្រើនបដិបទាលះបង់នៅតណ្ហាដែរឬអត់ឥឡូវនេះបើសិនបើយើងមកជួបព្រះហើយអត់គិតពីរឿងលះបង់នៅតណ្ហាទេគិតតែទីធ្វើស្អីផ្សេងដតីទៀតក្នុងការមិនគិតលះបង់នៅតណ្ហាទេគឺប្រកបជាអាកម្មភពនឹងឯងណាវាត្រូវបន្តជាតិទៅអណាគាត់ទៀតដែលយើងអត់តន់ទៅបានជានិយាយពីរឿងភពជាមួយនឹងជាតិនឹងយើងឲ្យត្រូវដឹងឲ្យយល់នៅក្នុងប្រអស់របស់ព្រះអង្គអញ្ចឹងយើងឲ្យត្រូវដឹងថាដែលយើងបានមកសពថ្ងៃនេះនេះយើងជាអ្នកណាក៏ដោយជាអ្នកណាក៏ដោយដែលយើងបានមកភ្នែករាល់ថ្ងៃនេះដោយសារអវិជ្ជាពីមុនយើងអត់បានលះបង់ពីអតីតយើងអត់លះបង់បានជាយើងមកកើតហ្នឹងឥឡូវមកកើតហើយជួបព្រះហើយអត់គិតលះបង់ទៀតបើអត់លះបង់ទៀតទេមុខទៅទៅជាទៀតហើយដោយសារមានកម្មភពនឹងឯងដែលមានតណ្ហាដែលយើងអត់លះបងអញ្ចឹងបានជាព្រះអង្គសម្ដែងតណ្ហានឹងជាសមុទ្ទយៈសមុទ្ទយៈនៅក្នុងជីវិតរបស់យើងរាល់ថ្ងៃនេះឯងហើយយើងអត់គិតទេយើងគិតតែធ្វើនេះធ្វើនោះធ្វើនោះរឿងលះបងនៅតណ្ហាអត់ឃើញឯងឯការដែលលះបងនៅតណ្ហាបានលះបងដោយសារឯងមិនដោយសារឲ្យទៀនទេណាមិនដោយសារសមាទានសិលទេណាលះបង់តណ្ហាបានដោយសារកំណត់ដឹងនៅរូបធម៌និងនាមធម៌ខណៈដែលកំពុងឃើញបានលះបង់តណ្ហាបានហើយកណ្ណាលះបង់តណ្ហាបានខណៈនឹងដោយតតង្គិហើយអញ្ចឹងមានតណ្ហានឹងតតែងឲ្យឧបាទានទៀតដែរឃើញទេអញ្ចឹងឧបាទានអត់មានដោយតតង្គិអញ្ចឹងភពអត់មានអញ្ចឹងជាតិមានតែអញ្ចឹងបានគេអ្នកចម្រើនអរិយមេប្រកបដោយអង្គ8ប្រការនៅគណៈដែលកំពុងជួបព្រះសម្មាសម្ពុទ្ធគេដឹងតែជាតិអត់មានបាត់ហើយមកពីគេអត់បានគេអត់បានសំទុកអតណ្ហាហ្នឹងតទៅទៀតមកពីគេលះបង់ហើយលះបង់ហ្នឹងមិនមែនលះបង់ដោយទានទេណាមិនមែនលះបង់ដោយសមាទានសិលទេមិនមែនលះបង់ដោយការស្ដាប់នូវវធប៉ុណ្ណឹងទេលះបង់ដោយវិបាសសនាកំណត់ដឹងនៅរូបធម៌និងនាមធម៌យើងមានបានធ្វើឬអត់បើអត់មានបានធ្វើទេជាតិមុខកាដែរសូម្បីយើងមិនតន់ស្លាប់ក៏ដោយក៏តែជាតិមានបានដែរនេះគឺយើងត្រូវយល់ក្នុងបដិចសុបាទដែលព្រះអង្គសម្ដែងចា៎គន្តែយើងអត់ភ័យទេរាល់ថ្ងៃយើងអត់ភ័យទេយើងភ័យខ្លាចតែអត់នេះអត់នោះអាត្រង់រឿងជាតិកើតតទៅទៀតយើងអត់មានភ័យទេនេះគន្តែព្រះរាជបុគ្គលលោកភ័យតារាជបុគ្គលភ័យអញ្ចឹងបានជានៅក្នុងគណៈដែលកំពុងឃើញនេះត្រូវធ្វើម៉េចកុំឲ្យមានតណ្ហាកើតឡើងព្រោះធម្មតាតណ្ហាអត់មានការចម្រើននៅវិបស្សនាទេឃើញរួចហើយទិដ្ឋិកើតហើយកុំឲ្យមកថាទិដ្ឋិអត់កើតឃើញហើយតណ្ហាកើតឃើញហើយមានអ្នកកើតអត់រួចទេអត់រួចអំពីតណ្ហាមានអ្នកទិដ្ឋិទេនឹងព្រោះយើងអត់មានបានចម្រើនវិបស្សនាផងឃើញទេមួយថ្ងៃយើងមានគិតដែរយើងមានគិតមានបានចម្រើនវិបស្សនាដើម្បីលះបង់នៅតណ្ហាដែរពីព្រោះខណៈនៃវិបស្សនាកើតកំណត់ដឹងនៅរូបធម៌និងនាមធម៌ខណៈនឹងវិជ្ជាកើតឡើងកណ្ណាវិជ្ជាកើតឡើងវាមានត្រឹមតែលះបង់នៅអវិជ្ជាទេវាលះបង់នៅតណ្ហាអញ្ចឹងខណៈនឹងមានតណ្ហាជាវិច័យឧបាទានដែរអត់មានបើសិនតែគេចម្រើននៅវិបស្សនាដល់កម្រិតគេដឹងថាជាតិរបស់គេអត់មានបាត់ហើយនេះជាធម៌ដែលយើងត្រូវប្រតិបត្តិនៅក្នុងបច្ចុប្បន្ននេះក៏ប៉ុន្តែហេតុអីបានជាយើងមិនត្រូវប្រតិបត្តិ
ថាមកអំពីកំហុសរបស់យើងអំពីអតីតយើងអត់លះបង់នៅអវិជ្ជាហើយឥឡូវហ្នឹងអត់គិតខំលះបង់ទេគិតទៅធ្វើស្អីផ្សេងដែលអត់មានបដិបទាក្នុងការលះបង់នៅតណ្ហាហ្នឹងនេះឯងនេះឯងដែលត្រង់ដែលយើងត្រូវគិតបើតណ្ហាបច្ចុប្បន្ននេះយើងអត់លះបង់ទេដោយវិបស្សនាដោយសតិប្បដ្ឋានទេជាតិយើងនេះវាមានរួចបាត់ហើយចាំតែស្លាប់ទៅតើហើយនឹងនេះកន្តែទិសដៅពុទ្ធសាសនារាល់ថ្ងៃនេះគេកំចាត់បង់នៅអាហេតដែលនាំឲ្យកើតទុក្ខគឺសមុទយៈគឺតណ្ណហាបច្ចុប្បន្ននេះឯងនេះគឺជាសេចក្តីដែលខ្ញុំយល់នៅក្នុងបដិចសមុបាទសន្តិសុំជួបរួមបន្តិចចុងក្រោយអស់ម៉ោងហើយក្រិនតែចង់បញ្ជាក់អំពីការយល់របស់ខ្លួនឯងដែលបានស្ដាប់តាក់ទងនឹងរឿងសុចរិត3ហ្នឹងមានអលោភៈអទោសៈមោហៈជាមូលដោយបច្ច័យគឺហេតុបច្ច័យបើនៅក្នុងបញ្ញាពិសង្ខាដែលមានអវិជ្ជាជាបច្ច័យបញ្ញាពិសង្ខានឹងមានអវិជ្ជាជាបច្ច័យនឹងដោយឧបនិស្សយបច្ច័យអញ្ចឹងលោកគ្រូណាអញ្ចឹងក៏មកសូមសួរបញ្ជាក់ត្រង់ឲ្យថាសច្ចរិត3ដែលមានអលោភៈអទោសៈអមោហៈជាមូលដែលជាហេតុបច្ច័យហើយនឹងបញ្ញាពិសង្ខានឹងអនិច្ចពិសង្ខាដែលមានអវិជ្ជាជាឧបនិស្សយបច្ច័យនឹងតើកុសលនឹងខុសគ្នាយ៉ាងម៉េចនៅក្នុងដោយព្រះសិរីពុទ្ធសម្ដែងក្នុងសមាទិដ្ឋិសោតអញ្ចឹងវាមានកុសលកម្មមានកុសលមូលអកុសលកម្មអកុសលមូលចាប់ផ្ដើមដំបូងហ្នឹងនៃសមាទិដ្ឋិសោតហ្នឹងក៏ណាដូច្នេះវាគ្រាន់តែបែកនៅក្នុងបញ្ញាពិសង្ខាហ្នឹងណាស់បែកនៅត្រង់ថាវាមានអវិជ្ជាហ្នឹងជាឧបនិស្សយបច្ច័យក៏ពិតមែនចុះណាស់ហ្នឹងហើយប៉ុន្តែថានិយាយពីមូលហ្នឹងចំពោះកាយសច្ចរិតវាចេញសច្ចរិតមនោសច្ចរិតហ្នឹងវាមានមូលគឺកុសលមូលប៉ុណ្ណាហ្នឹងហើយហើយគឺជាអភិសង្ខារហ្នឹងប៉ុន្តែកាលណាបើអភិសង្ខារដែលប្រព្រឹត្តទៅនៅក្នុងកុសលមូលនេះសលមូលអលោភៈអទោសៈអមោហៈនេះសលមូលនឹងដូចលោកគ្រូបងសំដែងរំលឹកបាញ់មិញអញ្ចឹងឲ្យវាប្រព្រឹត្តទៅជាវិជ្ជាដើម្បីនឹងបានឃើញនៅនាមរូបដើម្បីឃើញសច្ចធម៌ហ្នឹងវាបែកពីអភិសង្ខារដែលជាវត្តៈហ្នឹងវាទៅជាផ្លូវនៃព្រះនិព្វានគឺការអប់រំចម្រើននៅក្នុងសតិប្បដ្ឋានហ្នឹងវាអាស្រ័យកាយសុចរិតវាចិត្តសុចរិតមនោសុចរិតដែលជាអាហារហ្នឹងវាមានអវិជ្ជាជាឧបនិស្សយបច្ច័យហើយបើណាបន្តថានិយាយនៅក្នុងរឿងដែលជាដូចគុណចាស់អង្គគ្រូលោកបញ្ជាក់ហើយដល់ហើយបាច់ថែមទៀតទេអាហ្នឹងវាតេតួងទៅនឹងរឿងកុសលកម្មអាស្រ័យកុសលមូលហ្នឹងបើណាហើយគុណចាស់ក៏រំលឹកសាកសួរថាវាតែមួយជាមួយគ្នាហ្នឹងវាជាមួយគ្នាហ្នឹងព្រោះតែកាលណាជាកុសលវានៅក្នុងលោកិយៈហ្នឹងវានៅក្នុងអភិសង្ខារហ្នឹងវាអត់មានកុសលដែលកើតឡើងកាយសុចរិតវិជ័យសុចរិតមនោសុចរិតនៅក្នុងលោកិយៈហើយមិនមែនអភិសង្ខារវាអត់មែនទេវាគ្រាន់តែថាកាលណាបើការអប់រំមូលហ្នឹងដោយអលោភៈអទោសៈអមោហៈហ្នឹងប្រព្រឹត្តទៅបាននៅក្នុងវិបស្សនាអាហ្នឹងវាព្រឹត្តទៅដើម្បីព្រះនិព្វានអញ្ចឹងទៅអញ្ចឹងគឺការដែលប្រព្រឹត្តទៅនៅក្នុងកុសលកម្មអាស្រ័យកុសលមូលហ្នឹងវាមានសមាទិដ្ឋិដែលបានឃើញត
trầm trơ tới tới chia miền ca liệt bóng nơi tịch thà nụ xài nơi nông xà mạt thể sột nâng nâng cứ ca đại ban dân sắc xa xanh trở nên khỉa máu dân ban đăng bị sập hiệp này thua tầng ọ nâng đại về miền mù nâng cứ đầm bay liệt nâng tịch thể nâng cứ ban đây thờ đôi chia áp vào sao là cấm để sai lô phép tu sạ mồ hạ chi áp vào sao là mù dần nước đòi từ ca để ban đăng chẳng đòi lại này về chia đòi lại đi ca chấm ra tập thà lắm với lẽ nơi tập thế mong đi về ở miền ở đây và cam thà chi áp ta để phơi áp vào sao là cấm nâng thế nước người ta là miền tập thà nâng bán về sẽ đây bắt chấm đáy nơi nông sản mà tập thế sâu nước cứ chia sản mà tập thế để khơi nông ở đây sạch chạ thố nơi khnông rương ác sa la cam sray ác sa la mul ko sa la cam sray ko sa la mul nưng ko sa la mul nưng ko ne atta at men che tu atta đó đó chăng tới vi khơng che tu thua tới ban ca khơng nưng nơi khnông sạch thua tới che lẹh bóng nư tịch tha nu sai ban ko na ơ cụt lục kru sđap ban ta lục kru thom bệ bđit ban lơk mo tiệt tuong nưng so chrat 3 đe che pichai che ha rbo sđap tha nưng kư sự chật nó không phù thị bạc kỳ thổ mà sẽ đáp án cho người mẹ nếu còn chả có vấn đề kinh dị ông pi riêng vấn đề về tía cái này kinh dị riêng vấn đề về tía về miến à núp bọc bẹ vấn đề về tía về miến à vấn đề về tía muốn nâng chỗ đó đó sự tập tham này nâng có rót về chỗ chỉ phơi đây nó với con người chả vì phải đây vì phải ấy nè để chấm ra đôi chia sự chờ đợi đôi chia hà rồi bỏ sự tập than nó cứ nè để kỳ prata để căn bên này bên nó còn chả chẳng biết chỗ nó không sama bên đây bên ti hay kề lên rọp bên chỗ nó không à phi sang kha để chia mít cha bên đây bên ti hay kề ở rọp về vì phải vì sừng kro thì chỗ chỗ tới chia sẻ má bà đệ bà tía đã bấy tới vĩ vọt đã mến dương dây bàn tế chung phố ở đây dưới miệng bà có đạo ông bàm bây bà ca thế xung bây giờ thò để bà bất tư chia hàng đàm nó có rõp bằng chỗ chia sẻ má bà đệ bà tía để bà bất tư tư căn vĩ vọt đã đôi kỳ nỉa cả nà rõp bằng chỗ tư căn vĩ vọt đã hai kê mình anh dưới dưới phí xong khá thế bà con chả còn tế bà sân thì dương dưới dương tới bà chia ở cái nẻ sẵn đắp ở dù phòng thà phí xong khá nâng mệnh vì mình là phí xong khá với bà ngọt nó không phục để mà dàng ấy là phí xong khá để bà ông tôn xong đầy ní cứ chia phí xong khá để áo về đệ sản thị được không sọc và tế hơi tự cán bệ nếp biển nếu vì mình là chẳng này dương tới bà chia ở nẻ sẵn đắp lúc sẵn đắp ở dù cũng áo như thà phí xong khá sốt ọt bà chia vì bà xong bây giờ xong khá rụp bê khá nhiên vì bà sà nà nâng còn nấu áo bà đệ xong thị đại nâng ạ cả nà miên nâu bà đệ xong thị hai dương rộp thật tới chi áp hị xong khá gọi bà đại cân tế áp hị xong khá nâng mến đôi áp hị xong khá nẹ đệ ọt châm ra nâu vì bà sà nà thế nẹ đệ châm ra nâu vì bà sà nà chi áp hị xong khá đàm bây giờ cái được nông phục phong hay miên đồng nào rốn tự cắn bế nê biên phong mến nâu nâng ế mình nợ nợ nghe con tên nè để thưa bôn từng lai thưa say từng lai để chỉ áp hình sang khá ớt chấm ra nơi vị bát sanh thế cứ trở lẽ nó không phục tại mà giáng ớt miết đầm ná từ cán bia nếp pi nè dương nè sâm đáy cứ dương trở bị dồi ở lục nè sáp đắp lục ở dồi chẳng bàn lục sáp đắp bàn nâng chẳng nếp cung chả cung guru mà lực mò nâng chọn chọc từ nghị bệnh để được cứu ban bằng riêng mau nâng mà sẽ đáp án trong người thả cổ sáu đại phổ tao nó không phùm bầy những chi mà cha và đệ bát tỷ chẳng là cứu đó là về cổ sáu đại phổ tao không phùm bầy đấy còn tái chi bộ cuốn đấy phổ bút ban chi co ruột mọc hơi chẳng nè khóc nè trời ơi con trẻ cứ dân trời này dễ ông pi rương nè để sẵn xóm nơi ba ra mày dương trời dương vì nẹ đơn xóm ba ra mây vì môn mình đô dương để nẹ ọt xóm ba ra mây vậy trời dương khóc nè kì nẹ đơn xóm ba ra mây để mình bí xa ma xóm bút chìa có
sôm bây giờ cái khắp u tức mọt khắp u ở đây sầm nọ nước non mọt nâng á chị chào viên chế tân à mùi sầm ỏi sắt nơi cái lại nâng ba nơi sẽ cái đấy sóc đây à ha và phần nâng cò róc chị ba là mày đây cò róc chị ba là mày đây bảy trăm rồi hộ đợt vừa ấy ấy thông đồng chị tế phần nâng còn hai thằng chị ba là mày bị pro cái na bị put chị cò hái kỳ miên kỳ miên pê về lia để trai vòng pin ỏi cột pê về lia phần man ỏi tờ cột cứ trai tệ thò nâng cứ sầm lại tại mà đó cần tới chụp bùa dương ở miền phía sao mà sầm bột chia co tới dương cầm ở vô rùa bồ môn này sao vậy bà là mấy mà đã lược luôn dương tới ở rùa thế cái này dương vô rùa bồ môn vô mà đã rùa bồ môn sao vậy bà là mấy mà đã lược luôn dương dương ở đây miền phía sao mà sầm bột chia co đấy đang cứ khóc thâu mai đang chẳng đôi dương sập ngày ấy dương ọt đằng thà bột chia cò ấy dương thì dương thà ọt chẳng tới bao dương ọt đằng thà về chẳng tới rồi là ngày bao dương ọt bên xong ba rồi mấy được rồi xong mấy mình chẳng cho con trai trong ban ba rồi mấy ấy con trai trong ban ba rồi mấy pa ba rồi mấy pa tiền rồi chết đâu thấy bọn con cha đây khơi cho nơi nào mũi để sắm đại ba ra mấy cho mùi dưỡng ba ra mấy thì kinh dây cho mùi nó phải được bà đông sát mà bỏ rõ nè ba ra mấy đâu mấy bạn đó trời kinh biến rủ dưỡng đề nó cho kinh đó trời kinh biến này biến ai tâm mình bạn tới trời kinh này biến cứ ba ra mấy cái này thì dễ âm pi riêng ba đời mấy tiệt tinh năng pe về lì dương trần xong phần màn cặp con cha nơi sau phần màn cặp tiệt con cha ba sập lại cái này dương dễ bị ba đời mấy dương lệ chôn ở non cầm long phần màn sai cặp tiệt ba sập lại số bây giờ chụp presa ma sập bớt mà mơn on gọi ba sập lại đẻ cứ tất cả group về về liên ban group cái thế chụp bùa dương để ăn miên xăm ba là mấy ní kinh gì riêng thà lấy chú pre hai miên phải lấy tên tư ní để kinh gì rập ngay ní để miên phải lấy hai ní ta tên tư kinh gì riêng tên tư để thơm thơ dương ăn thơ phong nè thấy mong quy xăm ba là mấy ăn thơ phải lời nơi chụp buông mốc ở trong tử ấy quy mô xóm bà ra mày thế mới để bọn xóm này ta tông mê hê cái trang à ta băng sẽ cái đẹp xì dìm để chỉ cái rừng đất cộng đau nơi kể lấy một cô cóp bấy thơ vờ ta bọn xóm này nhấn xóm này chăm hốt trăm rồi cặp tiết bàn thơ đứa có thơ vờ lại bọn xóm này chẳng à và xin với con cha sắp ngày con cha vô khởi tập con cha xăm ba là mấy anh em cứ từ tam con cha chẳng tới bàn tay buộc cho nhỏ vô chẳng tê cứ tập riêng ta lời miền phải từ rô tâm đoan không bằng từ rô phải bỏ bỏng đâm bảy tử nhưng cứ riêng ba là mấy ấy thế miền phải hay bỏng đắc nòm hay anh chẳng ai ban gì bỏng trôn sầm đại mà ta lấy lời ruột trên những pi sa trâu miến từng từ bầm từ tới cứ tô đồ bón nè ai ông sắm đây vừa dài á lời được ai ô lực lưu bự để tiệt tôn đừng rương thà ông chia cò màu trâu bầm an tiết trâu bàn sầm rải chẳng nong cầm lòng nước tiệt tôn đừng can sầm bà mấy đâm bay bàn sầm rải cho đó là về bộ quần xèn tiết về miền địa về phần năng để còn thế còn là thà bộ quần mình bàn chia cò một tí ô quân chăn gì quân năng miền địa về phần năng để quân chăn chăn gì thà mấy tì hó cứ về về lì để dừng bộ quần ở chia cò để dừng tới sầm rạch dừng tới thưa phong mãn quân chăn để bộ quần ở chia cò dừng tới thưa mãn cạp đấy của nẹt đại ban trạc đằng ban sầm rách
ដែលពុទ្ធជាកក៏តេតងនឹងសម្រេចហើយអ្នកខ្លះទៀតក៏សម្រេចក្នុងរយៈពេលប៉ុណ្ណឹងដែរគ្រាន់តែថាព្រះអង្គអត់បានព្យាករអត់ដឹងមកពីអត់ដឹងហ្នឹងឯងបានថាវាអត់មានពុទ្ធជាកហ្នឹង កន្តែអ្នកដែលអត់មានពុទ្ធជាកគេនិយាយថាឥឡូវជួបផ្លូវទៅទៅដើមតើឥឡូវមានផ្លូវឆ្លងហើយទៅទៅគុណចាស់ទៅដែរអត់ទៅទេដឹងថាអត់ទៅដល់ ក៏អរគុណគ្រូយ៉ាងក៏សំរុំមកដប់ជាងណាអញ្ចឹងក៏សូមត្រេកអរចុងក្រោយយុគនេះបានធេរៈរាជ័យសំបារមីដែររណៃហ្នឹងណាខ្ញុំអត់សំមេជម្រួលផ្លូវទៅហើយអត់សំបារមីអីទេគុណចាស់នៅសំបារមីទៅគុណចាស់សូម សូមអរគុណសូមគោរពញាតិញោមបងប្អូនប្រុសស្រីទាំងអស់ដែលស្គរគោរពដែលស្គរជ្រះថ្លាហើយខ្ញុំក៏បានមានចម្ងល់មួយសូមសួរលោកគ្រូថាចំពោះរបស់ដែលបានអ្វីៗដែលនៅក្នុងលោកនេះវាគ្រាន់តែជាអារម្មណ៍រូបសម្លេងខ្លាំងរស់ផុតថាពៈទេវាអត់មានអីដែលថាឲ្យសុបាយរីករាយណាភ្លើតភ្លើនក្រៅពីនឹងទេហើយបានមកសិក្សានៅព្រះធម៌នេះ ចឹងសូមឲ្យលោកគ្រូជួយសំដែងពន្យល់ប្រាប់កន្លែងនឹងបន្តិចថាទ្រព្យសម្បត្តិអ្វីៗដែលបានមកវាអត់មានសេចក្តីសុខឯណាឲ្យក្រៃលែងជាងការដែលបានមកស្ដាប់ព្រះធម៌សិក្សាព្រះធម៌ឥឡូវមកពេលនេះអត់មានបានអីទេអត់មានទៅរកទ្រព្យសម្បត្តិអត់មានទៅណាទៅណីទេក៏ប៉ុន្តែមានអារម្មណ៍នឹងឯងគឺជាទីសប្បាយរីករាយបានមកស្ដាប់បានមកសិក្សារៀនសូត្រ สบายจิตอันมีจังบานไอ้ได้ท่าอันมีควบควายไอ้ทั้งอ้อคือสมอ้ายแต่บานสดับประทัวศึกษาประทัวยลปนังมีสกได้สกไอ้จังสมอ้ายลูกครูช่วยปัญญาท่าไวๆนั่งไอ้เจียอารมณ์รบารูปสำเร็จคลันรบพอทะเปะในโจมดอนชีวิตก็แล้วอันนั้นตอนแรกมีสตับประทานบานใจ ចំពោះអខិណៈដែលជាវត្ថុដីដែលជាភិយាស្វាមីកូនប្រុសស្រីវៃៗទាំងអស់ហ្នឹងហើយទាំងបញ្ញត្តិទៀតបានដឹងថាជាបញ្ញត្តិដែលវាអត់មានជាសភាវៈតេចឹងទៅណាដែលមនុស្ស យើងដោយច្រើនកើតទុកជាមួយនឹងរបស់ដែលអត់មានតេចឹងគឺគ្រាន់តែឈ្មោះបញ្ញត្តិហ្នឹងហ្នឹងហើយហ្នឹងក៏មានច្រើនដែរប៉ុន្តែថាអាការដែលដឹងបញ្ញត្តិហ្នឹងវាតតអំពីអាការដែលដឹងរូបសម្លេងក្លិនរសផលថាពៈហ្នឹងទៅបាន វិធីចិត្តហ្នឹងកាន់យកបញ្ញត្តិជាអារម្មណ៍ផ្សេងៗទៅវាជាប់ជាពាក្យនឹងបញ្ញត្តិហ្នឹងក៏មកអំពីវាមានរូបសម្លេងកិនរោផថាពៈហ្នឹងដែរដែលជាគ្រឿងឲ្យត្រេកអរឲ្យស្រឡាញ់ឲ្យពេញចិត្តទៅនៅក្នុងវត្ថុកាមគុណហ្នឹងតលតែមានសតិប្រធានបានយើងដឹងថាអ្វីៗទាំងអស់មានប្រាក់លុយកាក់សម្បត្តិបងប្អូនកូនចៅទាំងខ្លួនយើងអីហ្នឹងក៏ដែរ គឺថាត្រូវបំបែកចែកទៅជាអារម្មណ៍ទៅជារូបគឺជាលោកក្នុងអរិយវិន័យហ្នឹងឯងសំឡេងជាលោកក្នុងអរិយវិន័យក្លិនរសផលតពៈធម្មារម្មណ៍ហ្នឹងជាលោកក្នុងអរិយវិន័យហ្នឹងគឺតលវិបស្សនាដែលអាចបានដឹងលោកក្នុងអរិយវិន័យហ្នឹងបានគឺអត់មានអត្តាសត្វបុគ្គលអ្នករស់នៅក្នុងលោកហ្នឹងទេ គឺរូបារម្មណ៍ជាលោកនៃការរស់នៅក្នុងគណៈឃើញសតិរម្មណ៍ជាលោកនៃការរស់នៅក្នុងគណៈលឺគឺអត់មានអត្តាអ្នករស់នៅក្លិនជាលោកនៃការរស់នៅក្នុងគណៈដឹងក្លិន
nơi pê đăng khăn mình đó còn bị nhập khăn khăn cả mồ hạ vén là nguồn xong mà cái đây nguồn nè anh ta còn ơi dân che để treo pin chặt chỉ mui nâng khăn để chỉ ti pin chặt cái sầm khăn men trăng treo nâng để bàn tay rụi thọt chạ tục ấy tới thế cái sầm khăn cái bàn nhà để tập tu cho khăn nâng mau chỉ à rầm ở cái bàn nhà ở khơi thà nâng cứ chỉ lột nòng ở đây vì nấy khăn nâng cứ chỉ lột lấy cà rùa nấy nòng cần nát bằng khăn ở bàn bị dao ấy của dân mình che thì tem tê khăn ở chỉ ti pin chặt cột kia cột pê về lia từ bàn tê ấy bờ dân mình ở rung bàn nhà chân thế vì miền pê cà tốt trời tốt trời chắn à đây sập và dân cái chạm chỉ vật nâng việc nhà ở nơi lơ tê rồi bỏ để chỉ ti pin chặt chắn cứ dân ở miền à thì vượt chấm ra hơn thì cái đây sập nó ngoài bàn từ đó âm mà tạ sập để chia cái đây sập chỉ ti pưng thế bộ đây sọc và dớn về thật nơi nông rồi bỏ chỉ ti pưng chặt chẳng cứ nơi chăm tề cả tục thầy prui bà rầm cày lô giang ni cày lô giang nô chẳng á nâng cứ dân ăn miên ọp rôm chìm ra chỉ đây sọc trăng để bàn nhá từ tua krup rầm từng ó để chia lô nông ở đây bị nầy nó dân ăn miên cục cuồng sẽ đầy sóc đòi sạch tệ xăm bị chè nhẹ luôn ái ti păng luôn ái nhân thế dân nhà sẽ đầy sóc chè mùi nâng vây vây chè khẳng khá ứ to tè vây vây pin chết rư bà tệ tôn nâng nẹ đợt tế to là nẹ tế thơ ấy trời chết dây ấy pin chết nó bàn dân bàn thì đầy sóc đầy sóc chấm với ớt chè ti păng ấy bàn thế đầy sóc đại chỉ ti pấn cứ trăng để bàn nhá rung luốt tâm hà để nòng chặt nâng cầm nạp đằng từ lơ vây vây để chỉ lô nòng ở đây vì này nâng ấy cứ chỉ sạch chạ thúa chẳng dân ruột nơi chỉ mui sạch chạ krupe về lia từng à bàn đây thà dân sùng bô từ đó chỉ đây sập krupe ná có miên sạch chạ đại chỉ sạch chạ ruột nâng đá pe ná có miên sạch chạ krupe về lia mà dân chăm từ rồi bao chỉ ti pấn chết dân che thì dừng không tới hãy che thầy prui à là rương trả rương chư rương lạp rương côn trai rương phê dế pha mây rương liệp rương vô ấy trời bật ra hãy che thầy prui bà rầm từ lờ cả bạc bằng nâng trời cả tục môn rồi bỏ nâng prai prui từ tiệt môn rồi vây vây bạc bằng tới trời cả tục hay sra chạy chẳng bàn về che thầy rình rây ram rái chết tại khoai chết tại khoa kết ở cả tục nắng cứ đời xa ở miền chỉ cái đây sóc chỉ mui nên đằng cả bệt tề dân dân từ ở rum ở bám chỉ cái đây sóc chỉ mui nên đằng cả bệt ruột cả bệt nơi chỉ mui dân là hột pe na có miền cả bệt là cứ bắt chọc bàn nắng chỉ vô thầm men tập thạ vì pa sệt tề này anh thì thà trăng để thà bàn khơi thua để cùng bông miền cùng bông bạc cọt nó cứ chỉ cả bệt nâng đầm đón chẳng tôi chỉ say cần lòng tới có dân ở miền tiềm tì hay nà cốt có ở miền ấy ở cùng quan tôi không ở nà cốt vì pro vì miền chỉ cà bết mà đó cứ cà bết mà đó cứ cà bết giống với ở miền ấy ở cùng quan không ở nà cốt thì vì ở miền ấy cầu vì cà bết thế đây mà đó chỉ vật bao giờ thấy nhớ về chết ruột nơi đau sốc chưa mui nâng cà bết nâng ảnh chẳng cứ tha thời giờ mấy ở Phật Bà Sát dân miền từ tập than vì Bà Sơn á đầm bấy bàn ruột nữ ở ca chỉ nít chỉ mùi khné nâng sẽ đầy bết nông chỉ vật lực lên cho pel na để rồi tha về ở miền sẽ tệ bạc bằng sẽ tệ chẳng tới về ca tới chỉ ca khoai khoa lại dạng má nâng về chỉ ca rụng lực đa tư ở miền sẽ tệ làng về nhà mấy bàn chỉ khoa mấy bàn chỉ ca tục chẳng tới à ca khoa là ca ca tục rứ còn lục phệ tu sạ mô hại nức có bán chỉ tì tăng đây sẽ tệ rồi lực từ chia trăng đề và ông xâm đại nẹ đề sẽ đạp và thua chẳng tới về bàn hay thà khơi cho ba khơi cho ba hay thà san tia sơn à nữa nghe rồi tới sama tiền nè sama tia pe tệ này đào từ chân tới từ sầm một tê chê tệ cứ ai hiền à ai hiền
ai hiền rồi lực ai sắc xa sùng bấy tè ạ khu xóa có rồi lực bán cầm dục chưa phải giáo cũng nọt từ lỡ bò ra mắt cứ ạ khu xóa nóng về ai hiền á ai hiền xa mà tiên nơi xa mà tự thệ nóng á vì ta xa mà tiên nóng cứ ta cầm dục nữ xa mà tự thệ để dù trớ chứ mùi khá nế nóng vầy vầy để cạt miên nông chỉ vết tạm đối đại bệ thua sầm đại bạp màu chẳng tới về tới chỉ sầm bà hăng sạn ná rì rì sùng bay tới ác của sờ cá lớn có nằm ở rì rì đòi nái nơi cá để lực đằng bà nừng cá để miên sợ tệ nạn sợ tệ bà thàm nừng chẳng bàn phật bà sạt dân trăng trăng đạp ở dưới nơi không sợ tệ bà thàm nừng chẳng đã thà thua dân sân tình này ấy chết và chết tình miền mày riêng mày ấy ấy chẳng máu dân chim ran tập than tê nâng thế nè cùng chết tình tiền thì say say ơi dân pin chết nâng hàng nâng từ đại dân sắp và thua vô chẳng biết miền ấy chim ráp ở dân to hề và dân chết tình chẳng bàn xung bay để sắp và thua chẳng bàn ở dân pin chết nâng cứ về miền cà pin chết to chết tình là hốt nâng chẳng cứ dân ọp rung xung bây giờ thà đập vào thuốc tôi chia sầm lên để và cọt lan ở lưu hay đăng sẽ ở đây nâng dàng na cả đó cứ cùng ở dân tập tu ban tay sầm lên để dân pin chết nô nâng ảnh cứ dân tới cùng nọt đăng sầm lên nâng chỉ sạch chạ mình ở pin chết mấy bàn tay ở tập tu đăng thay chỉ cà bịch hay sẽ ở đây thì cà bịch nâng cứ dân trời ở dưới trong này thả bà nhà chìm ra nàng bàn đăng thả vây để trời cát rồi mênh cát à vây để trời miến rồi mênh miến kì miến sất cát bà kế ở bà nhà nó về tụt tuôn prôm thả rồi bó nó về trời cát trời miến vì miến cà bịch cái nông nâng chẳng á bàn thua ở dưới sọc chặt tờ bàn cứ cao na bà dân tụt đăng thả vây để trời cát rồi mênh cát à vây để trời miến rồi mênh miến không luôn dân cả đói không nẹt đất tây cả đói về trời miền trắng về mấy nẹt đất tây nẹt thuế đại dân cất từ lâu nẹt tây thuế dân về ai bật cam từ lâu nẹt đất tây à thuế mình trời chặt mình bình chặt bên tai không nẹt đất tây nó về miền cà bịch mũi đại thuế dân sọc chặt món à chẳng cứ tôi chỉ dân mình sọc chặt bên tai cà bịch về nơi thì chỉ cà bịch về bàn thì dân cà tục về cà tục đại luôn ai chẳng thật tệ tại cá bớt cứ chỉ cá bớt để cua đỏ cá sắc xà sùng bay tại phục bút đỏ có sắc xà ai riêng ấy để dân trời tật to bờ đòi tật nặng phục bút đỏ sắc xà cá bớt nâng nặng bạc ở nhà hết thôi ơi vợ ông ban chơi phục bút đỏ bề phải chơi cặp bút ở kia sao vậy ấy tầng ông hay dân nâng ấy tới đặt ấy tới ăn ấy tới bán chia tới to cho mùi đằng cà bịch mình prôm đầm bay thà tới tu cho cà bịch nó chỉ mê riêng ao chìm ran bảy nhá đầm bay ban nơi sẽ đây sóc cục ruộng đây sẽ té xăm phải chỉ nhẹ luôn ấy mình chăm bạch pưng rồi bỏ chỉ ti pin chết thấy có mình chăm bạch pưng sẽ đây sóc đây tâm là hà pin chết đài tại sẽ đây sóc bây giờ cứ sai sẽ té xăm phải chỉ nhẹ đầy lây rồi nó ngay để dân sóc pưng tâm là hà ập chầm bạch pin chết ấy ban sóc ấy thế bỏ để ao pin chết nó về tư và con chỉ tô à tin là vẽ từ bên thế bằng thái à tin là vẽ nó về miền sạch chạ ruột đây sầm ráp ở miền thì đây sóc đây bàn nhà chắc là đây sóc đây dân ập rum à vì vua từ đây xa về thua đấy cứ miền sóc đây tâm là hà thế cứ sóc đây bàn nhà để bàn đăng nơi đây bật nâng nâng hay để chia chấm nói khâm xa sầm khăn để dân bàn từ tu lên được nông một phật sa na nâng ở cái nước rượu sạp tới pro hay còn tại không chấm nội đại lục bài ca khiêng cốt lực làng màu ní thọp sạp đạo bậc rùm hoa tới cả miền cả bản trại sân từ pro tiệt tông chấm mùi nương xuất thi hay đôi bà nào phê số không biết đại lịch mán rồi về đại lịch hạ buồn đôi nước không kia tham mối còn tại chạm bịa phải thế được chẳng thà nẹt để tràn mũi để dây tràn mũi nên nẹt ịt bối ịt cất bằng phải nẹt chơi chơi ốp mình miến khnạc khnạc khăng tràn sầm đánh ở kia khơi bàn hai tầng óng ngồi nằm ở bên nia chẳng ạt phát trơ cả bài chạy chập pì đái bị bướu với tẹt tôn chơi mũi nâng bật mền ta lớn ní
ពិតមែនអង្គុយស្រោធម៌លឹងអត់មានបានលុយបានកាក់បានអត់បានអីទាំងអស់តែវាមានសេចក្តីសុខពីព្រោះហេតុអីអំពីពេលនេះយើងវាអត់អាមនសិការដែលបងអោនតរប្រាក់នោះវាអត់មានទៅទេអញ្ចឹងចិត្តដែលត្រៃរង្គាត់ទៅតាមសំឡេងធម៌ហ្នឹងក៏មានសេចក្តីសុខតាមហ្នឹងអញ្ចឹងណាគ្រូតែដល់ពេលឧបមាថាឥឡូវកំពុងតែស្ដាប់ស្រោទៅវាមានឈឺធ្ងន់ស្អីមួយប្រសិនបើសធាដែលបងអោនទៅតាមបញ្ញាឬក៏តាមស្មារតីដែលរៀនហ្នឹងវាអត់ពេញលេងទេវាអាចធ្វើឲ្យមានវិបដិសារីអញ្ចឹងនៅក្នុងពុទ្ធសាសនាមិនមែនអត់បានបរិស័ទអំពីការចាយវាយទ្រព្យសម្បត្តិទេអញ្ចឹងត្រូវអត់ណាគ្រូពីព្រោះមិនមែនគ្រាន់តែនិយាយអញ្ចឹងដូចថាវាផាត់ចោលតែម្យ៉ាងក៏អត់មែនដែរដល់ពេលពីមុនមកស្ដាប់លោកគ្រូកន្លែងនេះអាត្មាពិតមែនតែយល់ផងអត់យល់ផងដល់ពេលស្ដាប់លោកគ្រូថ្ងៃណាមួយនេះលោកគ្រូបញ្ជាក់អំពីប្រយោជន៍របស់ទ្រព្យសម្បត្តិឬក៏អ្វីដែលវាមានហ្នឹងយើងប្រើប្រាស់ឲ្យវាជាប្រយោជន៍ហ្នឹងបើយើងអត់មានទេបើវាអត់មានទេដូចសំភារៈនៅក្នុងប្រាសាទអញ្ចឹងអត់បានតើបើឲ្យមានប្រាសាទទេបើឲ្យមានទ្រព្យទេបានអីធ្វើប្រាសាទវាតេតោបច្ច័យ4លោកគ្រូ90ម៉ឺនដុល្លារនឹងគ្រាន់តែសេលេខវាមានច្រើនជាង90ម៉ឺនដែលមកធ្វើនេះអញ្ចឹងវាតេតោជាមួយរបស់ទាំងអស់នោះផងមិនមែនថាអត់មានតេតោសោះទេអញ្ចឹងអង្គកន្លែងនេះអាត្មាទៅបែងចែកផងដល់ពេលញ៉េដែលថាបែងចែកជា2ហ្នឹងគឺត្រូវតែបើពោលពីបរមត្ថវិញហើយយើងគិតអត់ជុលមែនគ្រូពីព្រោះវាមិនមែនជាវិស័យរបស់យើងវិញត្រូវតែថាអត់មានអីទាំងអស់ទេសុខដែរដោយព្រះរហន្តលោកនៅកណ្ដាលព្រៃអញ្ចឹងក្នុងលោកសមាទានទុដងប្រថាសម័យខ្លះសើមទាំងជីវរសើមទាំងស្បង់សើមទាំងសង្កដីលោកក្រៅស្រុកឈើទៅលោកសង្ឃអត់មានស្លៀកពាក់អីទាំងអស់តែលោកមានសេរីសុខអានឹងយើងគិតឃើញទេអានឹងសូមអរគុណមកខាងនេះហើយសូមលោកគ្រូអនុគ្រូខ្លែងតិចគ្រាន់តែជម្រាបជូនញោមតាឡំធានណាពាក្យកំណាបលោកគ្រូសរសេរគ្រប់ពាក្យសូមកុំអោយថែមសូមកុំអោយថែមមួយម៉ាត់អីចឹងណាដូចថាបូជានៅព្រះមហាគុណកតចឹងគឺអត់មានប្រសាទចឹងកុំថែមប្រសាទហើយពាក្យខ្លះច្រើនដែរអត់ថារូបចិត្តតែភ្លេចចឹងកុំថែមពាក្យនឹងទី1ហើយអនុគ្រូលោកគ្រូបញ្យលខ្លីព្រោះបងហាប់នៅនេះដែរដូចតាមដែលលោកគ្រូមានប្រសាសន៍ខាងដើមបញ្យលសំនួរបងហាប់ចឹងមិនថាបងហាប់នឹងសួរតែមកសង្កាត់ទេដល់ពេលគេឆ្លើយមកសង្កាត់ហើយទៅសួរថែមមកសង្កាត់ទៀតអញ្ចឹងយកសំនួរ4 5សង្កាត់ជាមកធ្វើតែមួយទេអញ្ចឹងសំនួរហ្នឹងគឺអត់ចេះចប់ទេសំនួរហ្នឹងបញ្យលប៉ុណ្ណាក៏អត់ចប់ទេធម្មាចារ្យប្រហែលអ្នកចូលរួមក៏អត់ចប់សំនួរមួយនឹងដែរម្ងពីមកសង្កាត់ហ្នឹងលោកគ្រូបញ្យលហើយការពិតគួរតែកាន់យកបានដែរអញ្ចឹងណាចាអាចថាសូមលោកគ្រូអនុគ្រោះជួយបញ្យលកន្លែងថាឥឡូវនេះយើងកុំគិតថាយើងនឹងសន្សំបារមីដល់អត់លោកគ្រូគឺយើងកុំគិតគឺថាធ្វើបុណ្យដើម្បីរួចផុតចាកទុក្ខតែប៉ុណ្្នឹងទៅយ៉ាងម៉េចដែរគ្រូប៉ុណ្្នឹងហ្នឹងអញ្ចឹងគឺតកតងនឹងរឿងខាងដើមដែលគុណចាស់ចូលមកដើម្បីបញ្ជាក់អំពីរឿងបរិយាកាសនៃជីវិតរស់នៅហ្នឹងឯងគឺយើងនិយាយក្នុងការដែលសិក្សាពធัวមានទីក្តីសុខក្នុងពធัวអីហ្នឹងក៏យើងនិយាយពីអារម្មណ៍ដែលនាំឲ្យមានសេចក្តីសុខប៉ុន្តែក៏យើងមិនភ្លេចឧបការៈរបស់បុណ្យដែលនាំឲ្យយើងកើតមកជាមនុស្សហើយយើងអាចមានផ្ទះសម្បែងរស់នៅមានអាហារបរិភោគអីហ្នឹងក៏សិតតែជាឧបការៈអំពីបុណ្យហ្នឹងហើយបើយើងខ្វះឧបការៈហ្នឹងក៏យើងមិនអាចថាមកមានសេចក្តីសុខក្នុងការស្ដាប់ពធัวបានដែរនឹងឯងនឹងគឺក្រាន់តែគុណចាស់នៅបញ្ចូលបន្ថែមអំពីរឿងឧបការៈរបស់បុណ្យអញ្ចឹងឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាកុំឲ្យខ្លាចបុណ្យហ្នឹងព្រោះបុណ្យហ្នឹងជាឧបការៈអញ្ចឹងវាក្រាន់តែថានៅលើយើងបានមរតកអំពីបុណ្យហ្នឹងមកយើងដូចថាបើថាជាកូនមានដូចថាចរិយាមេរយាទអីក្នុងការដែលត្រូវប្រើប្រាស់មរតកពីម៉ែពីឪហ្នឹងឲ្យបានល្អដែរឬទេហ្នឹងឯង
Yang nào mình cả để dân ban từ tu một đoạn bị bòn máu nâng từ o côn đỏ bòn ấy cơ dân prapra ở ban chỉ bị giáo ở miền thì cái đây sắp thì thầm bạt bòn nâng để cho miền chỉ vật địa tuồng chỉ vật thì bản dân ai đạp thua sập xa và thua prani bạt và thua nâng nâng anh chia phải chạy buôn đại bảo ông truồng ạ nhát sống bay tại ba bị chết chẳng cái gì cứ dân cứ trời tiệt tuôn nâng bị giáo bắt chở bòn nâng ai chẳng nâng anh em ai tha dân bọc bòn bị giáo bắt chở bòn nâng tờ bàn thế vì pro ấy vì pro dân về trời tiệt tuôn nâng cà ruột nơi nâng anh chẳng cà ruột nơi rót ngay nâng à bờ bây giờ kết mơ tới và đôi chia rệt và rong bồ thị sát để bàn sôm mục tụ lẹ cả nà mau anh chàng anh nghe chập đam đồng bốn nung ruột ấy gọt miên ruột ấy gọt miên nung trâu cá sôm bao men tề nữa đấy anh chàng vậy thì giờ nghe để đôi thà việc cướp cướp nè nà để tạm thua để sơn đau khoang nè vận tải sơn đau nông chết giờ ngay cả rồi bỏ để trâu prau nó sôm bao mục anh nà nương anh tăng pi chỉ cầm bay tăng pi chăn tăng pi say từng ao nâng bờ ao tê dân ruộng nơi giờ mày tập bàn anh bàn dân được khơi treo vào ông Polisat để ao miền ấy so hỏi chập đam trâu cá ruộng nơi chỉ nè rụp ruộng tê nâng cứ trâu cá miền tê nữa nè nâng ảnh khoa là hột dân bàn thà để dân gặp ngày nó vừa miền sập bàm nó hết để miền ao cá đầm bay thà dân đại cả đọt chẳng hạn thu bà nâng hay miền ở cả đập thua riêng thua xem mà tiền sa bà nâng chẳng có dân trời nức hơi như ông bà ra côn bỏ bòn trong ao nâng an chẳng hay bòn đại dân ban vùng pin chẳng phải mang tiền sa phê về đây ấy chẳng ao nấy cứ xem rap tha chi ông bà co chỉ riêng chìm lon nòng cả đại dân trời pưng bòn nâng an để và Phật tử ông có truồng sầm tai to vì bỏ nhà ni bà lô ca sáng và tết thá hòn tại bà này năng ảnh rồi chỉ mùi năng tê và đá và cả chân ánh tại bà ông truồng triệt tê và đá nâng cứ và cảm rương nồng phục chẳng bà ông mình sầm tai cái lại nâng ấy bà ông sầm tai vì lô ca mị sáng bà chỉ hết sanh để bề khảo trở về vận tải đo tới chỉ mùi năng bột bò sạp tu tư để mình bàn và cầm đôi chia tê và đà nâng của ông xâm thanh bò nhà nị bạ rồi lô ca xâm măng và tật tha hôn đẹp bà nị năng nâng hành nơi khăn ông xa kia tử vẹn bệnh đọng phê vùng buôn nâng miền bộ trị ca xâm thanh bòn chia tì pưng rồi bò sạp tương lái khăn ông bạ rồi lô nâng về đối dương pưng sạp ngay đi chân à nâng hành bạ rồi lô và bạ rồi lô ấy bà nè chịa xa đánh bà chờ bòn nâng à bởi dân mình xa đánh bòn thế thư mấy cả nói chuyện mình nô thì mấy bạn ruột nó đã sắp ngay hay là bê khơi như rụp nít phò bọn ấy nâng á nó lưu lưu xùm lên sẽ đập và thua nó phò bọn ấy nâng á nâng ảnh hay nâng chi phép ca ruột nó ấy sắp cực tầng ọt nâng tiệt nâng ảnh để ca đăng ô bà ca rạc côn là bọn ấy chặt chi mùng cua mũi không mùng cua xàm sập phùm bấy đọ mùi nâng chánh là sao là xàm phùm bấy lấy nó chẳng cứ trời đăng ô bà ca rạc côn là bọn nâng hay rồi dân đăng hay thà bọn đại bộ phật tử khăn ông sau mai ca dân ba triệu bọn nâng cứ miền ca áp vì vật bị lâu cái dễ từ đó lâu cất từ ra đại bảo âm truồng sầm tai bọn chỉ ti bừng nâng cứ từ đó lâu cất từ ra thì chẳng đầm bay ở dân mình chạm bạch bừng bọn mình chạm bạch từ ca ấy khăn ông phục nâng từ tiết từ đó là oh ạt từ phèp nâng cứ bền tiền đó bình thì biến cái chụp bằng bằng này bằng tay bằng tâm đó thế cái trời bằng bằng năng ạ đang chỉ ốp bà co bà bà đang chỉ ốp bà nì xài đầm bây xâm rách lô cột tờ rạ năng ảnh và đôi chỉ tha có bôn chăng dân trời bằng tờ đó trời nế rúi bàn chào bồn năng chẳng cứ ốp bà co thầm rạp sang có bôn đại chỉ lô cột tờ rạ năng về trời ở xài lô kì dạ năng ảnh đang cổ xoal vì bá rồi bọn năng đang tu bọn để chế ô bạc này xài màu nâng
ត្រូវអាស្រ័យផលរបស់បុណ្យផងត្រូវអាស្រ័យទូបុណ្យដែលជាឧបនិស្ស័យក្នុងចិត្តសន្តាននឹងដើម្បីសម្រេចលោកុត្តរធម៌នឹងបើពោលទៅដោយបរមត្ថដែលជាបច្ច័យសុទ្ធនឹងគឺនៅក្នុងលោកយៈកុសលនឹងឯងដែលញ៉ាំងលោកុត្តរៈឲ្យកើតឡើងនឹងព្រោះវាអត់មានអត្តាអ្នកធ្វើលោកុត្តរៈនឹងទេគ្រាន់តែពោលថាបុគ្គលមានប្រកដីចម្រើនសតិប្បដ្ឋាននឹងឯងនឹងគឺបុគ្គលដែលជាបញ្ញត្តិនឹងប៉ុន្តែដោយបរមត្ថវាអត់មានអត្តាទេវាមានតែកុសលជាបច្ច័យនៃកុសលគឺថាសតិប្បដ្ឋាននេះឯងដែលជាលោកយៈញ៉ាំងសតិប្បដ្ឋានជាលោកុត្តរៈដែលជាសមាទិដ្ឋិសមាសង្កបៈទៅគ្រប់អង្គទាំង8ទៅនឹងឯងនឹងជារឿងដែលយើងត្រូវយល់អំពីប្រយោជន៍បច្ចុប្បន្នដូចជាកម្មចដាលទី1ឡើងមកកម្មចដាលទី2កម្មចដាលទី2គឺផលរបស់បុណ្យក្នុងសុគតិភពនឹងដែលព្រះអង្គសម្ដែងសម្បរាយិកដ្ឋៈនឹងកម្មចដាលទី2កម្មចដាលទី3គឺបរមត្ថប្រយោជន៍គឺញាណដែលដឹងអរិយសច្ចធម៌នឹងឯងអញ្ចឹងចំពោះបុណ្យដែលព្រះពុទ្ធអង្គទ្រង់សម្ដែងនឹងគឺដើម្បីឲ្យយើងអាស្រ័យបុណ្យនឹងឯងដើម្បីបានជាឧបការៈក្នុងការអប់រំចម្រើននៅក្នុងលោកុត្តរៈនឹងឲ្យរួចផុតអំពីការខ្វាយខ្វល់រវល់ពីព្រោះយើងនៅក្នុងភពនេះវាមិនមែនមានតែផលបុណ្យទេវាមានផលបាបផងនឹងឯងវាមិនមែនមានតែសុគតិណាវាមានទុគតិផងអញ្ចឹងគឺដើម្បីឲ្យរួចផុតអំពីអាការខ្វាយខ្វល់រវល់ទៀមទារោសុខយ៉ាងនេះយ៉ាងនេះយ៉ាងនេះពីព្រោះតែយើងเตรียมទីរស់សុខហ្នឹងមកពីមានទុកតើបើអត់ទុកយើងរស់សុខទៅអីអាហ្នឹងយើងត្រូវយល់ហ្នឹងហើយដល់ទៅព្រះនិព្វានគឺអត់ចាំបាច់រស់សុខអីទៀតទេគឺថាអត់មានទុកតែម្ដងព្រះនិព្វានហ្នឹងគឺអស់បញ្ហាសពគ្រប់ទាំងអស់ទៅតែម្ដងដូច្នេះនៅក្នុងការដែលយើងត្រូវឲ្យសម្រេចបាននៅព្រះនិព្វានដែលជាទីពឹងហ្នឹងវាត្រង់យើងកំណត់ឧបាទានខណ្ឌបច្ចុប្បន្ននេះឯងគឺត្រូវកំណត់ឲ្យឃើញមិនមែនជាអត្តាទូខ្លួនយើងឲ្យនៅតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងតែអញ្ចឹងគឺវាអត់ចាំបាច់យើងប្រាថ្នាឲ្យសេចក្តីទុក្ខនឹងទៅជាសពអីទៅទេគឺមានតែការលែងចោលទៅតែប៉ុណ្្នឹងទេគឺការមិនចាប់មិនប្រកាន់ទុក្ខនឹងថាឲ្យសេចក្តីទុក្ខនឹងទៅបានសេចក្តីសុខយ៉ាងម៉េចយ៉ាងម៉េចអត់ទេមានតែការកំណត់ដឹងទុក្ខនឹងដោយអ្នកអត្តាមិនមែនជាទូខ្លួនទៅប៉ុណ្្នឹងសុខវេទនាក្តីទុក្ខវេទនាក្តីការចាំក្តីឬក៏សភាវៈរតីក្តីឲ្យឃើញជាបរមត្ថធម៌នឹងឡើងហើយបានចូលមកបញ្ហាគុណចាស់សួរពីអីមិញមិនគិតពីបារមីទេអត់ណាហ្នឹងគឺបានដេកថាពាក្យបារមីហ្នឹងវាមានការពន្យល់ច្រើនទៅណាតកតួងទៅនឹងបារមីនៃព្រះបរមពុរិស័ទតកតួងទៅនឹងបារមីរបស់ព្រះវិជ័យកពុទ្ធតកតួងទៅនឹងបារមីដែលអង្គពុទ្ធអង្គជាកអីអីមកហោហែរហូតទៅដល់តែថាទួកុសលធួដែលសម្រាប់ជំរះសន្តានរបស់សត្វនឹងឯងឲ្យបរិសុទ្ធប្រព្រឹត្តទៅដើម្បីព្រះនិព្វាននឹងឯងអានឹងក៏នៅក្នុងអត្ថកថាចរិយាបីដកនឹងឯងដែលលោកបញ្យលនឹងព្រោះតែអានឹងវាគ្រាន់តែឈ្មោះទេគ្រាន់តែឈ្មោះដែលយើងត្រូវពោលត្រូវថាអញ្ចឹងទៅមានអីទេតែក៏មិនចាំបាច់យកមកជាប្រធានដើម្បីយើងប្រកែកយើងជជែកអីទៅទេពីព្រោះវានៅក្នុងសេចក្តីដែលថាការដែលយើងប្រតិបត្តិប្រព្រឹត្តទៅដើម្បីវិវត្តដាក់ហ្នឹងតែប៉ុណ្្នឹងឯងចឹងហើយបរមត្ថធម៌ហ្នឹងដែលប្រព្រឹត្តទៅដើម្បីវិវត្តដាក់ដើម្បីព្រះនិព្វានហ្នឹងដែលមានបញ្ញុលដោយសេចក្តីពាក្យថាបារមីហ្នឹងអាហ្នឹងឯងប៉ុន្តែបើយើងមិនប្រើពាក្យហ្នឹងទេមានស្អីគឺដំណើរយើងពោលនៅក្នុងសតិប្បដ្ឋានចឹងទៅក្នុងការអប់រំចម្រើននៅអរិយមគ្គប្រកបព្រះអង្គ8ប្រការចឹងទៅហ្នឹងឯងវាមិនមែនជារឿងបារមីដែលត្រូវកំណត់ពេលវេលាដូចជាអក្សាវៈអក្សាវិការពុទ្ធមេត្តាពុទ្ធបិតាអីទេនេះគឺសំដៅទៅលើកុសលធម៌ដែលជាកុសលធម៌មានប្រសិទ្ធភាពណាកុសលធម៌អស្ចារ្យណាជាកុសលធម៌ដើម្បីជំរះសន្តាននឹងឲ្យបរិសុទ្ធនឹងដើម្បីឲ្យបានរួចផុតចាកទុក្ខនឹងអានឹងបញ្យលនៅក្នុងពាក្យបារមីនោះវាមានការបញ្យលច្រើននៅក្នុងចរិយាបីដកអត្ថកថានឹងអានឹងគ្រាន់តែប៉ុណ្្នឹងទេអញ្ចឹងគឺ
đôi con cha lợt là nó cứ xòm rung ấy mình chậm bạch prapê nó có bàn đá ơi tệ dân miền chất bằng ao tới đầm bay rui thọt chạ tục nấng từ bên này trăng ca đây cũng nọt đăng niềm mà ru cả rui thọt chạ tục nấng dân trời đăng tha mình chậm bạch cái đây tục pê na thế tục bạch chập bòn nấng á nương anh ca đây mình chập mình vật cam tục nương anh nương ấy để rui thọt chạ tục nương trăng ca đây mình chập mình vật cam nương chẳng à cái đây tục để nơi miệt nấng về đôi thà cẩn hà về chắc dân dân bật đặt lên như dân tới vì mình chụp ngọn liền mê rồi ngày về trở về mà tam cũng lăng về dân tới ban bị chụp dân làm mấy cái ta chuyện sang kha rồi thua vọt đạn nâng vì mình cũng lăng run màu dân che được một phần tới đôi nơi khi nông prisma samput nông priarahon ấy đây sầm rai priarahat thời nâng đôi chi bật công tạ hay chẳng văn thái nơi miền chỉ vật và vật tới tận tuôn khnien nâng chục ngọ chẳng tới cứ chỗ tệ chật và lại đi tiền nâng chẳng tới nâng cứ chỉ ở tề ho giang nam ấy ca để dân ở vùng chỉ bán đi pasana đấy ca để rui thoát chạ tục nâng mình cứ pe pachabon nâng ấy đời ca mình chập mình vật cam nơi đây tục nâng chẳng gì đây tục nâng đây về vật tới to từ tiệt giờ mấy nó về ở miền từ thệ tam từ thẳng dương nâng luôn dương từ ca tiệt dược nâng từ cả ruộng bài bài phum ấy về ăn miên từ thệ tam từ vật cam chẳng nghe sùng bấy dân thì dễ bàn đôi thà nơi miền ăn từ phep to từ tiệt về sau ta ban nơi miền ăn từ phep cũng về chiết ấy từ tiệt dân dễ bàn nâng ảnh phân thế nè sùng khánh ăn miên từ thệ tam từ trăng để thà vậy để cao tiệt nó cứ luôn dân về ăn miên về biết đôi thà dân dân vô pui ấy ta đam vô đôn ta đam dần dân về ăn miên cứ thà đam đốn đau dân về về ăn miên à tịch thế à thì cái đây vật cam tư thà đau dân á na đam phái đau dân về ăn đấy về ăn miên là đam phái đau phái đời sự tham vật bố đau phục bồ ấy chẳng á na nâng giang nam ấy nè riêng quạt đã nè cào na bởi dân lê ạt ta nội tịch thế hơi nâng á về ăn miên à chiết mũi đây dầm qua khơi thà miên khôn dân tự cào tới về ăn miên này vận tải bờ đệ sinh thi cào miên về chỉ riêng là bỏ quạt đã về miên là lời dân nè thơ tiền về ăn miên để trời nâng từ khoa ấy đây nâng thà vậy để về một bữa tới nâng trăng để về miền dân nè riệp chom miền dân nè thơ hay dân từ khoai khoa đòi nay nay à hà thà phi này về xã nè à ca bậc căn đòi tịch hệ thà chỉ luôn dân nè về ở miền à nâng ảnh với anh để chia sầm bát cứ bản nhà để bột bò sạt dân khơi thà vì miền tầm lấy chieng ấy được ông miền cái đó này bà hai dân miền đấy sầm bát đặt cha có đó sầm bát tê và đi cái đó mình sáng mai nó bản nhà thế thì pro à ca để ban ấy nó về nơi không à thì đây qua đòi sự cai vậy tịch hệ miền dân chưa mình cha nè miền nói về miền à bản nhà ca tốt chừng yên chừng ở khoai khoá đây xa sầm qua thà dân miền này ảnh tôi chỉ sầm bát bên nát coi chui cầm ơi khoai khoá cầm ơi ca tục ở bán này ơi đây sầm qua thà miền dân hời bên té về chỉ kêu chụp chụp bẹ về tiệt sạt lô để hai thà lô ca mị sang nữa về miền ca bản năng về trên khnề bìa tem khnề chẳng đối với sầm bài nâng anh và sao anh còn bài ấy chẳng tới về ở bán cầm nắp đăng tí à sẽ đây tục sẽ đây chừng ít chừng ở đại ca bao pi ca sầm qua thà nè à sầm qua thà miền luôn đó nghe cứ chia sẻ đây tục chừng ít chừng ở cứ ắt đăng nghe toàn tại ở rum sẽ đẹp thà nó bàn khơi thà miền sẽ đây sọc chiêng ca để ban sầm bát đặt chạ nó cứ trăng đá mình miền sẽ đây sầm qua thà miền dương chỉ nè bàn ấy được cái nòng phục toàn để chừng ran tại thà bàn mà khơi miền sẽ đây sọc pi xe không ca để thả miền ấy bàn ấy nâng ở miền ca chậm ran tại bát thán về sầm qua thả ru ở tại miền ru ở tại bàn tới và năng về trên tới sự đây sóc người trong miền bàn nâng ảnh hay sự đây tục để cả miền về đôi thầm từ mình đăng thật từ đó sai giờ mới chết đôi giờ thật từ cha từ sư từ sập ấy nó to cho ở đằng nghề tận tại thả ở quay để ai ru bán ru ở sầm bay ru ở đi sai sao nơi không phục nâng chẳng tới đó là sự đầy tục để về trời cao miền nâng tục lời cai chiết chỉ đi
tục của vệ tình yêu cái đấy rứa có tục tô mà nó lời chết cái đấy việc to cho nó đăng trời đọc ra giờ mình chẳng thế miền tệ bọn sản buông xuống ấy tờ tam nâng tới tam lạc thị tam sát sản ấy tiết tệ tại đó bút bò sát ọp rung dùm ràng tệ bà thán bàn khơi miền sẽ cái đấy sốc mà phân ai tiết để mình ai cứt khơi bán cái bút sát sản thì cái đấy sốc mà phân ai tiết nó cứ bàn đây thà à ca đơ mình miền thì cái đây xong qua tha miền dương nơi khi nông lục nấy miền tại chạ khổ vì nhiên là thiết đăng rú ạt miền dương nơi khi nông lục thì chía miền là sao tại vì nhiên đăng sầm lễ ạt miền luôn dương nè miền ấy bàn ấy nơi khi nông phục như thế miền tại vì thầy chết đăng à rắm nè à trong ạt miền dương chỉ đẹp bàn nè anh ấy bây chia cái lái đi thì cái đây sập để mình chạm bạch khoai khoa nâng huông hay như vậy vậy từng ạ thì bà huông hay đâm bây dương chứ bà khơn chế bò ra mặt thô át miên dương cả hai nâng anh để khơn ca rồi luật tất thệ nâng anh chế tì bần ca để át miên khuôn nâng nông khúc nâng tam bất à ta về át sạp cả hai và nâng dây nâng cứ dây át tất thệ nâng át tất thệ át tâm là ha nâng anh bàn chế tì bần bàn chế sẽ đầy sốc bất và cọt mến mình chạm bạch tục khoa nâng khuôn anh để thả miên sầm bát tân na hay còn nơi thì miên chậm này như vậy đây tục nó về ắt chậm bát miên thì thế vì vừa về về ắt miên tịch thệ tâm ha thì đây tục khoai khoai chừng yên chừng ó có ắt miên đài anh ấy hành đài chía thì cái đây sóc đỏ thum tù lế để hai thà vị và lắng sóc hàng nâng hành thì số mạng nó mô tình đi.